ឃើញថាមួយរយៈក្រោយនេះគឺបាត់អត់មានរឿងយូរគួរសមដែរតែឥឡូវអត់អីណាគឺខ្ញុំមកវិញហើយអញ្ចឹងថ្ងៃនេះគឺខ្ញុំមានរឿង BL ជប៉ុនមួយដែរនោះគឺរឿង Senpai I'm in Love ដែលគេចង់និយាយអំពីគូស្នេហ៍មួយគូណាដែលរបៀបថាសិស្សប្អូនគេហ្នឹងគឺលួចស្រឡាញ់សិស្សច្បងខ្លួនឯងក៏ប៉ុន្តែពួកគេអត់ដឹងទេថាពួកគេទាំងសងខាងហ្នឹងគឺលួចស្រឡាញ់គ្នាទៅវិញទៅមកហ្មងតួអង្គបឋមរបស់យើងក៏មានឈ្មោះថាកានេដាយូគីដែលខ្ញុំនឹងហៅឈ្មោះគាត់ថាយូគីដែលគេបានលួចចូលចិត្តទៅកាន់សិស្សច្បងគេម្នាក់ហ្នឹងណានោះគឺជាទូថប់របស់យើងហ្នឹងឯងដែលគាត់មានឈ្មោះថាយ៉ាណាសេជូនហើយមានចង់សុំសានយូរទេចូលទៅដល់សាច់រឿងយើងតែម្ដងទៅបើក្បាលមកដំបូងក៏ឲ្យឃើញជាមួយនឹងកូនស្រីរបស់យើងហ្មងដែលគេគឺជាបុគ្គលិកថ្មីនៅក្នុងក្រុមហ៊ុន design អីអញ្ចឹងណានៅពេលដែលកូនស្រីយើងធ្វើការសរសរហ្នឹងណាយ៉ាណាសេក៏បានចូលមកនិយាយជាមួយនឹងកូនស្រីយើងថាអញ្ចឹងមើលទៅកាន់ម៉ូតូបើឯងដែលបាន design ហ្នឹងណាមើលទៅពិតជាលយខ្លាំងមែនតើទោះបីជាការ design បើឯងមើលទៅរៀងល្អមែនក៏ប៉ុន្តែនៅមានចំណុចខ្លះខាតមួយចំនួនទៀតដែលឯងត្រូវតែកែតែអត់អីណាបើសិនតែឯងអត់ប្រកាន់ទេចាំពឹងខ្ញុំក៏បានដែរកូនស្រីក៏អត់ប្រកែកបានត្រឹមតែងូក្បាលណាគេជាមនុស្ស introvert ថា introvert នៅក្នុងរឿងណាក្រែមស្រួលប្រកាច់ប្រកិនដូចឯងហ្នឹងក៏ថាបានដែរតែគេបានអង្គុយសម្លឹងទៅមើលការងារដែលយូគីកំពុងតែធ្វើហ្នឹងហើយតែសារដាច់ពីមាត់ហ្មងថាអូយពិតជាលយខ្លាំងមែនតើណែបុគ្គលិកថ្មីមកណាប៉ុន្តែធ្វើឲ្យចិត្តរបស់សិស្សច្បងហ្នឹងគឺវិជ្ជាការទៅប្រាបន្ទាប់មកយ៉ាណាសេក៏បាននិយាយទៅកាន់យូគីថាអញ្ចេះឯងមើលទៅដូចជារៀនឆាប់ចេះដល់ហើយណោះប្រហែលជាសិស្សបកែទៅដល់ណែមិនដែរពាក្យមួយមិនតាន់នេះស្វីតគ្នាបាត់ហើយណែស្វីតបានបានផងណាកូនស្រីធ្វើដាច់ចង្វាក់ប្រហើយបាននិយាយថាអញ្ចេះខ្ញុំអាចនឹងអស់កូនបងបើសិនជាបងយកដៃបបងចេញពីស្មារបស់ខ្ញុំណែចង់ប្រហើយនិយាយឲ្យភ្លាមចាអ្នករួមការងារនេះវិជ្ជាការងារមកមើលទាំងអស់គ្នាប្រហើយសំដីមួយមួយចាចាក់ដោតខ្លាំងមែនតើនិយាយម្ដងគឺចុកទៅចិត្តក្រោយយ៉ាងណាសេះរៀងអាម៉ាស់មុខដែរចាដកដៃចេញមកញញឹមខឹសខឹសរៀងខ្មាស់គេដែរហ្នឹងពេលហ្នឹងចូលមកដល់ថ្ងៃថ្មីថ្ងៃហ្នឹងគឺជាថ្ងៃប្រជុំអីអញ្ចឹងណាយ៉ាងណាសេះគឺស្អប់ការប្រជុំជាខ្លាំងហ្មងព្រោះសាគេគេធុញខ្លាំងមែនតើនិយាយមិនបានម៉ានផងណាមេរបស់គេក៏បានចូលមកថាចេះថាឥឡូវចាប់ផ្ដើមប្រជុំទាំងអស់គ្នាចូលមកដល់ហ្នឹងគឺប្រជុំយកប្រហើយនៅពេលដែលយូគីកំពុងតែធ្វើការងារសរសហ្នឹងណាស្រាប់តែមានតួអង្គថ្មីទៀតហ្នឹងក៏មកគាត់មានឈ្មោះថា IoT ដែលគេហ្នឹងគឺជាបុគ្គលិកចាស់អីអញ្ចឹងណាតែតែគេឃើញយូគីនៅជាមនុស្សស្ងៀមស្ងាត់ចឹងទៅក៏គេសម្រេចចិត្តថាចូលមកនិយាយលេងជាមួយនឹងយូគីចឹងទៅតែមានអីយូគីហ្នឹងគឺមិនសូវនិយាយរកគេតែធ្វើគេហ្នឹងនិយាយតែឯងតែឯងអញ្ចឹងណាពេលដែលគេនិយាយរកមក10ម៉ាត់ហ្នឹងតបទៅគេមួយម៉ាត់អីអញ្ចឹងណាមកដល់កន្លែងមកចំវិញដែលគូបញ្ជាក់ដែរថាក្រុមហ៊ុនរបស់គេហ្នឹងគឺកំពុងតែផលិតជាមួយនឹងខ្សែភាពយន្តដែលមានឈ្មោះថា Red Honey ក្នុងការសន្ទនាហ្នឹងគឺ PAQ គឺនិយាយច្រើនមែនតើហ្មងវាថាគេ confident ជាមួយនឹងរឿងហ្នឹងអញ្ចឹងណាលោកប្រធានក៏បានអះអាងយ៉ាងមុំមកថារឿងនៅពេលដែលយើងធៀបនឹងចេញហ្នឹងណានឹងល្បីជាមិនខានទេគេណាសេក៏សួរតើយើងមានថវិកាគ្រប់គ្រាន់អត់ក្នុងការផលិតខ្សែភាពយន្តហ្នឹងអញ្ចឹងណាលោកប្រធានក៏បានតបថាគឺចំពោះរឿងមួយហ្នឹងក៏ខ្ញុំរៀងគិតគិតដែរតែមិនភ័យទេគឺខ្ញុំនឹងស្វែងរកដៃគូសហការមកសហការជាមួយនឹងក្រុមហ៊ុនយើងឲ្យបានពេលអាជីកវៈក៏បានលូកមកក្នុងរឿងហ្នឹងដែរថាទុកចិត្តលើលោកប្រធានយើងទៅលោកប្រធានក៏បាននិយាយថារឿងទាំងអស់ហ្នឹងណាគួរតែអរគុណទៅកាន់យ៉ាណាសេកូនប្រុសក៏ធ្វើមករៀងភ្ញាក់ផ្អើលដែរអញ្ចឹងណាហើយគាត់ក៏ស្នាយឌីថាចំពោះរឿង Red Honey ហ្នឹងណាគាត់ទុកចិត្តទៅលើយ៉ាណាសេឲ្យគ្រប់គ្រងហើយណាមិនត្រឹមតែនិយាយទេក៏បានសួរក្រុមការងារទាំងអស់ថាចេះថាមានអ្នកគេចំតោហត់ម្នាក់នេះគឺអត់ចំតោទេមានតែផ្ទះដៃថែពេលប្រជុំហើយយ៉ាណាសេក៏បានដើរទៅទិញកាហ្វេអីអញ្ចឹងណាហើយបានឃើញជាមួយនឹងផ្លាកមួយដែលគេបិទថាអញ្ចេះយើងគួរតែទិញជាមួយនឹងកាហ្វេទៅឲ្យអ្នកដែលគេប្រឹងធ្វើការអញ្ចឹងទៅឃើញចឹងភ្លាមគឺគេនឹកទៅដល់យូគីរបស់យើងហ្មងដែលពេលដែលធ្វើការហ្នឹងគឺអត់មានប្លង់ផ្លាស់ក្នុងខ្លួនទេក៏គេសម្រេចចិត្តថាទិញជាមួយនឹងកាហ្វេហ្នឹងយកទៅឲ្យយូគីយើងផងអីអញ្ចឹងទៅដល់តុកូនស្រីភ្លាមក៏បានសួរទៅកាន់យូគីថាអញ្ចេះតែឯងចូលចិត្តផឹកកាហ្វេអត់តែបើសូវចូលចិត្តវិញទេគឺខ្ញុំមានទាំងរស់គោមានទាំងស្ករនិយាយទៅគឺ take care អូនសាហាវដែរឃើញមនុស្សណា take care គេដល់ថ្នាក់ហ្នឹងអត់មនុស្សតែចូលមកថ្ងៃទី1ណា take care គេប៉ុណ្្នឹងហើយមុំលើក្រោយទៀតទៅលើណាទៀតទៅលើបន្ទប់ដឹងប៉ុន្តែនៅពេលដែលកូនស្រីតបមកវិញមកគឺចុកមែនតែនហ្មងថាអត់អីណាគឺខ្ញុំអត់ញ៉ាំទេហើយក៏ភ្លេចខ្លួនតឡើងសលេងនិយាយទៅកាន់គេទៀតកូនប្រុសក៏រៀងគៀងដែរណានៅពេលដែលគេថាឲ្យអញ្ចឹងកូនស្រីឃើញអញ្ចឹងហើយមានចការៀងស្ម័គ្រចិត្តដែរព្រោះសារគេខំយកមកឲ្យច្រំស្អីអីគេប៉ុន្តែនៅពេលហ្នឹងណាពេលអាខៀវក៏បានដើរមកយកជាមួយនឹងកាហ្វេហ្នឹងហើយក៏បាននិយាយថាអញ្ចេះយូគីពិតជាអត់ចង់ផឹកជាមួយនឹងកាហ្វេហ្នឹងមែនហ៎អញ្ចឹងគេសុំឯណាណែអើយមិនចង់ផឹកទេមកពីអៀននៅពេលដែលកំពុងតែធ្វើការហ្នឹងហើយយ៉ាណាសេលួចមើលកូនស្រីយើងដែរហើយកូនស្រីមានតែអន់ឲ្យលួចមើលគេដែរវិញអញ្ចឹងណាយ៉ាណាសេគេបានគិតនៅក្នុងចិត្តគេថាអញ្ចឹងខ្ញុំពិតតែចង់និយាយជាមួយនឹងយូគីខ្លាំងមែនតើប៉ុន្តែដឹងថាគេចង់និយាយមួយខ្ញុំវិញអត់ទេនេះណាពេលនោះយូគីក៏បានពឹងគេល្មមថាបងអាចជួយមកមើលជាមួយនឹងការ design របស់ខ្ញុំតិចបានអត់កូនប្រុសយើងលឺចឹងភ្លាមងាកមកដល់ភ្លាមភ្លាមមកថាបាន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 គេកំពុងតែរងចាំពាក្យនឹងយូរដែរអញ្ចឹងណាហើយគេក៏បានមកជួយមើលចឹងទៅហើយក៏បានតែសាមដេចពីមាត់ថាស្អាតស្អាតក៏ប៉ុន្តែកន្លែងចំពោះកន្លែងនេះគឺរៀងខ្វះខាតតិចតួចហើយគេក៏បានមើលទៅកាន់កូនស្រីយើងទៅឃើញថាកូនស្រីយើងរៀងតាំងតឹងចឹងណាក៏ងើបទៅធ្វើឲ្យគេភ្លាមភ្លាមតាមតែគេមិនបានសុំនោះទៅតែកូនស្រីយើងមានចការស្លន់ដែរអញ្ចឹងណាព្រោះគេមិនបានពឹងផងដើមមកដល់ចាប់ដៃគេយកប្រហើយហួសចិត្តដែរអ្នកគ្រីមសម្រាប់ទៅមុខទេទេស្វីតស្វីតមើលអញយបោកខ្វាងងាប់លើជួយធ្វើគេមធ្យមណាងុំលួចមើលកូនស្រីខ្ញុំទៀតខ្ញុំនិយាយមែនហ្មងកូនប្រុសខ្ញុំឲ្យលេខ10នៅពេលដែលធ្វើការងារចប់ម្នាក់ម្នាក់ក៏សុំទៅផ្ទះអញ្ចឹងណាក្នុងនោះក៏មានយូគីយើងម្នាក់ដែរនៅពេលដែលគេកំពុងតែដើរតាមផ្លូវហ្នឹងណាខ្លួនកូនស្រីគឺមានចការភ័យស្លន់ខ្លាំងមែនតើព្រោះសាររឿងក៏គេជួបហ្នឹងគឺផ្ទួន ខ្លួនគ្នាខ្លាំងហ្មងតែគេបានសម័យទៅឃើញរូបភាពថាកូនប្រុសបានចាប់ស្មាគេអីអញ្ចឹងណាអើយអញបន្ទាប់មកគេក៏បានលូកចូលកប៉ៅហើយយកជាមួយនឹងស្ករជាមួយនឹងដោះគោហ៎អ្នកគ្នាវិញចាំកន្លែងហ្នឹងបានហើយពេលដែលគេធៀបមិនចេញមកផ្ទះហ្នឹងក៏គេបានយកជាមួយនឹងពីរហ្នឹងមកដែរប៉ុន្តែក៏គេរៀងលាក់លាក់ដែរអញ្ចឹងណាកុំឲ្យកូនប្រុសយើងឃើញជាបដិសេធគេនៅមុខតែក្រោយក្នុងយកមកគេមកសោះហ្នឹងណាកូនស្រីអស់ពីអារឿងពីរហ្នឹងហើយឥឡូវចូលមកដល់អារឿងដែលគេបានចាប់ដៃនឹងទៀតលើកដៃខ្លួនឯងមើលថាសឹងមិនជឿថាខ្ញុំបានកាន់ដៃព្រះរបស់ខ្ញុំណែអត់និយាយលេងសើចទេណាកូនស្រីបើយើងចាត់ទុកត្រូវកូនប្រុសរបស់យើងហ្នឹងគឺជាព្រះរបស់គេហ្មងខ្ញុំនិយាយមែនអញ្ចឹងមកខ្ញុំងុំស្មើស្មៃថាខ្លួនឯងបានរមមួយគេទៀតកំប៉ិនពេកទេក្បាលយះបន្ទាប់មកគេក៏បានដើរមកផ្ទះគេវិញអីចឹងទៅអ្វីដែលសំខាន់ហ្នឹងណាគេលាងដៃតែម្ខាងឯណាម្ខាងគឺគេនឹកថាចេះបងរបស់គេនេះគឺបានចាប់ដៃចឹងទៅគឺអត់ហ៊ានលាងដៃទេខ្ញុំនិយាយមែនហ្មងកំប៉ិនម្ល៉េះអូខ្ញុំហួចចិត្តខ្លាំងណាស់សំខាន់ធ្វើអាសនៈទៀតខ្ញុំនិយាយមែនតម្កល់គេធ្វើជាព្រះពិតប្រាកដហ្មងអានេះមិនហៅថាធ្វើនិយាយទៅគឺថាតាមទូលគេខ្លាំងមែនតើហ្មងណាគេនិយាយទូរស័ព្ទមួយម្ដាយគេបដើហ្នឹងណាគេយកអារបស់ដែលបងរបស់គេឲ្យថ្ងៃមិញហ្នឹងណាគេយកមកដាក់នៅលើហ្នឹងទៀតខ្ញុំនិយាយមែនហ្មងខ្ញុំហួសចិត្តហើយក៏គេបាននៅទៅសេនៅលើឡង់និយាយគេថាអញ្ចេះថ្ងៃទី8គឺជាថ្ងៃដែលខ្ញុំបានចាប់ដៃជាមួយនឹងគាត់ខ្ញុំនិយាយមែនខ្ញុំអើយណែគេបានទៅសេតាំងពីថ្ងៃទី4រហូតដល់ថ្ងៃទី8ហ្នឹងណាអញ្ចឹងទៅប្រហែលជាគេចូលធ្វើការបានប្រហែល2 4 5ថ្ងៃហ្នឹងឯងមិនហ្មងណារាប់ដល់ពេលកំពុងសម្រាយចឹងប្រហើយអត់ចិត្តរាប់មុនទេយីមែនបន្ទាប់ពីទៅសេឲ្យជំងឺឈួតជ្រូកបានចូលក្នុងខ្លួនទៅនឹងមានលមូកពេញពុកចាលទៅសារគេបានកាត់ដៃជាមួយនឹងព្រះរបស់គេព្រឹកមិញហ៎មីអូនតែមកដល់ថ្ងៃស្អែកបន្ទាប់យ៉ាណាសេត្រូវបានលោកប្រធានយកមកនិយាយជាមួយអីចឹងណាតែគាត់គ្រាន់តែចង់មកប្រាប់ថាចំពោះកម្រង Red Honey ហ្នឹងណាគឺគាត់នឹងដាក់ឲ្យតួ IG កវៈហ្នឹងក្នុងការទទួលបន្ទុកចំនួនយកគេនិយាយបានដល់ប៉ុណ្្នឹងណាព្រោះសាក់កន្លែងនេះគឺខ្ញុំខុសចិត្ត10ដងអញ្ចឹងខ្ញុំខ្ជិលខ្វល់ដាក់យកហ្មងហើយណាមួយដោយសារតែគាត់ហ្នឹងគឺបារម្ភអំពីកម្រងមួយហ្នឹងក៏សម្រេចថាគាត់ដកជាមួយនឹង Yuki ហ្នឹងចេញហ្មងទៅយ៉ាណាសេក៏នៅអត់ស្ងៀមដែរក៏បាននិយាយថាតើលោកប្រធានអាចຕົកពេលឲ្យខ្ញុំមួយរយៈទៀតបានអត់ខ្ញុំសង្ឃឹមថាកម្រងមួយនេះនឹងចេញមកគឺល្អខ្លាំងហ្មងគាត់មកដល់តុកដែលយ៉ាណាសេកំពុងធ្វើការវិញណាគឺគេធ្វើការបដាគឺគេងាកមកមើលតុកប្អូនគេបដាទៅគឺរៀងអត់ស្ណោះស្ណោកដែរអញ្ចឹងទៅរឿងក៏គេបានកាន់មកដល់កន្លែងដែលគេជប់លៀងនៅក្នុងកន្លែងផឹកស៊ីនេះណាលោកប្រធានគឺគេនិយាយពីការលើកខ្លួនឯងខ្លាំងមែនតើហ្មងឬថាគេលើកដំណើរខ្លួនឯងដែរចឹងថាគេនៅក្នុងក្រុមហ៊ុននឹងគេធ្វើល្អចេះល្អចោះអីចឹងណាដល់ពេលកូនចៅចង់មកឈៀលហ្នឹងគេក៏បន្តទៀតអញ្ចឹងណាមានអីហ្នឹងមានម្នាក់ក្នុងហ្នឹងថាចេះទៅតោះឈៀលទៅឈៀលអញ្ចឹងគឺគេអត់ខ្វល់ពីលោកប្រធានទេលោកប្រធានរៀងម៉ាស់មុខដែរចាក៏អង្គុយមកឈៀលមួយគេដែរទៅពេលដែលកំប៉ុងផឹកស៊ីហ្នឹងណាពេលអាជីចូលមកនិយាយជាមួយនឹងកូនស្រីនឹងរហូតប៉ុន្តែផ្នែកកូនស្រីយើងគឺបែរទៅទទួលប្រុសទេយីមែនហ្មងកូននេះហាច់គឺគ្រាន់តែមើលសុំតាគេហាច់ម៉េះម៉េះណានៅពេលហ្នឹងគឺពួកគេទាំងអស់គ្នាហ្នឹងគឺតម្រូវឲ្យធ្វើការណែនាំខ្លួនអីចឹងទៅឲ្យធ្វើនិយាយពីចំណុចអារម្មណ៍ថានៅពេលដែលចាប់ផ្ដើមបង្កើតជាមួយនឹងកម្រងដែលហាន់នេះហ្នឹងមកម្នាក់ម្នាក់មានអារម្មណ៍បែបម៉េចអីចឹងណាប៉ុន្តែកូនស្រីនិយាយមកគឺបែរមើលមកកូនប្រុសបណ្ដោយបន្ទាប់ពីបាយហើយក៏គេបាននិយាយថាអញ្ចេះតាមពិតទៅចំពោះក្រុមហ៊ុនមួយហ្នឹងក៏ខ្ញុំមិនសូវជឿដែរក៏ប៉ុន្តែនៅពេលដែលខ្ញុំបានឃើញចំនួនតួអង្គមួយដែលគាត់មានឈ្មោះថាយ៉ាណាសេសាន់គឺធ្វើឲ្យខ្ញុំហ្នឹងគឺផ្លាស់ប្ដូរកំណត់មួយហ្នឹងហ្មងខ្ញុំនិយាយមែនមកមីកូននេះហ៊ានខ្លាំងណាស់ថ្ងៃហ៊ានខ្លាំងហ្មងដោយសារតែគេនិយាយរៀងភ័យដែរចឹងទៅក៏សម្រេចថាអញ្ចេះឥឡូវគឺខ្ញុំឈប់និយាយខ្ញុំនឹងញ៉ាំនំមីនេះហ្មងហើយក៏ដាក់ចូលមាត់ភ្លឹកអញ្ចឹងទៅហើយពួកគេទាំងអស់ហ្នឹងក៏នាំគ្នាផឹកបន្តទៀតអីអញ្ចឹងណាណានិយាយលេងសើចអីពេលហ្នឹងកូនស្រីខ្ញុំខ្ជូតណាស់ឡើងកូនប្រុសមើលហើយញញឹមទៀតខ្ញុំនិយាយមែនបើខ្ញុំសម្រាប់នេះអៀនចង់ឈួតមើលម្ដងហើយតែនៅពេលមកសម្រាប់ហ្នឹងមើលម្ដងទៀតតែខ្ញុំនេះអៀនយកអៀនយកនៅពេលដែលផឹកហើយគឺម្នាក់ម្នាក់គឺតុនខ្លួនខ្លាំងមែនតើហ្មងជាពិសេស IG កវៈនឹងស្នាខ្លួនថាចាំគេជូន IG កវៈហ្នឹងទៅផ្ទះក៏បានហើយនៅក្នុងហាងឥឡូវហ្នឹងគឺនៅសល់តែ2នាក់ហ្នឹងទេព្រោះសារណាផ្សេងគឺគេទៅផ្ទះអស់ហើយយ៉ាណាសេបានឃើញជាមួយនឹងយូគីហ្នឹងគឺរៀងអស់កម្លាំងខ្លាំងមែនតើដោយសារតែគេផឹករៀងជ្រុលក៏សម្រាប់ថាចាំគេជូនផ្ទះក៏បាននៅពេលដែលយ៉ាណាសេកំពុងតែគ្រាហ្នឹងណាកូនស្រីបានតបថាអញ្ចឹងថាខ្ញុំអត់អីទេបើប៉ុណ្្នឹងខ្ញុំអង្គុយតែមួយផ្លែតគឺខ្ញុំអាចដាក់ទៅផ្ទះបានហើយអាខ្លួនឯងកំពុងស្វឹងចឹងហើយនៅមានមុខនិយាយថាអត់អីណាខ្ញុំនិយាយមែនតសើខ្លាំងមែនតើហ្មងបើខ្ញុំជាកូនប្រុសខ្ញុំផ្ទះពីកំភ្លៀងខ្ញុំដើរចេញខ្ញុំនិយាយមែនហូរចិត្តដោយសារតែកូនស្រីខ្ញុំពេលស្វឹងនឹងទៅមុខគេឡើងខ្ជូតអីចឹងណាក៏ធ្វើឲ្យកូនប្រុសរបស់ខ្ញុំក៏គេមើលដែរអីចឹងបន្ទាប់មកអត់ដឹងការអីទេបញ្ញាណាសេក៏បានងើបឡើងអីចឹងណាហើយក៏គេបាននិយាយថាខ្ញុំនឹងមិនឈប់ក្នុងការទទួលបន្ទុករបស់ឯងទៀតទេកូនស្រីកំពុងតែមីងមៀងផងណាក៏សួរគេវិញថាអញ្ចេះហ៎តើមានរឿងអីគេទៅយ៉ាណាសេក៏បានបន្តខ្ញុំនឹងមករៀនឯងអំពីអ្វីដែលខ្ញុំបានយល់ដឹងអំពី CG ទៅក៏ថាពាក្យ CG ខ្ញុំមិនដឹងថាពាក្យកាត់បោកពាក្យអីគេទេអញ្ចឹងបើដឹងក៏ភ្លេច comment ប្រាប់ខ្ញុំផងណាខ្ញុំគ្រាន់តែចង់ឲ្យឯងហ្នឹងគឺចូលទៅកាន់ CG ទេកូនស្រីស្រាប់បដាគឺគេញញឹមបដាដោយសារពេលហ្នឹងគេរៀងស្វឹងផងអីផងទៅក៏ញញឹមតែមិនដឹងខ្លួនអីអញ្ចឹងទៅហើយអត់និយាយច្រើនទេគឺសវ៉ាហក់ទៅចាប់ជើងកូនប្រុសហើយអោបយកបដាកូនប្រុសក៏លហាដកចេញក៏បានសួរទៅកាន់កូនស្រីថាតើឯងហ្នឹងពិតជាអត់ស្វឹងមែនខណៈពេលនោះយូគីក៏បានចាប់ដៃជាមួយនឹងយ៉ាណាសេហើយបាននិយាយថាតើដៃមួយនេះមែនដែលបានផលិតទឹកខ្មុំហ៎តើបងហ្នឹងណាចូលទៅក្រុមហ៊ុនហ្នឹងមិនទៅអូហើយមួយទៀតតាមឯងមានអារម្មណ៍មិនទៅចំពោះរូបភាព 3D ហ៎ហើយមកឯងហ៊ានពវាហ្នឹងបានយ៉ាងម៉េចយូទៅថាពេលហ្នឹងគឺកូនស្រីយើងរៀងស្វឹងសួរគេច្រើនមែនតើសួរសួរដល់ថ្នាក់យ៉ាណាសេថាអញ្ចេះថាបើសិនជាឯងអត់ស្វឹងទេខ្ញុំប្រហែលជាដឹងថាឯងហ្នឹងគឺជាមនុស្សនិយាយច្រើនកូនស្រីក៏និយាយថាសុំតបើសិនជាខ្ញុំអត់ស្វឹងទេប្រហែលជាខ្ញុំអត់និយាយច្រើនដើម្បីរំខានដល់បងទេមើលទៅខ្ញុំពិតជាអត់ដឹងថាចិត្តខ្លួនឯងគិតអីគេទេនៅពេលដែលខ្ញុំបានឃើញបងហើយធ្វើឲ្យខ្ញុំហ្នឹងគឺនិយាយអត់ចេញយកហ្មងគេក៏បានសមាសម័យថានៅពេលដែលបងគេចូលមកម្ដងហ្នឹងគឺគេសប្បាយចិត្តខ្លាំងមែនតើប៉ុន្តែខំលាក់អារម្មណ៍មួយហ្នឹងទុកអត់ឲ្យគេដឹងអីចឹងទៅយ៉ាងនៅពេលដែលសិស្សច្បងបានចាប់ដៃរបស់ខ្ញុំតាំងតែពេលសិស្សច្បងបានយកអ្វីរបស់ខ្ញុំហ្នឹងគឺខ្ញុំតែតែបដិសេធគឺដោយសារតែខ្ញុំហ្នឹងគឺហ៊ាននិយាយមួយសិស្សច្បងទេនៅពេលដែលខ្ញុំនិយាយចឹងទៅប្រាប់ ប្រាប់សិស្សច្បងតើសិស្សច្បងខឹងខ្ញុំអត់យ៉ាណាសេមិនត្រឹមតែអត់ខឹងណាក៏បានសួរគេវិញថាអញ្ចឹងនៅពេលដែលឯងនិយាយវាចេញមកហ្នឹងណាគឺដូចតែកំពុងសារភាពប្រាប់យើងថាឯងហ្នឹងកំពុងតែលួចចាប់ចិត្តទៅលើយើងអញ្ចឹងហ៎ហើយតើឯងកំពុងតែចូលចិត្តយើងមែនយ៉ាណាសេក៏បានតបថាហ្នឹងហើយអឺខ្ញុំនិយាយមែនមីកូននេះហ៊ានការដែលហ៊ានរបស់គេហ្នឹងណាគឺទទួលបានស្ដាំថាមួយអីអញ្ចឹងណាកូនស្រីយើងបន្ទាប់ពីនិយាយចេញមកហើយហ្នឹងណាកូនប្រុសក៏ថាអញ្ចេះថាអូអត់អីណាក៏ខ្ញុំយល់ព្រមចំពោះការថាវិញហ៎គេក៏បានចូលទៅដល់ការថាភ្លាមភ្លាមមកអ្នកគ្នានិយាយទៅគឺមានជាការធំភាពមួយណាគឺបានថើបគ្នាហ្មងខ្ញុំនិយាយមែនខ្ញុំរឹងសម្រាយមិនទៅខ្ញុំអៀនខ្លាំងខ្ញុំនិយាយលេងចុកចាច់នេះខ្ញុំនិយាយមែនតពីថាបហើយហើយហ្នឹងណាពេលដែលយ៉ាណាសេដកមុខចេញមកហ្នឹងគឺឃើញមុខកូនស្រីបើយើងមានអារម្មណ៍ថាដូចចង់រយំអីអញ្ចឹងទៅនិយាយទៅគឺថាបានថើបឲ្យរយំអញ្ចឹងកូនស្រីព្រោះតែកូនស្រីបើយើងគឺគាត់បានគិតថាមនុស្សដែលខ្លួនកំពុងតែចាត់ទុកថាជាព្រះរងថ្ងៃហ្នឹងណាគឺបានមកថើបខ្លួនទៅគឺធ្វើឲ្យគេហ្នឹងគឺ shock ខ្លាំងមែនតើគេក៏បានគិតគឺថាមនុស្សដែលគេចាត់ទុកថាជាព្រះហ្នឹងណានឹងមកព្រមស្លាញ់គេដែលងាយងាយចឹងទេរបៀបថាគេស្លាញ់ក៏ខុសមិនស្លាញ់ក៏ខុសចឹងណាក៏តែឯងតែឯងហើយរឿងក៏ស្លេះត្រឹមតែប៉ុណ្្នឹងអីចឹងណាជួបគ្នានៅភាគក្រោយទៅគឺថាភាគក្រោយនឹងដឹងចេញថ្ងៃណាតែធ្វើតនថ្ងៃណាគឺផុសថ្ងៃហ្នឹងនឹងឯងឈប់ចង់និយាយប្រាប់មួយរឿងមួយហ្នឹងគឺខ្ញុំមើលមកភាគសម្រាប់អ្នកគ្នាមើលមកភាគចឹងបើចង់សួរថាតែរឿងនោះវាមិនក៏ខ្ញុំមកដឹងដូចគ្នាតោះរឿងនេះខ្ញុំចង់និយាយគឺមានត្រឹមតែប៉ុណ្្នឹងចង់ជួបគ្នានៅវីដេអូក្រោយៗទៀតណាហើយភាគក្រោយខ្ញុំដឹងថាចេញថ្ងៃណាទេព្រោះសារចាំថ្ងៃណាខ្ញុំមានអារម្មណ៍ល្អខ្ញុំធ្វើផុសចាចង់ថ្ងៃហ្នឹងក៏យើងមកបន្តជាមួយនឹងរឿងបុគ្គលិកថ្មីកំពូលសម្រាប់យើងបន្តទៀតតែមុននឹងចូលទៅដល់សាច់រឿងគឺខ្ញុំសូមមកបញ្ជាក់អ្នកគ្នាតិចសិនចំពោះឈ្មោះតួបឋមហ្នឹងគឺគាត់មានឈ្មោះថាកានេដាក់យូគីដែលឈ្មោះប្រកបហ្នឹងគឺកានេដាក់តែប៉ុន្តែហេតុអីបើខ្ញុំហៅថាយូគីគឺដោយសារតែឈ្មោះយូគីហ្នឹងគឺប្រុសចឹងទៅគឺខ្ញុំសូមហៅយូគីឯណាចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតឈ្មោះតួបឋមគឺឈ្មោះកានេដាក់ប៉ុន្តែខ្ញុំសូមហៅយូគីហៅតកោរបស់គាត់អញ្ចឹងណារឿងនេះខ្ញុំចង់ប្រាប់ហ្នឹងគឺមានត្រឹមតែប៉ុណ្្នឹងឥឡូវចូលទៅដល់សាច់រឿងយើងតែម្ដងទៅកាត់នៅពេលដែលពួកគេទាំងពីរហ្នឹងគឺបានថើបមាត់គ្នាអ្នកគ្នារបៀបថាពេលហ្នឹងណាពេលដែលថើបគ្នាហើយហ្នឹងណាមកកូនស្រីរបស់យើងរបៀបថាយំអីចឹងទៅខណៈពេលហ្នឹងយ៉ាណាសេក៏បានឃើញចឹងទៅក៏គេរៀងនិយាយបែបប្រឡប់ប្រឡប់ថាអត់អីណាគឺខ្ញុំសុំទោសហើយមើលទៅជើងរថភ្លើងរបស់ឯងនេះគឺដល់ជើងចុងក្រោយអីចឹងទៅគឺយើងប្រចាំទៅហ្មងទៅប៉ុន្តែពេលហ្នឹងណាកូនស្រីក៏ច្រឡំកវិសដៃគេចេញអ្នកទាំងគ្នាហើយខ្ញុំឡើងស្លាប់អ្នកគ្នាខ្ញុំដាក់មើលនឹងក៏ខ្ញុំស្លាប់ដែរថាអឺចាប់ប្រាកូនស្រីអញធ្វើអញ្ចឹងបន្ទាប់មកយូគីក៏បានសុំទោសគេហើយរត់ទៅមុនមរោយទៅគឺកូនស្រីខ្ញុំអត់បានណាគេថាពេលរត់ទេដែលមាននៅពេលដល់កន្លែងស្ងាត់ហ្នឹងណាគេបានយកដៃរបស់គេហ្នឹងប៉ះមកបោះមាត់ហើយក៏បាននិយាយថាមិនបើសិនច្បងហ្នឹងថើបខ្ញុំអញ្ចឹងកំដរថ្នាក់ហ្នឹងពេកបែបគេស្លាញ់គាត់ឯងហ្នឹងណាកូននៅពេលដែលកូនស្រីបើយើងបានមកដល់ផ្ទះហ្នឹងណាអត់ចោលទេទម្លាប់តែគេទៅសេនៅលើឡង់និយាយហ្នឹងឯងគឺថ្ងៃទី14នេះក៏បានសេថាថើបមីដល់ថ្នាក់ហ្នឹងអញ្ចឹងមកជុំណាងុំទៅស្អីហៅថាចាថាជុំទៅច្បងថើបខ្ញុំសិតច្បងថើបខ្ញុំមែនអត់តែសិតច្បងថើបខ្ញុំអ្នកនេះគឺគេឈួតចឹងហ្មងគឺគេនិយាយថាចាមិនសិតច្បងថើបខ្ញុំអញ្ចឹងឲ្យហត់ឡើងពេញផ្ទះខ្ញុំហួសចិត្តកាលមកដល់ព្រឹកឡើងចាតែម៉ោង7ទេមីកូនខ្ញុំមានចការងើបឲ្យដើរទៅធ្វើការយកបរោយតែការធ្វើការរបស់គេហ្នឹងគឺចូលម៉ោង9ជាងដល់ទៅដល់កន្លែងធ្វើការភ្លាមមកស្លឹងមើលតុកបងរបស់គេហ្មងអីអញ្ចឹងអញ្ចឹងមកខ្ញុំណាចាងុំតនេខ្លាំងមែនតើទៅជូតតុករបស់គេហើយនិយាយថាចេះថាអឺចំពោះពេលសិស្សច្បងមកខ្ញុំគួរតែនិយាយមួយគាត់ថាមិនទៅតែខ្ញុំគួរតែសួរសុខទុក្ខគាត់មុនឬមួយក៏សួរពីស្នាមថើបដែលគាត់បានថើបខ្ញុំកាលពីម្សិលមិញអូខ្ញុំឡប់ខ្លាំងមែនតើនេះស្អីខ្ញុំមានចការវល់វល់ជាមួយនឹងរឿងស្នាមថើបมันអត់ឈប់ទេចានៅពេលដែលកំពុងធ្វើការសុខសុខហ្នឹងណាស្រាប់តែពេលហ្នឹងគឺយ៉ាងណាស្អីគឺបាត់ដើមមកដល់មុខកូនស្រីយើងហើយថាចេះថាអារុនសួស្ដីអឺថ្ងៃស្វីតទាំងព្រឹកកូនស្រីយើងប្រមូលភាពក្លាហានហើយក៏បានសួរទៅកាន់កូនប្រុសយើងថាចេះតើការថើបរបស់សិស្សច្បងកាលពីម្សិលមិញហ្នឹងណាសិស្សច្បងចង់មានន័យថាម៉េចយ៉ាងណាស្អីក៏តបថាគោលការណ៍របស់ខ្ញុំណាខ្ញុំថើបតែមនុស្សណាដែលខ្ញុំចូលចិត្តទេអើយអាតើពួកយើងអត់គួរសាក់ដបងវាម្ដងទៀតទេអូនិយាយទៅគេគេចូលមកថើបហ្មងអីអញ្ចឹងណាក៏ប៉ុន្តែចានេះគឺជាការយល់សប្តិរបស់កូនស្រីរបស់យើងទេយ៉ាប់ហ្មងបែអាជីនេះដាច់ចង្វាក់កូនស្រីខ្ញុំកំពុងយល់សប្តិចូលតួអស់ប៉ុណ្ណឹងឯនេះខ្ញុំនេះមានជាការអៀនចងាប់ដល់មែននេះគេយល់សប្តិសោះដល់ម៉ោងត្រូវប្រជុំម្នាក់ម្នាក់គឺសួរហូយ៉ាណាសេនហ្នឹងគឺថាអត់ដឹងថាគេនៅណាទេគឺអត់តមកអីអញ្ចឹងណាកូនស្រីមើលម៉ោងទៅគឺថាមករៀងច្រើនដែរប៉ុន្តែអត់តឃើញកូនប្រុសយើងមកទេដល់មានអីមកស្ទូក្រោយមកហ្នឹងកូនប្រុសក៏បានដើរមកអញ្ចឹងណានេះគឺមិនមែនជាការយល់សប្តិទេគឺជារឿងប៉ាត់ប៉ុន្តែដើរមកដល់ភ្លាមហ្នឹងឯងយ៉ាណាសេក៏បាននិយាយថាគឺខ្ញុំគិតច្បាស់ហើយថាខ្ញុំនឹងយករឿងហ្នឹងណាប្រាប់ឯងហើយក៏គេបានដកយករបស់អេមយ៉ាហ្នឹងយកទៅឲ្យកូនស្រីរបស់ខ្ញុំនៅពេលដែលយូគីបានបើកមើលហ្នឹងណាគឺធ្វើឲ្យគេសប្បាយចិត្តខ្លាំងមែនតើនោះគឺជាប្រភេទខ្សែភាពយន្តរបស់ Red Honey មកក៏ហៅថាទឹកឃ្មុំក្រហមហ្នឹងឯងដល់យ៉ាងណាសេបាននិយាយថាវាគួរទៅដល់ពេលហើយដែលឯងចូលធ្វើក្នុងគម្រោងមួយហ្នឹងហើយណាមួយក៏ខ្ញុំគិតថាការសាកល្បងរបស់ឯងកាលពីមុនមុនមកហ្នឹងគឺវាល្អហើយអញ្ចឹងទៅគឺដល់ពេលដែលឯងចូលធ្វើជាបុគ្គលិកពេញលេញអីអញ្ចឹងណាគួរបញ្ជាក់ដែរថានៅពេលដែលកូនស្រីយើងចូលធ្វើការដំបូងហ្នឹងណាត្រឹមតែជាបុគ្គលិកហាត់ការទេតែឥឡូវនេះគឺគេបានចូលជាបុគ្គលិកពេញសិតណាបន្ទាប់ពីនិយាយហើយយ៉ាងណាសេក៏បានដើរទៅមើលការងាររបស់កូនស្រីយើងហើយនិយាយថាការងារប៉ុណ្ណឹងគឺល្អគ្រប់គ្រាន់ហើយហើយឥឡូវនេះគឺពួកយើងដល់មកបញ្ចុះមកខ្ញុំសង្ឃឹមថាឯងនេះគឺនឹងណែនាំខ្លួនឲ្យបានល្អណាហើយមុននឹងទៅគឺឆ្លៀតខ្ញុំដាក់កូនស្រីខ្ញុំទៀតអើយអៀនខ្លាំងណាស់បន្ទាប់ពីណែនាំខ្លួនហើយហ្នឹងណាដល់វេរយៈអសិនិយាយម្ដងប៉ុន្តែនឹងមុខកូនស្រីយើងមានជាការស្លាំនៃដល់មកស្លាំទៀតឯកូនស្រីខ្ញុំនៅពេលដែលយុគីកំពុងតែធ្វើការសរសហ្នឹងណាគេក៏បានលឺជាមួយនឹងក្រុមការងាររបស់គេហ្នឹងគឺបាននិយាយអំពីម៉ាំងរ៉ូនៅក្នុងរឿង Red Honey នៅក្នុងរឿង Red Honey ហ្នឹងគឺតួឯកស្រីហ្នឹងគឺកំពុងតែដេកហើយបានយល់សប្តិឃើញបរិះដែលនាងស្រឡាញ់អញ្ចឹងទៅនៅពេលដែលនាងកំពុងតែដេកយល់សប្តិសរហ្នឹងណាស្រាប់តែលឺម៉ាំងរ៉ូហើយនាងក៏បាន បាននិយាយថាកុំទៅអីកុំទៅអីកូនស្រីយើងលឺគេនិយាយចឹងហើយរៀងចាប់អារម្មណ៍ដែរអីអញ្ចឹងហើយខណៈពេលនោះយ៉ាណាសេត្រូវបានលោកប្រធានហ្នឹងគឺហៅទៅនិយាយជាមួយគាត់បន្តិចមូលហេតុដែលគាត់ហៅយ៉ាណាសេទៅនិយាយហ្នឹងគឺដោយសារតែគាត់ហ្នឹងគឺគ្រាន់តែចង់ប្រាប់ថាអតិថិជនដែលបានកំងឲ្យយើងធ្វើជាមួយនឹងកម្រង Red Honey ហ្នឹងគឺគេបន្តអញ្ចឹងហើយគឺគាត់គ្រាន់តែចង់មកប្រាប់ថាឲ្យយ៉ាណាសេហ្នឹងគឺបន្តជាមួយនឹងការងារដើម្បីឲ្យអតិថិជនអីអញ្ចឹងណាយ៉ាណាសេក៏បានសួរទៅកាន់លោកប្រធានវិញតើពួកគេទាំងអស់គ្នាហ្នឹងគឺគេអត់ត្រូវការជាមួយនឹងគុណភាពនៃកម្រងមួយហ្នឹងឯងលោកប្រធានទៅពេលនិយាយឲ្យអត់ឃើញលោកប្រធានតបក៏គេនិយាយថាអីណាចាំខ្ញុំធ្វើការងារហ្នឹងឲ្យហើយបន្ទាប់ពីគេនិយាយចឹងហើយតែទៅមករបស់គេហ្នឹងគឺសិតខ្លាំងមែនតើហើយរឿងក៏គេបានកាត់ឲ្យឃើញកាលពី2ឆ្នាំមុននៅពេលដែលយ៉ាណាសេគឺបានធ្វើការជាមួយនឹងក្រុមហ៊ុនផ្សេងអញ្ចឹងហើយគេក៏មាន project មួយក្នុងការធ្វើជាមួយនឹងកម្រង Red Honey ហ្នឹងដែរប៉ុន្តែលោកប្រធានគេបានតបថាអត់អីណាគឺធ្វើឲ្យតតនៅចំពោះគុណភាពហ្នឹងគឺមិនខ្វល់ទេតែមកដល់បច្ចុប្បន្នវិញគឺនៅពេលហ្នឹងគឺយ៉ាណាសេគឺបានដើរប៉ះជាមួយនឹងយូគីអីអញ្ចឹងណាហើយយូគីក៏រៀងមេមើមេអត់ហ៊ាននិយាយពីគេទេកូនស្រីខ្ញុំពេលនោះកូនស្រីខ្ញុំក៏ប្រមូលពីខ្លះហានិយាយថាសើច្បងហើយគេធ្វើមុខលីលើលីលើទៅអត់ចោលមកច្រកហ្នឹងហើយគេដើរមកហៅកូនប្រុសខ្ញុំឡើងអើយអញអើយខ្ជូតខ្លាំងណាស់អ្នកខ្ញុំមើលកន្លែងហ្នឹងហើយខ្ញុំឡើងគប់ខ្នើយចេញណាខ្ញុំអើយអៀនខ្លាំងណាស់កូនស្រីខ្ជូតមើលហើយយូគីក៏បាននិយាយថាប្រសិនជាការងារមួយហ្នឹងធ្វើឲ្យសើច្បងសប្បាយចិត្តណាគឺខ្ញុំនឹងរីករាយក្នុងការជួយសើច្បងហើយយ៉ាងណាសេក៏បានតបវិញថាអត់អីណាចំពោះការងារមួយហ្នឹងគឺខ្ញុំអាចធ្វើតែម្នាក់ឯងបានហើយណាមួយហ្នឹងគឺខ្ញុំអត់ចង់រំខានអញផងយូគីអត់បបងត្រឹមហ្នឹងទេក៏គេនិយាយថាខ្ញុំខ្ញុំពិតតែចង់ជួយជាមួយនឹងសិស្សច្បងមែនណាទោះបីជាខ្ញុំអត់សូវចេះអីមែនក៏ប៉ុន្តែគឺខ្ញុំចង់ជួយជាមួយនឹងសិស្សច្បងថាសិស្សច្បងអាចអនុញ្ញាតឲ្យខ្ញុំជួយសិស្សច្បងបានអត់អើយខ្ជូតខ្លាំងណាស់កូនសាយហើយយ៉ាណាសេក៏បានសមាសម័យในការពិព្រឹកមិញនៅពេលដែលគេដើរមកធ្វើការអីអញ្ចឹងណាប្រឡងប្រលេះបើគេគឺនៅក្នុងខ្លួនទេហើយគេក៏សម្រេចថាបានចូលទៅក្នុងបន្ទប់ទឹកហ្នឹងដើម្បីហាត់សមប្រូអ្នកគ្នានឹងថាគេនិយាយប្រូស្អីគេខ្លះទេទៅគឺអ្នកគ្នាមើលខ្លួនឯងទៅរៀងជួតឈួតដែរអញ្ចឹងណាកូនប្រុសខ្ញុំអានេះមិនលក្ខណៈឈួតទេរបៀបថាគេសមធម្មតាសោះឌីសោះគេឈួតហ្នឹងអេគាត់អីណាហើយតែគេកំពុងតែហាត់សមក្នុងការនិយាយសារភាពប្រាប់កូនស្រីខ្ញុំមិនដឹងចាទៅណាចាទីចោលលេងឯអ្នកគ្នាបន្ទាប់ពីសមឈួតម្នាក់ឯងនៅក្នុងបន្ទប់ទឹកហើយក៏គេបានចូលមកក្នុងសាមបញ្ចុំអីអញ្ចឹងណាហើយម្នាក់ហ្នឹងក៏បានសួរថាមិនបានចាឯងនាំយូគីមកអញ្ចឹងកូនប្រុសក៏ធ្វើមុខឆ្ងល់ទៅគឺគេអត់យល់ពីស្ថានភាពហ្នឹងទេអាពេលឲ្យលឿងក៏និយាយថាអើយប្រហែលជាគេហ្នឹងចូលចិត្តយូគីខ្លាំងហើយមើលទៅលោកប្រធានអាចជីកវ៉ាហ្នឹងក៏លូកមាត់ដែរថាអើយប្រហែលជាចូលចិត្តគេមែនទេមើលទៅមិនប្រឹងធ្វើអញ្ចឹងរឿងដែលឯងចង់ឲ្យយូគីចូលក្រុមហ្នឹងគឺយើងបានប្រាប់ពួកគេឲ្យអស់ហើយកូនប្រុសហ្នឹងសក់យកប្រហើយហ្មងហើយក៏បាននឹកទៅដល់ថ្ងៃដែលពួកគេទាំងអស់គ្នាហ្នឹងគឺបានទៅជប់លៀងក្នុងហាងមួយដល់គ្នាមានចាំទេហើយនៅពេលហ្នឹងពេលដែលកំពុងផឹកស៊ីហ្នឹងណាគឺបយាណាសិតហ្នឹងគឺស្លឹងមើលមកកូនស្រីយើងហើយហ្នឹងណាក៏បានដើរទៅអង្គាអង្គានៅចិត្តជាមួយនឹងលោកប្រធានហ្នឹងក៏បាននិយាយថាតើលោកប្រធានអាចឲ្យយូគីហ្នឹងគឺបានចូលទៅក្នុងក្រុមហ៊ុនរបស់យើងពេញសិតបានហើយបូករួមជាមួយនឹងកម្រង Red Honey ហ្នឹងផងដែរហើយបើសិនជាលោកប្រធានអនុញ្ញាតឲ្យយូគីចូលគឺខ្ញុំនឹងសន្យាហ្មងថានឹងធ្វើជាមួយនឹងបច្ចិកមួយហ្នឹងគឺឲ្យបានល្អខ្លាំងបំផុតលោកប្រធានក៏សើចហើយក៏បានសួរទៅកាន់យ៉ាណាសេវិញថាការណែនាំណាគេម្នាក់ចូលទៅក្នុងក្រុមវាមិនមែនជារឿងងាយស្រួលទេក៏ប៉ុន្តែក៏និយាយលេងសើចសោះនិយាយមែនហ្នឹងធ្វើឲ្យកូនផងខ្ញុំភ័យទៅណានេះលោកប្រធានហើយពួកគេទាំងពីរនាក់ហ្នឹងក៏បានឈិលកែវជាមួយនឹងគ្នាទៅអីអញ្ចឹងចូលបន្ទាប់ពីសម័យហើយហ្នឹងណាកូនប្រុសមេចការហាចង់វិញរឿងខំលាក់ចង់ងាប់គាត់ទៅជាប្រាប់គេអស់លេងអញ្ចឹងហើយបានជាពេលហ្នឹងគឺកូនប្រុសរបស់យើងបានយកជាមួយនឹងកម្រង Red Honey ហ្នឹងគឺយកទៅឲ្យកូនស្រីរបស់យើងតាមធៀបពិតហ្នឹងគឺដោយសារតែគេហ្នឹងគឺបានឲ្យកូនស្រីរបស់យើងគឺចូលបានដោយស្មៃប្រវត្តិអីអញ្ចឹងតែនៅពេលដែលមុននឹងយកទៅឲ្យហ្នឹងណាគេក៏បានគិតដែរអំពីការប្រយុទ្ធមិញដែលពួកគេទាំងពីរហ្នឹងក៏បានថើបគ្នាអញ្ចឹងណាមិនគេអត់គិតណាគេគិតដូចតែគ្នាហ្នឹងណាកូនស្រីមិនកូនស្រីខ្ញុំគិតឯងណាគាត់ផងក៏គេគិតមកដល់ពេលបច្ចុប្បន្នវិញកូនប្រុសរបស់យើងមានជាការផ្ដោតស្នាមនឹងខ្ញុំមួយហើយក៏បាននិយាយថាម៉ាស់ឥឡូវគឺឯងអាចមកជួយខ្ញុំបានអីអញ្ចឹងណាអើយតែចំពោះការងារ design ហ្នឹងណាគឺគេត្រូវធ្វើទាំងយប់ហ្មងទៅគឺផឹកហ្នឹងអាចទាំងយកឲ្យអតិថិជនអីអញ្ចឹងណាដែលពួកគេទាំងពីរហ្នឹងគឺសាមគ្គីខ្លាំងមែនតើហ្មងសុទ្ធតែអីណាណីនេះហើយក៏បានដៃទៅដល់កូនប្រុសរបស់ខ្ញុំដែរអញ្ចឹងណាលោកប៉ះគេចឹងចឹងទៅហើយក៏ធ្វើរហូតដល់ម៉ោងជិត12អ្នកទាំងគ្នាជិត12យប់ណាបន្ទាប់ពីធ្វើការហាត់ក៏ពួកគេទាំងពីរហ្នឹងគឺមកញ៉ាំអីអាពេលមកញ៉ាំអីហ្នឹងក៏គេបរៀនពីពាក្យអូនគេថាពាក្យហ្នឹងគេនិយាយមិននិយាយមិនអីអញ្ចឹងណាហើយក៏ប៉ុន្តែអាពេលបរៀនបរៀនសុកសុកហ្នឹងណាគេគិតនៅក្នុងចិត្តគេថាអញ្ចឹងអាអូនហ្នឹងណាគឺបានផ្លិចជាមួយនឹងស្នាមថាបើយើងការប្រយុទ្ធមិញហើយមែនអូយហៅគេសុទ្ធតាអូនអ្នកគ្នាខ្ញុំមិនបញ្ចូលណាគឺដោយសារតែតួអង្គហ្នឹងគឺគេនិយាយមែននៅក្នុងចិត្តរបស់គេបន្ទាប់ពីញ៉ាំអីហើយហើយហ្នឹងណាក៏នាំគ្នាមកហាត់ប្រានទៀតអូយមីអូននេះចិត្តចាញ់មីអូនអាគុណស្រីយើងវាធ្វើឲ្យគេអ្នកគ្នាបានរៀបស្មើមែនជួយហួចចិត្តបន្តមកក៏បន្តធ្វើការងាររហូតដល់ម៉ោង7:02អ្នកទាំងគ្នាតែពេលហ្នឹងគឺយ៉ាណាសើក៏បានសួរទៅកាន់យុគីថាតើយើងគួរតែបន្ថែមភ្លើងនៅកន្លែងនេះបន្តិចអត់យុគីបានឆ្លើយថាហ្នឹងហើយហ្នឹងហើយប៉ុន្តែហ្នឹងគឺភ្នែកគឺដៀងមើលទៅមុខគេទេកូនស្រីយើងវិជ្ជាហាច់ខ្លាំងហើយអត់រៀងអត់រៀងណាមើលមុខគេទៀតដល់ពេលគេសួរថាកន្លែងនេះគួរតែកិលទៅយ៉ាត់ចាវិជ្ជាគេងាកមកអញ្ចឹងបែរមុខចាញ់ថាហ្នឹងហើយគួរតែដាក់ទៅដាក់ទៅអើយអញកូនស្រីបន្តមកគេក៏មកឈៀលជាមួយនឹងឆ្នាំគេទេមិនដឹងទេប្រហែលជាឆ្នាំ7កម្លាំងក្បាយងុយគេងមិនដឹងគេក៏បានឈៀលអញ្ចឹងណាចាឈៀលចោះឈៀលឡើងនេះមីកូននេះវិជ្ជាដេកទៀតតែនៅពេលដែលកូនស្រីខ្ញុំដេកហ្នឹងគឺម៉ោង5ជាង ជាងហើយបែបថាគេធ្វើការដាច់យប់អញ្ចឹងទៅក៏មានជាការងួយគេងអីអញ្ចឹងណាត្រូវលើកកំកើនកូនខ្លួនឯងតិចតែមកតែកូនស្រីខ្ញុំក្រោកឡើងហ្នឹងគឺការងារហ្នឹងគឺរួចរាល់ហើយអ្នកតែគ្នាប៉ុន្តែហ្នឹងច្រឡំទៅងាកទៅញ៉ាំមកគេតែខ្លួនឯងគឺភ្លេចខ្លួនឲ្យឆឹងហ្មងថាមកជួយគេតែអាទិត្យប៉ុណ្្នឹងគឺខ្លួនឯងដេកអីអញ្ចឹងណាក៏ងើបមកដល់ស្ពះបាត់ជើងគេអ្នកតែគ្នាហួសចិត្តហើយបន្ទាប់មកគេក៏បាននិយាយថាអូយអូយខ្ញុំពិតជាសុំទោសសាច់បងខ្លាំងមែនតើខ្ញុំថាមកជួយជាមួយនឹងសាច់ច្បងហើយក៏ប៉ុន្តែគឺខ្ញុំច្រឡំដេកលក់អព្រោះសាច់ខ្ញុំរៀងអស់កម្លាំងទៅក៏ខ្ញុំគិតថាខ្ញុំគេងមកផ្លែតទេកែមិនអីហ្នឹងគឺខ្ញុំមកដេករៀងយូរចូលម៉ោងទៅក៏បានជួយជាមួយនឹងសាច់ច្បងខ្ញុំពិតជាសុំទោសបងខ្លាំងមែនតើហ្មងខ្ញុំសង្ឃឹមថាបងអត់ខឹងមួយខ្ញុំទេណាទាំងដែលខ្ញុំបានសន្យាជាមួយនឹងសិស្សច្បងថាខ្ញុំនឹងជួយតែបែរជាខ្ញុំនឹងគឺមកដេកវិញអូខ្ញុំមិនដឹងថាខ្ញុំគិតអីគេទេសុំទោសសុំទោសហើយក្មេងងងច្បាច់សុំទោសទៅអីណាមួយនឹងកិច្ចការមួយនឹងគឺជាកិច្ចការរបស់ខ្ញុំទេហើយខ្ញុំក៏អរគុណដែរដែលឯងបានជួយជាមួយនឹងរឿងមួយហ្នឹងហើយអ្វីដែលសំខាន់ហ្នឹងគឺឯងបានបញ្ចប់ជាមួយនឹងអ្វីដែលខ្ញុំត្រូវការសួរហើយនិយាយទៅគឺឯងមិនភ័យទៀតទេហើយមួយទៀតភាពងួយគេងហ្នឹងក៏វាមិនមែនជាកំហុសរបស់ឯងទេបើឯងងួយគេងហើយក៏គេងទៅហើយណាមួយនឹងឯងក៏បានធ្វើការងារមួយដ៏ច្រើនដែរតែតែខ្ញុំនៅតែសុំទោសសិស្សច្បងហើយសុំទោសស្អីបើចូលទៀតអញ្ចឹងហើយឥឡូវគឺខ្ញុំសុំនិយាយមួយទៀតចោះ model ដែលឯងបានធ្វើណាគឺពិតជាលយខ្លាំងមែនតើហើយណាមួយក៏ខ្ញុំដែរឃើញណាគេដែលធ្វើការងារល្អដូចជាឯងដែរអូយមកប៉ុណ្្នឹងបានណាឥឡូវឯងងើបឡើងមកក៏ប៉ុន្តែនៅពេលដែលកូនប្រុសរបស់យើងបានលើកជាមួយនឹងយូគីឡើងលើហ្នឹងឃើញកំពុងតែយូគីហ្នឹងគឺកំពុងតែយំចាគឺយំយំលូកសៃតែម្ដងកូនស្រីខ្ញុំហើយពេលនៅយន់អាសេបានសួរទៅកាន់កូនស្រីយើងយ៉ាងបារម្ភណាថាឯងហ្នឹងតើយំមែនហើយគេក៏បានយកដៃរបស់គេហ្នឹងណាទៅជួទឹកភ្នែកឲ្យកូនស្រីខ្ញុំអីអញ្ចឹងហើយគេក៏បានបន្តជាមួយនឹងប្រយោគរបស់គេថាយូគីស្ដាប់ខ្ញុំណាខ្ញុំពិតជាអរគុណឯងខ្លាំងមែនតើចំពោះការងារដែលឯងបានជួយរបស់ខ្ញុំកន្លងមកតែខ្ញុំក៏អត់ឯងដែរនៅពេលដែលឃើញឯងហ្នឹងគឺគឺធ្វើជាមួយនឹងការងារដែលលំបាកខណៈពេលដែលកូនប្រុសរបស់យើងបាននិយាយពីទាំងអស់ហ្នឹងចេញមកក្រៅហ្នឹងណាតែកូនស្រីរបស់យើងហ្នឹងគឺនិយាយនៅក្នុងចិត្តវិញម្ដងហើយគេបាននឹកទៅដល់ពេលមួយដែលក្រុមការងារហ្នឹងក៏បាននិយាយអំពីតួអង្គ Red Honey នៅតួអង្គស្រីហ្នឹងគឺគេខ្លាចម៉ងរោអីចឹងណាព្រោះដោយសារតែពេលម៉ងរោទៅគឺបាត់តួអង្គនៃនាងស្លាញ់អញ្ចឹងទៅហើយគេក៏បាន compare ជាមួយនឹងតួអង្គស្រីនៅក្នុងរឿង Red Honey ហ្នឹងណាជាមួយនឹងគេអីអញ្ចឹងដែលខ្លាចបាត់បង់តួប្រុសហ្នឹងណាគឺយ៉ាងណាសេរបស់យើងហ្នឹងឯងនិយាយទៅគឺគេខ្លាចបាត់បង់ដោយសារតែម៉ងរោអាមនុស្សសម័យគេនៅទៅសម័យទៅតែដល់ពេលនៅក្រៅហ្នឹងណាកូនប្រុសរបស់ខ្ញុំមានជាការលួចមើលជាមួយនឹងយូគីដែរមិនលួចមើលមើលចាប់ក្រាមុខហ្មងណាកូនស្រីរបស់ខ្ញុំមានជាការមើលជាមួយនឹងយូគីហាច្រឡំតួអលីងអូយឥឡូវទៅតាមតាណាខ្ជិលដូរហើយនៅពេលហ្នឹងណាយ៉ាងណាសេក៏បានប៉ះស្មាជាមួយនឹងយូគីហើយក៏បាននិយាយថាយូគីឲ្យខ្ញុំសូមអរគុណឯងផងអូយាយម៉ាហើយបានបញ្ជូនស្នាមញញឹមរបស់គេហ្នឹងយកទៅឲ្យកូនស្រីខ្ញុំធ្លាក់ក្នុងអន្លង់ស្នេហ៍ទៀតកូនស្រីហ្នឹងបាននិយាយក្នុងចិត្តថាអញ្ចេះអូយសោះច្បងណាសោះច្បងបានធ្វើឲ្យខ្ញុំគឺធ្លាក់ក្នុងអន្លង់ស្នេហ៍របស់សោះច្បងហ្នឹងណានិយាយទៅគឺគេគិតអីអញ្ចឹងហើយអត់តន់ចប់ឯណាយ៉ាងណាសេណាក៏បានយកដៃរបស់គេហ្នឹងយកទៅជូតទឹកភ្នែកឲ្យកូនស្រីរបស់ខ្ញុំម្ដងទៀតអីអញ្ចឹងណាអ្នកតាគ្នាអញ្ចឹងសរុបមកទូទូរបស់យើងប្រហែលជាដឹងចិត្តទៅលើគ្នាទៅវិញទៅមកអីអញ្ចឹងណារបៀបថាម្នាក់ក៏ដឹងថាម្នាក់ទៀតខ្លាញ់ដែរអញ្ចឹងទៅតែរងចាំថ្ងៃសារភាពអីអញ្ចឹងណាភាគ2គឺចាប់ត្រឹមតែប៉ុណ្្នឹងជួបគ្នាជាមួយនឹងភាគទី3នៅថ្ងៃណាក៏ខ្ញុំមិនដឹងដែរចាសូមអរគុណចូលមកដល់ភាគទី3នេះធានាហ្មងអ្នកគ្នានឹងអៀនដូចខ្ញុំអ្នកគ្នានិយាយទៅភាគនេះគឺខ្ជូតមែនតើហ្មងហើយខ្ញុំធានាហ្មងមកអ្នកគ្នាមើលរឿងនឹងហើយអត់តែខ្ញុំម្នាក់ឯងដូចជាខ្ញុំទេគឺខ្ញុំឲ្យអ្នកគ្នាទៅដុតផ្ទះនៅនិពន្ធចោលហាចេះវិញតើកុំឲ្យប៉ះសាំញ៉ាំយូរចូលទៅដល់ការអៀនរបស់យើងទៀតនេះអញ្ចឹងអាកំពុងតែមើលមុខគ្នាសុកសុនហ្នឹងណាស្រាប់តែលឺម៉ងរោណាតែគ្នាមានអីហ្នឹងគុំប្រុសឲ្យយើងមានចការហក់ទៅលឿនខ្លាំងមែនតើក្នុងការទៅបិទជាមួយនឹងម៉ងរោមួយហ្នឹងអីអញ្ចឹងណាចង់ទៅផ្ទះមីម៉ងរោនេះបែកខ្ទេចតាថ្ងៃមកញ៉ៃញ៉ៃកូនស្រីអញ្ចឹងបន្ទាប់មកគេក៏បាននិយាយទៅកាន់យុគិថាជាធម្មតាគឺខ្ញុំទៅដាក់ម៉ងរោហើយព្រោះដោយសារគឺខ្ញុំត្រូវក្រោកនៅម៉ោង7កន្លះក្នុងការរៀបចំខ្លួនមកប្រឡងអីចឹងណាប្រឡងស្អីគេលើកធ្វើការនេះអើយឈួតខ្លាំងកូនស្រីខ្ញុំក៏បានតបទៅគេវិញថាខ្ញុំដឹងហើយនិយាយមែនមកមុខកូនខ្ញុំគឺឈួតខ្លាំងមែនតើដោយសារតែកូនប្រុសឃើញកូនស្រីរបស់ខ្ញុំហ្នឹងគឺឆ្លើយរឿងកបត់ទេក៏គេសួរថាមានអីខុសមែនយុគិខ្ញុំក៏តបគេវិញថាអត់មានអីទេអូយឈួតណាស់គ្នាខ្ញុំសម្រាប់តាមទឹកមុខរបស់គេនិយាយខ្ញុំអើយខ្ញុំដឹងថាពេលដែលខ្ញុំចាស់ទៅឬមុខខ្ញុំជ្រុញដល់កម្រិតណាបាទតែអៀនជាមួយនឹងរឿងនេះបន្ទាប់មកកូនស្រីរបស់ខ្ញុំមានការជួនដំណោប្រុសទៅចូលតាយន្តចាអឺឌីកូនខ្លួនឯងហើយគេក៏បានអរគុណទៅកាន់សិស្សច្បងគេថាអរគុណសិស្សច្បងសម្រាប់ថ្ងៃនេះពេលដែលចរាយន្តបិទហ្នឹងណាកូនស្រីរបស់ខ្ញុំគឺអត់តទៅណាទេគឺឥឡូវឈប់មើលអីអញ្ចឹងទៅដល់មានអីហ្នឹងគឺចរាយន្តបើកវិញតែគ្នាយទៅគឺភ្លាមភ្លាមហ្មងក៏ប៉ុន្តែហាក់ដូចជាអត់មានមនុស្សទេកូនស្រីខ្ញុំរៀងខ្លាចដែរក៏ប៉ុន្តែគឺចិត្តហ៊ានក៏បានអត់ចូលទៅមើលហ្នឹងណាក៏មានអីចាកូនកូនប្រុសគឺមានការមានថាបុំចាក់អេចាកូនស្រីរបស់ខ្ញុំមានការស្លន់ខ្លាំងតែកូនប្រុសមកវិញហ្នឹងណាគឺគេគ្រាន់តែចង់ប្រាប់ថាឯងហ្នឹងគឺកុំដេញនៅលើតុអីគូតែដេញនៅផ្ទះវិញទៅតែគេបារម្ភពីអូនគេអីអញ្ចឹងណាកូនស្រីខ្ញុំក៏បានតបទៅកាន់គេវិញថាបាទអឺសពបាទកូនរឿងនេះខ្ញុំចង់និយាយគឺមានត្រឹមតែប៉ុណ្្នឹងឥឡូវគឺខ្ញុំទៅមែនតើណាហីដល់ថ្នាក់ហ្នឹងកូនប្រុសណាហៅមកនៅពេលដែលយ៉ារសេទៅបាត់ហ្នឹងណាគឺកូនស្រីខ្ញុំគឺយកដៃមកស្ទិបបេះដូងគេអីអញ្ចឹងណាព្រោះដោយសារបេះដូងគឺលឺកញាប់នោះនៅពេលដែលឃើញបងគេអីអញ្ចឹងហើយគេនឹងបាននឹកទៅដល់ពេលដែលគេបានទៅជាមួយនឹងកាហ្វេឲ្យខ្លួនហើយហ្នឹងណាគឺបានចូលមកនិយាយជាមួយនឹងគេទៀតអីអញ្ចឹងទៅគឺធ្វើឲ្យកូនស្រីខ្ញុំគឺមានចការអៀនចាកូនលងកូនស្នេហ៍កូនប្រុសខ្ញុំខ្លាំងពេកហើយហើយតែកូនស្រីខ្ញុំណាចាកូនប្រុសនេះគឺក្នុងចដាយន្តហ្នឹងក៏មានចការកាត់ពីអូនដែរណាអើយអញជឿមកម្នាក់ម្នាក់ចូលមកដល់វគ្គទី3មួយនេះគឺក្រុមហ៊ុនគឺមានចការប្រជុំជាមួយនឹង project Red Honey ដល់គ្នាគេមកប្រជុំជាមួយ ជាមួយនឹងរឿងមីហ្នឹងហើយយ៉ាណាសេបាននិយាយថាចំពោះដំណាក់កាលក្នុងការប្រយុទ្ធគ្នាក្នុងរឿង Red Honey ហ្នឹងណាគឺគេប្រយុទ្ធនៅប្រាសាទមីនេះហើយជាប្រាសាទនៅពេលដែលប្រយុទ្ធគ្នាហ្នឹងគឺធ្វើឲ្យសត្រូវហ្នឹងគឺស្លាប់ទាំងអស់ហ្មងអីអញ្ចឹងណាតែខណៈពេលនោះអាចារ្យសតសៃហាក៏បាននិយាយថាអូយនៅកន្លែងហ្នឹងមែនអូពេលអាជីកវ៉ាក៏តបទៅកាន់អាចារ្យហ្នឹងថាតើវាមិនមែនជាសមរភូមិមែនមែនព្រោះដោយសារសាច់រឿងមួយហ្នឹងគឺគេថតជាប្រភេទសកម្មភាពវាយគ្នាអីចឹងទៅអាចារ្យហ្នឹងក៏តបទៅកាន់គេវិញថាអូយតើឯងហ្នឹងមិនដឹងថាខ្ញុំចង់និយាយបេគេអាហ្នឹងគឺខ្ញុំចង់សម្ដៅថាជាការស្រឡាញ់នោះអីអើយកំណត់ថានៅពេចចាយគាត់តែអាចារ្យហ្នឹងនិយាយមិនតន់ចាប់ផងហ្នឹងកូនស្រីខ្ញុំមានចកាធ្លាក់ឯកសារមកក្ដុកអ្នកទាំងគ្នាហើយនិយាយថាសុំតោកូនស្រីខ្ញុំឲ្យតែលើគេនិយាយពីការស្រឡាញ់គឺដឹងតែកត្រាក់កត្រាក់ហ្មងអីអញ្ចឹងនៅពេលនោះពេលអាខៀវក៏បាននិយាយថារឿងរដ្ឋហានីហ្នឹងក៏ប្រហែលជាមានពាក្យថាខ្ញុំស្រឡាញ់អ្នកដែរនៅក្នុងរឿងហ្នឹងតែសក់ខ្លីក៏បានសួរទៅកាន់ពេលអាខៀវវិញថាតានាងគឺបាននិយាយពាក្យថាស្រឡាញ់ហ្នឹងគឺទៅកាន់សត្រូវរបស់នាងអត់ហើយខ្ញុំចង់បញ្ជាក់អ្នកគ្នាថានៅក្នុងរឿងរដ្ឋហានីហ្នឹងតួអង្គហ្នឹងក៏ជាតួអង្គមនុស្សស្រីពេលអាខៀវក៏បានតបទៅកាន់ចៅសក់ខ្លីហ្នឹងវិញថាអត់អាចទេនាងអត់អាចបញ្ចេញអារម្មណ៍របស់នាងបានទេក៏ប៉ុន្តែគឺនាងបាននិយាយពាក្យទាំងអស់ហ្នឹងគឺនៅក្នុងចិត្តរបស់នាងក៏ក្លែកមកមើលកូនស្រីរបស់ខ្ញុំភ្លាមមកគឺមានជាការយកចិត្តទុកដាក់ក្នុងការស្ដាប់រឿងខ្លាំងមែនតើព្រោះសារត្រូវជាមួយនឹងរឿងរបស់ខ្លួនយើងមិនធម្មតាទទួលបន្ទុកចំពោះម៉ូតមួយទេញ៉ាំហើយណាក៏យើងត្រូវជាមួយជាមួយនឹងប្រាសាទហ្នឹងផងដែរចឹងហើយទៅមកយកគឺនឹងត្រូវទៅប្រាសាទជាមួយខ្ញុំហ្នឹងថ្ងៃស្អែកឈ្មោះទៅមកយកហ្នឹងគឺឈ្មោះអាចារ្យសក់ខ្លីចឹងកុំឆ្ងល់ណាដល់មានអីកូនស្រីខ្ញុំលឺចឹងភ្លាមមកគឺវិជាការធ្លាក់ទៀតហ្មងណាគ្នាទៅគឺគេសឹងមិនជឿថាបងរបស់គេហ្នឹងគឺជ្រើសរើសទៅមកយកហ្នឹងគឺទៅជាមួយនឹងគេរបៀបថាហួសហែងប្រច័នគេអីអញ្ចឹងណាអើយអាញើយហួសចិត្តតែសក់ខ្លីជាមួយនឹងពេលអាខៀវហ្នឹងណាតំណងដូចជាដឹងរឿងអ្វីម្យ៉ាងដូចយើងដឹងចឹងណាគ្នាទៅប៉ះចំពោះគាត់គិតដូចយើងដែរមិនដឹងពេលហ្នឹងពេលអាជីហ្នឹងក៏បានមកលេតអីចឹងណាក៏បានសុំទោសក្រុមការងារហ្នឹងទៅប៉ុន្តែកន្លែងមកមើលមុខជាមួយនឹងពេលអាជីកវ៉ាវិញគឺមានជាការស្រួលជាខ្លាំងហ្មងពេលហ្នឹងដូចជាមានចំហាយសង្ស័យសង្ស័យនៅពេលដែលប្រជុំចប់កូនស្រីមានជាការស្មាសម័យឃើញបងគេអីចឹងសម័យចុះសម័យឡើងហ្នឹងណាចេញមកដល់ក្រៅហ្នឹងវិញគឺអាចារ្យហ្នឹងក៏ហៅឡើង3 4ដងថាបងគឺហ្វេបងគឺបានហើយក៏ប៉ុន្តែហ្នឹងកូនស្រីរបស់ខ្ញុំគឺមានជាការមិនលឺចាបើខ្ញុំគឺជាម្នាក់ស្រីហ្នឹងវិញគឺខ្ញុំនឹងផ្ទះ3កំភ្លើងហើយគឺខ្ញុំនឹងចាក់តាមុខហ្នឹងហ្មងអីថ្នាក់ហ្នឹងនៅពេលដែលទទួលបានជាមួយនឹងកាហ្វេហើយគេដើរមកវិញហ្នឹងគេដើរឡើងញញឹមមកដើរគឺគេដើរមកដើរអីអញ្ចឹងណាកូននឹងខ្ជូតខ្លាំងនៅពេលដែលកំពុងដើរសសហ្នឹងណាអាចារ្យសក់ខ្លីក៏បាននិយាយថាវាពិតជារឿងដែលមិនគួរឲ្យជឿនៅពេលដែលឃើញមនុស្ស introvert ដូចយូគីហ្នឹងគឺចេញញញឹមម្នាក់ឯងកូនស្រីក៏ធ្វើមុខឈ្មោលហើយក៏ហូរចិត្តជាមួយនឹងខ្លួនឯងមិនធ្វើអញ្ចឹងនាងក៏សួរដេញដោយដែរហើយក៏បានហៅយូគីបើយើងគឺទៅអង្គុយចិត្តគាត់ហើយនាងក៏សួរទៅកាន់យូគីថាតាយូគីគាត់ថាយ៉ាណាសេគឺជាមនុស្សមិនដែរគេក៏ប្រាប់ទៅថាយ៉ាណាសេគឺជាមនុស្សល្អបន្ទាប់មកនាងក៏ចូលទៅឆុងមកខាងទៀតដើម្បីនិយាយអំពីពេអាជីកវៈជាមួយនឹងពេអាជីបើយើងមើលទៅពេអាជីកវៈហ្នឹងដូចជាមនុស្សនៃការអញ្ចឹងក៏ប៉ុន្តែហ្នឹងពេហ្នឹងគឺជាមនុស្ស slow ទេតែគ្រាន់តែថាគេហ្នឹងគឺជាមនុស្សដែលតឹងរឹងបន្តិចអញ្ចឹងណានិយាយរឿងពេអាជីកវៈជាមួយនឹងអាជីសសូហ្នឹងធ្លាយទៅដល់រឿងកូនស្រីខ្ញុំទៀតរវាងឯងជាមួយនឹងយ៉ាណាសេមើលទៅដូចចោះសម្រងគ្នាបើសិនជាអត់ចោះសម្រងទេគឺខ្ញុំនឹងបែកបាក់ពួកឯងហើយកូនស្រីក៏ធ្វើមុខស្លន់ទៀតហើយងាកតែប្រាប់អាចារ្យហ្នឹងថាអត់អីណាគឺពួកខ្ញុំត្រូវគ្នាធម្មតាទេតើសច្បងចង់បែកបាក់ពួកខ្ញុំទាំងពីរនាក់មែនចាយហ្នឹងក៏ឆ្លើយទៅវិញឡើងធូរហ្មងថាខ្ញុំនិយាយលេងណាគេមិនភ័យនេះត្រូវធ្វើការបែកពីបងមកគេណាគេសុកចិត្តបន្ទាប់មកក៏កលែកតែឃើញភាសាក្នុងសភៅហ្នឹងក៏ចាប់អារម្មណ៍ភ្លាមហ្មងអាចារ្យហ្នឹងឃើញយុគីយើងហិសបាយអជាមួយនឹងភាសាហ្នឹងទៅក៏បានសួរថាតាយុគីហ្នឹងស្គាល់ជាមួយនឹងភាសាមួយហ្នឹងដែរមែនគេក៏តបថាខ្ញុំស្គាល់ហើយក៏ស្គាល់ច្បាស់ទៀតផងហើយណាមុនហ្នឹងក៏ជាកន្លែងដែលខ្ញុំចូលចិត្តខ្លាំងមែនតើឬមកក៏ចង់ទៅខ្លាំងបើមិនចង់ទេឯងទៅជាមួយកន្លែងរបស់ខ្ញុំទៅគឺទៅជាមួយនឹងយ៉ាណាសេកូនស្រីខ្ញុំលឺចង់ភ្លាមថាហ៎ដល់ពេលនេះគឺកូនស្រីរបស់ខ្ញុំគឺអត់ប្រកែកទេគឺឆាយកព្រមជាមួយនឹងអាចារ្យហ្នឹងលឿនខ្លាំងមែនតើមកពួកក៏ចង់ទៅជាមួយនឹងបងគេដែរនោះមុនអាចារ្យហ្នឹងដើរចេញទៅណាក៏ឈឺបោះពាក្យសម្ដីមកកាន់កូនខ្ញុំថាជូនពរឯងធ្វើការជាមួយនឹងយ៉ាណាសេហ្នឹងឲ្យបានល្អណាស់សួរអាចារ្យហ្នឹងគឺដឹងហ្មងដល់តែពេលដល់ថ្ងៃស្អែកទៅត្រូវទៅជាមួយនឹងគ្នាណាកូនស្រីខ្ញុំមានចការមករត់ខ្លះខ្លះទៅមកជួបជាមួយនឹងបងបាគេដល់តែមានអីពេលដែលឃើញមកកូនស្រីខ្ញុំហើយកូនប្រុសខ្ញុំក៏ភ្ញាក់ហ្មងព្រោះសារកម្រងហ្នឹងគឺគេទៅជាមួយនឹងអាចារ្យទៅមកយកទេដល់មានអីហ្នឹងគឺមកជាមួយនឹងយូកូនស្រីរបស់ខ្ញុំវិញហើយគេក៏បានខលទៅបញ្ជាក់ជាមួយនឹងអាចារ្យមួយហ្នឹងហើយអាចារ្យហ្នឹងក៏ថាសុំតោដោយសារតែគេហ្នឹងភ្លេចប្រាប់តែឥឡូវហ្នឹងគឺឯងដើរដំណើរកំសាន្តជាមួយនឹងយូគីទៅកូនស្រីក៏តបទៅកាន់គេវិញថាបើសិនជាសិស្សច្បងអត់ពេញចិត្តជាមួយនឹងខ្ញុំទេចាខ្ញុំទៅដូរជាមួយនឹងចៅទៅមកយកហ្នឹងក៏បានដែរកូនប្រុសក៏តបថាអត់អីណាឥឡូវគឺជាដល់ម៉ោងហើយអញ្ចឹងទៅក៏យើងប្រាប់ទៅហ្មងទៅយទៅក៏ចង់នៅជាមួយនឹងអូនគេដែរសោះហ្នឹងណាគ្រាន់តែដល់មួយសាភ្លាមហ្នឹងណាភ្លាមគឺកូនស្រីយើងមានចកាហេគប់ជាងបងគេហ្មងទៅតែអីណាណៃនេះខ្ញុំទៅថតកន្លែងនេះក៏បានដែរសិស្សច្បងមិនប្រាប់ខ្ញុំទេអឺតែខ្ញុំចង់មកបញ្ជាក់ណាគ្នាថាដោយសារតែពួកគេនឹងមកកន្លែងប្រាសាទចឹងចឹងណាគឺដោយសារតែក្នុងរឿងហានីនេះគឺមានប្រាសាទចឹងទៅក៏ពួកគេត្រូវមកប្រឌិតជាមួយនឹងរូបភាពទាំងអស់ហ្នឹងយកមកថតទុកអីចឹងទៅថតពីកន្លែងមួយចូលកន្លែងមួយហើយក៏បានចូលមកដល់អាសនៈដែលគេក្របូទាចឹងទៅហើយខ្ញុំក៏សុំដល់អភ័យទោសអ្នកគ្នាផងព្រោះសារខ្ញុំមិនជនជាតិជប៉ុនដែរខ្ញុំមិនដឹងទេប្រាសាទណាប្រាសាទណាក៏ខ្ញុំមិនដឹងដែរដោយសារណាយ៉ាងណាសេឃើញកូនស្រីរបស់ខ្ញុំគឺថតរូបច្រើនពេកគេក៏សួរតាយុគិថតនេះណាគឺវាចូលទៅដល់ក្នុងគម្រោងរបស់យើងអត់កូនស្រីខ្ញុំមានចង្ការស្ងាត់ចិត្តជាខ្លាំងយកប្រាមិនបានត្រូវថាកូនស្រីរបស់ខ្ញុំចង់មិនហ្នឹងកូនផលតែអត់អីណាបើសិនជាឯងចង់ថតក៏ថតទៅទៅហើយណាមួយហ្នឹងវាដូចជាអត់តខអីផងចានិយាយចឹងតាំងអីមកចាកូនស្រីយុគិរបស់ខ្ញុំមានចង្ការរំភើបអីអញ្ចឹងបានគេបាក់ដៃឲ្យថតប៉ុណ្ណឹងហើយគឺថតយកមួយលានប៉ោះមើលអស់មួយលុយតែកូនប្រុសខ្ញុំឃើញកូនស្រីខ្ញុំខ្ជូតអញ្ចឹងក៏មានចង្ការអង្គុយមើលកូនពីចម្ងាយហាអង្គុយមើលកូនវិញកូនយុគិខ្ញុំមិនណយណាឃើញណាសិតធ្វើការដល់ដឹងខ្លួនណាក៏បានយកកាមេរ៉ាថតគេបាន2 3ប៉ោះទៀតនេះប៉ុណ្ណាណាបន្ទាប់ពីថតនៅក្នុងប្រាសាទអស់ចិត្តហើយហ្នឹងណាពួកគេក៏បានមកនិយាយគ្នាថាកន្លែងបន្ទាប់ពីប្រាសាទដែលខ្ញុំចង់ទៅហ្នឹងណាគឺជាកន្លែងមនីតាយុគិចង់ទៅជាមួយ ជាមួយនឹងខ្ញុំអត់យូគីក៏ឆ្លើយថាហ្នឹងហើយកន្លែងហ្នឹងក៏ខ្ញុំចង់ទៅដែរប៉ណ្ណឹងណាចង់ទៅជាមួយនឹងគេដែរសោះហ្នឹងណាកូនស្រីហើយកន្លែងដែលគេនាំមកហ្នឹងណាគឺជាសួនបាប់កែកាឡាដំបូងហ្នឹងណាយូគីក៏ចង់ថតរូបគេដែរប៉ុន្តែគាត់ឡើងវិញថាអឺនេះមិនមែនជាម៉ោងការងារទេចឹងទៅខ្ញុំមិនអាចថតបានទេស្រាប់តែពេលហ្នឹងណាឃើញអ៊ំពីរនាក់ហ្នឹងក៏បានមកពឹងថាយូគីណាអាចយូគីមិនតែស្គាល់ឈ្មោះគេផងដោយសារតែឃើញកូនស្រីខ្ញុំឈរថ្មងថ្មពួកគាត់ទាំងពីរហ្នឹងក៏ពឹងឲ្យយូគីបើយើងគឺជួយថតរូបរបស់ពួកគាត់បន្ទាប់ពីថតរូបហើយហ្នឹងក៏ឲ្យទូរស័ព្ទទៅគេវិញទៅដល់មែនមកចាត់ទូរស័ព្ទគេបាននិយាយថាអនុញ្ញាតឲ្យខ្ញុំមកជួយថតរូបឲ្យឯងវិញបានអត់ទៅកូនស្រីយើងដំបូងរៀងចង់បដិសេធដែរដល់មានអីហ្នឹងគឺយ៉ាងណាសិនមកថាអត់អីណាគឺអាចថតបានអីដំបូងកូនស្រីខ្ញុំវិជ្ជាការថតរៀងឆ្កឹងឆ្កឹងព្រោះសាគេអៀតបងគេដល់មានអីហ្នឹងបងគេក៏ចូលមកចិត្តឯអប់ស្មាមកគេមកអុយនោះខ្ញុំអៀនខ្លាំងអើយគប់ខ្នើយមួយចុះក៏មានជាការថតរូបមួយគ្នានឹងបាន3 4ប៉ុសដែរអីអញ្ចឹងណានិយាយទៅកូនស្រីខ្ញុំដំបូងរៀងអត់សូវលះហើយដល់មានអីច្រឡំច្រឡំគឺមានជាការលះជាខ្លាំងខ្ញុំហ្មងនោះដែរខ្លាំងមកកូនស្រីតោះពេលนั้นស្វីតមួយគ្នាតែឥឡូវកាត់មកដល់កន្លែងក្រុមហ៊ុនផ្លិតសិនពេលអាចជាកបាក៏ដើរមកបញ្ញាបញ្ញាហើយក៏បាននិយាយទៅកាន់អាជីថាមកយាយចំពោះរូបថតដែលខ្ញុំឲ្យឯងថតកាលពីម្សិលមិញឲ្យផ្ញើខ្ញុំនៅថ្ងៃហ្នឹងពេលអាជីក៏ស្លន់បណ្ដាយហើយក៏បានឆ្លើយប្រាប់គេថាខ្ញុំស្មានថ្ងៃស្អែកចឹងទៅគឺខ្ញុំអត់បានថតរូបអីទេចឹងទៅគឺខ្ញុំសុំពេលមួយផ្លែទៀតណាហើយពីគូនឹងវាតានតឹងជាមួយនឹងគ្នាតែឥឡូវចូលមកដល់គូស្រស់បំប្រុសរបស់យើងវិញនៅតែគ្នានៅស្រាប់តែពេលហ្នឹងណាកូនប្រុសរបស់ខ្ញុំឃើញរបស់បោះយូគីរបស់យើងហ៊ានទៅណក៏បានសុំគេថាតាខ្ញុំមកអាចភ្លក់ជាមួយនឹងបោះយូគីនឹងឯងបានអត់អើយមិនចាស់ទៅភ្លក់របស់កូនស្រីរបស់ខ្ញុំហើយក៏បានឆ្លើយថាអើយវាពិតជាឆ្ងាញ់ខ្លាំងមែនតើហើយក៏បានហើយរបស់យករបស់កូនឯងនេះគឺយកទៅឲ្យកូនស្រីខ្ញុំភ្លក់ម្ដងអើយអាញើជឿហ្មងម្នាក់ម្នាក់ដោយសារតាបងគេបខំចិត្តបេថាញ៉ាំទៅញ៉ាំទៅញ៉ាំទៅអីអញ្ចឹងណាក៏កូនស្រីក៏យកមកញ៉ាំទៅព្រោះតែគឺជាប់ទឹកមាត់របស់គេណាគឺទៅគឺថោបគ្នាដូចថោបគ្នាដល់ប្រយោលអញ្ចឹងនៅពេលដែលបានញ៉ាំហើយហ្នឹងក៏គេបានសរសើរដោយតាបងគេសរសើរអញ្ចឹងថាហ្នឹងណាគឺឆ្ងាញ់យីឆ្ងាញ់នឹងឯងដែលមកគ្នានេះក៏បានញ៉ាំដាក់គ្នាទៀតអើយអញអៀនណាកុំខ្លាចទី2ទៅទៅបាត់តាកណ្ដាលពេលនេះខ្លាចទី2ក៏ត្រូវបានប៉ាំងចេញពីខ្លួននឹងបាត់ហើយសបាយបានបានផងណាពេលអាជីក៏បានទេមកកាន់យូគីថាអញ្ចឹងយូគីក៏អាចថតជាមួយនឹងរូបភាពបក្រាតកាយរបស់យ៉ាណាសេហ្នឹងគឺឲ្យខ្ញុំបានអត់ព្រោះសារគឺគេហ្នឹងគឺត្រូវការបន្តបើខ្ញុំអត់បានរូបភាពបក្រាតកាយទាំងអស់ហ្នឹងទេខ្ញុំប្រហែលជាត្រូវមករបស់ពេលអាជីកវៈហ្នឹងហើយប៉ុន្តែណាកូនស្រីរបស់យើងគឺអត់បានតបរបស់គេទេទៅគឺដឹងគិតថាមិនទេមកខាងប្រុសមកខាងមិត្តភក្តិនេះចាគឺមានជាការណាកូនស្រីខ្ញុំជាខ្លាំងហ្មងទៅគឺថាពិបាកចិត្តខ្លាំងមែនតើបើខ្ញុំស្ថិតក្នុងស្ថានភាពខ្ញុំមិនដឹងគិតមិនដែរណាគ្នាមកខាងប្រុសមកខាងមិត្តភក្តិនេះអើយលោកអើយមកដល់ក្នុងបន្ទប់វិញមិនដឹងថាជាបន្ទប់អីគេទេប្រហែលជាបន្ទប់ដែលពួកគេទាំងពីរហ្នឹងគឺជួលដេកជាមួយនឹងគ្នាដល់អាចារ្យដែលសិបស្នីហាក៏បាននិយាយទៅកាន់ពួកគេថានេះគឺជាបន្ទប់ដែលអ្នកទាំងពីរត្រូវស្នាក់នៅហើយបើសិនជាមានរឿងអីគឺអាចមកប្រាប់ពួកគាត់បានខណៈពេលនៅកូនស្រីរបស់ខ្ញុំមានចការដើរទៅសំសំក្នុងការបិទទ្វារហើយក៏បាននិយាយទៅកាន់យ៉ាណាសេថាតើខ្ញុំអាចពឹងបងឲ្យជួយថតរូបអាក្រាតកាយរបស់ខ្ញុំបានអត់កូនប្រុសក៏សួរពីមូលហេតុដែរណាថាហេតុអីមកយូគីចង់ថតជាមួយនឹងរូបអាក្រាតកាយអញ្ចឹងតែយូគីហ្នឹងក៏អត់ឆ្លើយទេប្រាប់ថាវាជារឿងអត់កំបាំងកូនស្រីមិនចង់ប្រាប់ព្រោះសាប់ពេលអាជីនឹងក៏ឲ្យលាក់ជាសម្ងាត់អីអញ្ចឹងណាឥឡូវខ្ញុំសម្រេចថាបងជួយថតឲ្យខ្ញុំណាហើយគេក៏បានដើរទៅដោះអាវទៅហើយអ្នកគ្នាគិតថាកូនប្រុសហ្នឹងគឺព្រមងាយងាយអីអូនគេហ្នឹងគឺដោះអាវមែនអត់ទេគឺគេសុខចិត្តទទួលបន្ទុកនឹងចំនួនអីបានណាឥឡូវក៏អញថតខ្ញុំហ្មងទៅអីគេហ្នឹងក៏បានដើរទៅដោះអាវហ្មងទៅណាគេទៅជាម៉ាក់មកកូនប្រុសនេះម៉ាក់នេះមកមើលសាច់ដុំមកកូនកូននេះអើយតែជាដំបូងហ្នឹងគេធ្វើការថតនៅខាងមុខអីអញ្ចឹងទៅបន្ទាប់ពីថតខាងមុខហើយក៏គេប្រាប់បងគេថាឥឡូវមកអញជួយបានមកក្រោយតិចមកហើយក៏គេខាងថតខាងក្រោយទៀតអីអញ្ចឹងបន្ទាប់មកថតនៅក្រោយហ្នឹងហើយហ្នឹងចូលដល់ជំហានបន្តជំហានបន្តរបស់គេហ្នឹងគឺថតនឹងកនណាគ្នាទៅគឺថាគេថតនឹងសងខាងអីអញ្ចឹងឆ្វេងស្ដាំអីអញ្ចឹងណាទៅគឺអញបន្ទាប់ពីថតហើយហ្នឹងក៏មានជាការ eye contact ភ្នែកគ្នាអីអញ្ចឹងណាគ្នាទៅគឺគេ romantic ដែរអូស្រីខ្ញុំមានជាការកត់ទៀតកត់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 មើលមុខគ្នាចោះមើលមុខគ្នាឡើងណែចង់មានន័យថាមិនហ្នឹងហ៎ទីនេះក៏បានថាទៀតអីមែនទៅគឺអត់ចោលច្រកមកម្នាក់ម្នាក់គឺមានជាការកត់ទៅដល់អាដិតរបស់ខ្លួនហ្នឹងគឺរៀង romantic ដែរអញ្ចឹងតែឥឡូវហ្នឹងកំពុងតែនៅក្នុងបន្ទប់ទាំងពីរនាក់ទៀតអញសង្ស័យគឺមានជាការបានបើកគ្នាក្នុងថ្ងៃហ្នឹងដែរវាមិនតាណាម៉ែធ្វើជាម៉ែគេមានជាការកត់ទៅរឿងអាភីបន្ទាប់មកកូនស្រីក៏ដាច់ចិត្តនិយាយណាគ្នាហើយក៏គេហ្នឹងក៏បានសួរទៅកាន់យ៉ាណាសេតថាបងតើអារម្មណ៍របស់ខ្ញុំដែលមានចំពោះសិទ្ធិបងណាវាជាអារម្មណ៍អីគេទៅយទៅសួរគេទៀតចំពោះម៉ែម៉ែណាដែលគាត់ត្រូវរងចាំជាមួយនឹងចម្លើយហ្នឹងណាគឺមានរងចាំនៅភាពបន្តណាគ្នាព្រោះសារភាពហ្នឹងគឺគេចាប់ត្រឹមហ្នឹងនឹងឯងកូនព្រមតផ្ដល់ចម្លើយទេណាគ្នាគ្នាចំណាំមើលទៅឲ្យតលពាក្យថាអក្សរជប៉ុនមកខ្ញុំដែរសម្រាប់ទេព្រោះសារវាអត់មានវីដេអូត្រូវសម្រាប់ព្រោះវាចាប់ត្រឹមហ្នឹងនឹងឯងចារៀបលាកាត់នៅពេលដែលយូគីក៏បានសួរទៅកាន់យ៉ាណាសេថាតើអារម្មណ៍មួយនេះគឺជាអារម្មណ៍អីគេនៅពេលហ្នឹងគឺយ៉ាណាសេគឺបានឆ្លើយទេហើយក៏បានខកឈោហើយក៏បាននិយាយថាអើយគឺខ្ញុំមិនដឹងដែរហើយនេះខំរំពឹងថាកូនប្រុសនឹងឆ្លើយថានេះគឺជាស្នេហាហ្នឹងដល់ពេលគេឆ្លើយមកខ្ញុំហួសចិត្តប្រោយហើយស្រាប់តែពេលហ្នឹងកូនស្រីរបស់ខ្ញុំនឹងដើរលេឡក់លេឡក់មិនក៏បានជន់ជាមួយនឹងខ្នើហើយក៏បានធ្លាក់ទៅលើបងរបស់គេអីអញ្ចឹងហើយស្រាប់តែពេលនោះម្ចាស់បន្ទប់របស់គេហ្នឹងក៏បានបើកមកឃើញហើយក៏យល់ច្រឡំថាពីរហ្នឹងគឺកំពុងតែអ៊ីកគ្នាកំពុងតែកូរីសក់គ្នាអីអញ្ចឹងណារឿងក៏គេបានបញ្ចាំងថាពីរហ្នឹងគឺរៀនបញ្ចេញទៅណាក៏ប៉ុន្តែហ្នឹងកូនស្រីរបស់ខ្ញុំគឺកំពុងតែហូរស្អីគេសុក សុកណាបានឃើញជាមួយទូរស័ព្ទរបស់យ៉ាណាសេនេះគឺលោតសាររបស់ណាគេមកម្នាក់ក៏បានឆាន់មកហៅយ៉ាណាសេបងកូនស្រីខ្ញុំធ្វើជាមិនខ្វល់អីអញ្ចឹងណាដល់មានអីសារលើកទី2ក៏លោតមកទឹងបានតែឃើញបរមម្នាក់ហ្នឹងក៏បានថតជាមួយនឹងយ៉ាណាសេកូនស្រីខ្ញុំគឺមានចការស្លន់ស្លោមិនយូរមិនឆាប់ពុកគេទាំងពីរហ្នឹងក៏បានមកវិញអីអញ្ចឹងណាព្រោះអស់ភារកិច្ចហើយតែនៅពេលហ្នឹងយូគេបានប្រាប់ទៅកាន់យ៉ាណាសេថាបងជួយលាក់រឿងនេះជាសម្ងាត់ផងកុំប្រាប់ទៅកាន់ IIG អីអារឿងដែរ IIG ហ្នឹងគឺប៉ឹងតែឲ្យយូគេយើងធ្វើហើយឲ្យលាក់ចការសម្ងាត់ដល់មានកូនខ្ញុំគឺយកទៅប្រាប់បងគេខ្ទេចខ្នាពេលនោះយ៉ាណាសេក៏បាននិយាយទៅកាន់យូគេថាឯងហើយនឹង IIG គឺជាសិស្សប្អូនដ៏ល្អសម្រាប់ខ្ញុំដល់អញ្ចឹងហើយខ្ញុំចង់ឲ្យអ្នកទាំងពីរហ្នឹងគឺស្លាញ់ខាងផ្នែក content creator អ្នកគ្នាទៅអា CG ខ្ញុំនិយាយលើកមុនណានៅជា content creator ហើយគេក៏អរគុណទៅកាន់សិស្សច្បងគេយ៉ាងញញឹមញឹមអីចឹងណាបន្តមកគេក៏បន្តថាខ្ញុំពិតជាអរគុណសិស្សច្បងខ្លាំងមែនតើហើយខ្ញុំក៏សូមទោសសិស្សច្បងណាចំពោះការរំខានដល់សិស្សច្បងអីអញ្ចឹងព្រោះក៏ឆ្លើយវិញណាថាវាអត់រំខានទេហើយចោះឯងវិញអាចមានអារម្មណ៍ថារំខានណាស់នៅពេលដែលជួបមុខខ្ញុំគឺនៅកណ្ដាលធាតចឹងចាមែនអារំខាននេះគឺចង់ឲ្យអ្នកឯងនឹងគឺនៅជាមួយនឹងគេបានយូរចឹងឯងកុំសួយភ្លើពេកចាអធិស្ឋានមកសម្រាប់នេះគឺមកសម្រាប់តែខ្លួនឯងគឺអត់មានអារម្មណ៍សម្រាប់ណាចឹងមករៀងកាយទៅយាយដល់មកត្រូវពួកគេទាំងពីរហ្នឹងគឺបែកផ្លូវគ្នាដើរផ្លូវផ្សេងគ្នាអញ្ចឹងទៅកូនស្រីបានឈោមើលកូនប្រុសយើងដើរទៅហើយក៏បានគិតក្នុងចិត្តថាមិនគិតក្នុងចិត្តគឺគេនិយាយហ្មងថាសិចបងណាងាកមកមើលខ្ញុំផងហើយកូនប្រុសខ្ញុំដើរទៅដូចជាមិនងាកទេក៏គេបាននិយាយថាហើយខ្ញុំមិនមែនជាមនុស្សដែលសំខាន់ណាត្រូវឲ្យសិចបងងាកមកក្រោយមើលខ្ញុំវិញទេហើយគេក៏បានដើរទៅអញ្ចឹងទៅក៏ប៉ុន្តែចាកូនប្រុសខ្ញុំមានចការងើកមើលកូនស្រីខ្ញុំដែរតាណាតគ្នាមិនថាងាកមើលណាចាអារម្មណ៍ល្អភ្លាមភ្លាមណាចាំយូរណាកាត់មកដល់ផ្ទះកូនស្រីខ្ញុំវិញក៏មានចការនៅនិយាយម្នាក់ឯងអីអញ្ចឹងទៅនៅមកអាសនៈដែលគេចាត់ទុកថាយន្តសិទ្ធរបស់គេនឹងគឺជាប្រេះហ៎បន្ទាប់ពីនិយាយម្នាក់ឯងអត់ចិត្តអត់ចង់ឲ្យក៏កូនខ្ញុំមានចការឡើងទៅដេកលើខែចាព្រោះសាក៏ដេកចេញផងងាកមកដល់កូនប្រុសខ្ញុំវិញចាគេតែមកដល់ផ្ទះគេដែរទេអីអញ្ចឹងបន្ទាប់មកគេក៏បានឃើញជាមួយនឹងផ្កាស្អីគេទៅគឺនៅក្នុងផ្ទះរបស់គេហើយគេក៏បានយកមកមើលអីអញ្ចឹងណាហើយក៏បាននឹកដល់កូនស្រីខ្ញុំភ្លាមភ្លាមចាបន្ទាប់ពីដល់ហើយក៏មានចការញញឹមតែម្នាក់ឯងចាអូយតាមមកដល់ថ្ងៃស្អែកយ៉ាណាសេក៏បានហៅក្រុមការងារទាំងអស់ហ្នឹងគឺមកប្រជុំអំពីគម្រោង Red Honey ហ្នឹងទៅក៏ប៉ុន្តែកន្លែងទៅមើលកូនស្រីខ្ញុំមានចការចំហមាត់ឲ្យមើលគេមិនដកភ្នែកតែម្ដងហើយបន្ទាប់មកយ៉ាណាសេកូនរបស់ខ្ញុំក៏មានចការចែកការងារឲ្យពួកអ្នកម្នាក់ហ្នឹងគឺធ្វើរៀងខ្លួនឯងអញ្ចឹងណាហើយក៏បំភ្លេចជាមួយនឹងខ្លួនឯងដែរសិតតែអីណាណីខ្ញុំជាមួយនឹងយូគីគឺនឹងត្រូវធ្វើការជាមួយនឹងគ្នាចាអូស្ងល់ថាលោកប្រធានណាមែននឹងគឺគាត់នៅនេះនឹងឯងគឺគាត់កំពុងតែរងចាំជាមួយនឹងណាគេម្នាក់ឯណាតែគឺគេបង្ហាញឲ្យយើងដឹងហើយចាកុំឲ្យសូនសានយូរមកឃើញជាមួយនឹងមុខរបស់បរោះហ្នឹងហ្មងតើបរោះហ្នឹងហើយគឺជាមនុស្សតែមួយដែលនៅក្នុងទូរស័ព្ទរបស់យ៉ាណាសេអោអ្នកគ្នាកូនប្រុសខ្ញុំគ្រាន់តែឃើញគេភ្លាមមានចការស្រែកថាបែនជីនមែនហើយគាត់ហ្នឹងក៏បានឆាថាជូនមែនចាគឺជូនហ្នឹងគឺជាតកោរបស់កូនប្រុសរបស់ខ្ញុំអញ្ចឹងបើហាច់តែពីរអ្នកហ្នឹងគឺមានតំណែងឡើងឈឺជ្រៅឯងមកទៅចាហើយមើលមុខកូនស្រីខ្ញុំគឺមានចការប្រច័នបងជាខ្លាំងហើយគេក៏បានរំនឹកថាបរោះម្នាក់ហ្នឹងហើយគឺជាបរោះដែលបានសែនរូបភាពហ្នឹងគឺនៅក្នុងទូរស័ព្ទរបស់យ៉ាណាសេហ្នឹងឯងចាហូណាទៀតក៏បញ្ចេញរបស់គូស្រីរបស់ខ្ញុំហើយគេក៏បានណែនាំឈ្មោះរបស់គេថាគេមានឈ្មោះថា Benjamin ខ្ញុំដល់មកឃើញមុខអាប៉ែតហ្នឹងហើយគឺខ្ញុំខឺជំនួសកូនស្រីខ្ញុំខ្លាំងមែនតើហ្មងហើយមូលហេតុដែលខ្ញុំមកក្រុមហ៊ុនមួយនេះគឺដោយសារតែខ្ញុំគឺមកហៅមកភ័ក្រចិត្តស្និទ្ធរបស់ខ្ញុំចាគឺគេមកហៅជាមួយនឹងកូនប្រុសរបស់ខ្ញុំថៃមកត្រូវមកហៅទៅវិញមកឆាប់គឺបានហាមកទេខ្ញុំកាលពីមុនជាមួយនឹងយ៉ាណាសេគឺបាន share បន្ទប់គ្នាគឺនៅជាមួយនឹងគ្នាអញ្ចឹងគឺធ្វើកូនស្រីរបស់ខ្ញុំគឺមានចការនៅមិនសនុកជាខ្លាំងមកដល់គ្នាយ៉ាណាសេក៏បានឆ្លាតដល់សារថាគឺយើងឈប់និយាយរឿងហ្នឹងទៀតទៅព្រោះសាររឿងហ្នឹងគឺវាយូរដែរហើយកូនប្រុសរបស់ខ្ញុំក៏មានចការចេញមកក្រៅក្នុងការនិយាយជាមួយនឹងប៉ែអាបែនជីហ្នឹងក៏បាននិយាយជាមួយនឹងគ្នាចឹងទៅចង់និយាយកន្លែងសន្ទនានឹងពីរអ្នកហ្នឹងដែលបាននិយាយគ្នាគឺវាអត់ល្បីផងនឹងនិយាយទៅអីទេគឺខ្ញុំមិនទោចិត្តតួអាប៉ែមួយហ្នឹងគឺថាពីរអ្នកហ្នឹងនិយាយហើយគឺកូនស្រីខ្ញុំអត់ឃើញមែនចាគឺកូនស្រីខ្ញុំគឺកំពុងតែមើលគេអញ្ចឹងណាគឺអាណិតកូនស្រីខ្ញុំខ្លាំងមែនតើអ្នកគ្នាមើលគេធ្វើមុខអើអត់ទេកូនស្រីកូនសុកសុកណាកូនស្រីខ្ញុំក៏មានចការឆ្ងល់ជាមួយនឹងពាក្យថាឌៀម៉ែជូនហើយក៏គេហ្នឹងទៅសួរជាមួយនឹងពាក្យហ្នឹងហ្មងទៅហើយពាក្យឌៀហ្នឹងគឺមានន័យថាសម្លាញ់អញ្ចឹងទៅបើយើងប្រើជាមួយនឹងពាក្យឌៀហ្នឹងគឺគេផ្ដោតទៅលើមនុស្សដែលស្គាល់គ្នាចិត្តស្និទ្ធអីអញ្ចឹងណាកូនស្រីក៏បានយកពាក្យឌៀហ្នឹងបូកជាមួយនឹងពាក្យម៉ែជូនហ្នឹងក៏បានចេញមកពាក្យថាជូនដល់សម្លាញ់របស់ខ្ញុំចាគឺមានចការស្លន់ទៀតហើយបន្ទាប់ពីគេទិញជាមួយនឹងកាហ្វេហើយហ្នឹងក៏បានកលែទៅឃើញជាមួយនឹងក្រដាសស្អីគេនេះក្នុងក្រដាសហ្នឹងក៏ចង់មានន័យថាធានមានភោជនីយដ្ឋានមួយគេរៀបនឹងបើកដែលមានឈ្មោះថា UFO Pat Fat សូម្បីតែឈ្មោះហាងរបស់គេក៏ចម្លែកដែរការបន្តែណាកូនស្រីហ្នឹងគឺបានយកមកមួយអីអញ្ចឹងទៅហើយក៏បានគិតថាអឺកាគេហ្នឹងគួរតែបបួលសិស្សច្បងហ្នឹងមិនទៅក៏ប៉ុន្តែចាគឺមានចការកលែទៅឃើញពីរនោះគឺស្និទ្ធស្នាលគ្នាជាខ្លាំងហ្មងហើយអាប៉ែបែនជីហ្នឹងឃើញអញ្ចឹងហើយក៏មានចការផ្ដឺកូនស្រីខ្ញុំដែរតែគ្នាធ្វើមកចាក់កលែកូនប្រុសខ្ញុំស្អីហ្នឹងអើយអញកូនស្រីខ្ញុំជ្រុលខំទូងខ្លាំងមែនតើគេក៏ធ្វើមុខសែតហើយក៏បានដើរមកដល់តុកគេវិញអញ្ចឹងខណៈពេលនោះអាចារ្យសាក់ក្លេក៏បានហុចកដាយគេទេមកឲ្យកូនស្រីរបស់ខ្ញុំហើយក៏បាននិយាយថានេះគឺជាកដាវិញ្ញាណសេបើហើយវិញ្ញាណសេហ្នឹងគឺគេត្រូវទៅមុនចឹងហើយមកគេផ្ញើកដាហ្នឹងគឺមកឲ្យឯងកូនស្រីក៏ចិត្តទទួលមកទៅព្រោះគេឲ្យហើយនៅពេលជាមួយនឹងគ្នានឹងផងដែរពេល AG ក៏បានសុំទៅផ្ទះមុនតាំងតែពេលហ្នឹងគឺបុគ្គលិកក្រុមហ៊ុនគឺគេអត់តមកចេញទៅផ្ទះទេគេក៏ឈរមកពេល AG ដើរចេញតាឆ្ងល់ឆ្ងល់ព្រោះសាររដងហ្នឹងគឺពេល AG ហ្នឹងគឺអត់ដែរធ្វើចរិតចឹងទេដោយសារតែចង់ដឹងពេកហ្នឹងក៏តាមទៅសួរគេទៅហើយគ្នាហ្នឹងក៏បានស្អីហើយឡើងពី3ដងមិនគេហ្នឹងព្រមងាកមកហើយក៏បានចេញទៅនិយាយគ្នានៅសួនមួយកន្លែងដំបងម្នាក់ម្នាក់ក៏ធ្វើមុខអេអុញអេអុញព្រោះសារណាអត់ដឹងថានិយាយពីណាទៅណាទេក៏មានអីហ្នឹងកូនស្រីរបស់ខ្ញុំក៏ផ្ដាំមុនទៅហើយរឿងដែលគេផ្ដាំនិយាយហ្នឹងគឺនិយាយអំពីយ៉ាណាសេរបស់ខ្ញុំហួសចិត្តដែលគេបានអាសាយ៉ាណាសេចេះមួយចេះពីរថាយ៉ាណាសេហ្នឹងគឺជាសិស្សច្បងដ៏ល្អចឹងទៅគឺខ្ញុំគ្រប់ស្លាច់គាត់អីចឹងណាពេល IG ក៏បានកាត់យូគីថាឯងណាត់យើងមកនិយាយជាមួយនឹងគ្នាណាគឺដើម្បីនិយាយពីចំណុចល្អរបស់សិស្សច្បងមែនទៅគឺយើងដឹងហើយថាឯងជាមួយនឹងសិស្សច្បងគឺជាបុគ្គលិកដែលកម្រពេលទៅធ្វើការងារអ្វីមួយហ្នឹងគឺតែងតែបានលឿនយ៉ាងឆាប់រហ័សហ្មងហើយក៏ធ្វើការងារបាន ល្អដែរហើយណាមួយឯងស្ថិតនៅក្រៅបុក្រុងរបស់សិស្សច្បងយ៉ាណាសេក៏ឯងល្អដែរហើយបើសម្រាប់ខ្ញុំវិញគឺមិនដឹងថានិយាយថាម៉េចដែរណាមួយមនុស្សខ្ញុំគឺជាមនុស្សដែលអត់ប្រយោជន៍មនុស្សដែលធ្វើអីហ្នឹងគឺមិនដែលបានផលល្អទេខ្ញុំគាត់ថាខ្ញុំប្រហែលជាមិនស័ក្តិសមទេក្នុងផ្នែក content creator ដែលខ្ញុំត្រូវបន្តទៀតជំរុញដែលល្អបំផុតណាគឺខ្ញុំមានតែចាក់ចេញពីក្រុមហ៊ុននេះឯងហើយកូនស្រីទី2ខ្ញុំមើលនិយាយជន់ខ្លួនឯងម្ល៉េះកូនតពេញនិយាយឲ្យក៏គេត្រៀមនឹងដើរចេញទៅមែនតើណានៅពេលហ្នឹងយកគេអត់តន់ខាត់គេភ្លាមភ្លាមទេគឺកំពុងតែផ្លឹកអីអញ្ចឹងណាហើយរឿងដែលគេផ្លឹកហ្នឹងគឺផ្លឹកទៅលើរឿងអាជីពហ្នឹងឯងតែគេសម័យឃើញពេលអាជីពហ្នឹងគឺគាត់ខំតស៊ូខ្លាំងមែនតើគឺនៅក្នុងការងារមិនថាខ្លួនមានកលៈស័កណាក៏ដោយក៏គេហ្នឹងគឺនៅតែខិតខំក្នុងការធ្វើការងារដែរអញ្ចឹងណាហើយក៏បានទៅដល់ពេលមួយដែលយ៉ាណាសេក៏បាននិយាយថាយុគិជាមួយនឹងអាជីគឺជាសិស្សប្អូនដ៏ល្អសម្រាប់ខ្ញុំហើយខ្ញុំពិតតែចង់ឃើញអ្នកទាំងពីរគឺស្លាញ់ content creator ខ្លាំងមែនតើបន្ទាប់ពីផ្លឹកបានមកស្ទុះហើយក៏ស្ទុះទៅចាប់ដៃពេលអាជីហ្នឹងណាដើម្បីឲ្យទៅក្រុមហ៊ុនវិញពេលអាជីក៏ខំលែងដៃព្រោះសារគេគេអត់ចង់ទៅក្រុមហ៊ុនហ្នឹងវិញទេហើយគេក៏បានស្រែកលំហឹងថាបានណាក៏ឈប់មើងងាយខ្ញុំទៀតទៅព្រោះដោយសារតែឯងហ្នឹងគឺល្អជាងខ្ញុំខណៈពេលហ្នឹងកូនស្រីខ្ញុំក៏ផ្ទុះកំហឹងវិញបណ្ដោយអូឯងគាត់ថាខ្ញុំគឺល្អជាងឯងមែនទាំងសម្បីតែ model មួយគឺខ្ញុំបង្កើនបានផងគឺខ្ញុំចំណាយពេលរហូតដល់មួយសប្តាហ៍ក្នុងការបង្កើត CGS ហើយក៏ចំណាយឯងវិញឯងប្រើរយៈពេលតែមួយថ្ងៃណាក្នុងការបង្កើត CGS គឺខ្ញុំអត់មាននិយាយមួយម៉ាត់ទេណាដល់ចឹងហើយនៅគាត់ថាខ្លួនឯងហ្នឹងគឺអន់ជាងខ្ញុំទេមិនមែនខ្ញុំសួរចាគាត់ថាកូនស្រីខ្ញុំគឺដាក់ឡើងអត់ឲ្យពាក់អាជីហ្នឹងគឺតមាត់បានហ្មងណាអញ្ចឹងឡើងកូនស៊ូស៊ូមកកូនស្រីទី1ក៏បានអូដៃកូនស្រីទី2ខ្ញុំគឺទៅក្រុមហ៊ុនវិញអីអញ្ចឹងសំខាន់ណាស់អូដៃគេបដាហ្នឹងណាជ្រាបទេសនាប្រាប់គេពីរឿងទៀតណាហេប៉ិនដោយសារតែឃើញថាពាក់អាជីហ្នឹងគឺអត់ចង់ទៅកូនស្រីខ្ញុំក៏មានជាការថាគេមួយទៀតណែបើសិនជាឯងនៅតែចង់រត់កិច្ចហ្នឹងទៀតណាគឺបញ្ហាហ្នឹងគឺនៅតែមកដែរដែរហ្នឹងឯងគឺវាចេះចាប់ទេចង់យើងសុំឲ្យឯងហ្នឹងគឺព្យាយាមដោះស្រាយជាមួយនឹងបញ្ហានៅតូនមុខហ្នឹងទៅគឺព្យាយាមកិច្ចវេះអីអូមីឯងនេះគឺចង់ឈួតនេះមើលមកកូនស្រីទី2ខ្ញុំហើយថាពេលបានកូនស្រីទី1យើងបតៅហើយហ្នឹងគឺមានជាការធ្វើមុខស្អុយហើយគេក៏បានដាក់មកសុំទោសទៅច្បងគេអញ្ចឹងទៅខ្ញុំពិតតែសុំទោសទៅច្បងមែនណាចំពោះកំហុសដែលខ្ញុំធ្លាប់ធ្វើមកពីមុនមកតើខ្ញុំអាចសុំឲ្យសិស្សច្បងនៅតែជួយប្រហាត់បរិញ្ញាខ្ញុំទៀតបានអត់តែរឿងដែលមនិតស្មានដល់ហ្នឹងណាគឺពេលអាជីហ្នឹងគឺចិត្តតុនភ្លាមភ្លាមណាគ្នាគេក៏ថាមកឥឡូវទៅមួយខ្ញុំអញ្ចឹងបានន័យថាពាក្យសម្ដីដែលខ្ញុំខំបញ្ចូលស្លេកឲ្យតួអង្គកូនស្រីរបស់ខ្ញុំហ្នឹងគឺបានផលប្រយោជន៍អ្នកទាំងគ្នាហើយគេក៏បានលើកដៃពីរដល់ឲ្យកូនស្រីខ្ញុំហើយកូនស្រីខ្ញុំក៏លើកដៃពីរទៅគេវិញទៅអឺខ្ជូតខ្លាំងណាស់កូនស្រីខ្ញុំទាំងពីរនេះអើយតែមកដល់យប់ឡើងប្រហែលជាកូនស្រីខ្ញុំគឺជាប់ជាមួយនឹងការថែមម៉ោងអញ្ចឹងណាមកនៅទៅដល់យប់ចឹងនេះមើលទៅដូចជាមិនមែនថែមម៉ោងទេគឺកំពុងតែមើលជាមួយនឹងហូតខ្លួនឯងនេះក៏បានថតការនៅប្រាសាទហ្នឹងហ៎អស់ពីមរុបចូលមរុបក៏បានអស់ទៅដល់ឃើញជាមួយនឹងហូតខ្លួនឯងនេះក៏បានថតជាមួយនឹងយ៉ាណាសេអ្នកគ្នានិយាយទៅគេក៏បានថតជាមួយនឹងបងរបស់គេអីអញ្ចឹងហើយគេក៏បានអាសាទៅកាន់សិស្សច្បងគេថាសិស្សច្បងពេលហ្នឹងគឺពិតជាសង្ហាខ្លាំងមែនតើនោះចិត្តសើទៀតតែអញ្ចឹងមធ្យមណាងុំក៏បាន share រូបរបស់គេនេះគឺដាក់នៅ wallpaper របស់ខ្លួនឯងទៀតអើយកូនស្រីខ្ញុំលងគេខ្លាំងពេកហើយគេក៏បាននិយាយថាខ្ញុំពិតជាសំណាងខ្លាំងមែនតើដែលបានធ្វើការជាមួយនឹងសិស្សច្បងមកឲ្យសំណាងមិនកូនគឺជាគូព្រេងមកខ្លួនឯងហ្នឹងហើយកំពុងតែសប្បាយសុខសប្បាយណាស្រាប់តែបាននឹកឃើញទៅដល់រូបថតមកស្លឹកដែរពេលបែនជីនេះក៏បានសិតឲ្យយ៉ាណាសេយើងហ៎និយាយទៅក៏សិតវិញមកពេចទៀតទៅខ្ញុំប្រហែលជាមិនអាចទៅរួចទេរវាងសិស្សច្បងយ៉ាណាសេនិងខ្ញុំតែក៏អាចថាជាសំណាងមួយដែរដែលខ្ញុំបានឃើញមុខសិស្សច្បងធរផឹកនៅពេលដែលធ្វើការជាមួយនឹងគ្នាហើយមានខ្ញុំមកធ្វើកាត់ជាមួយនឹងរឿងមួយហ្នឹងនេះបានជប់កាត់ជប់កាត់ជប់កាត់តមកហ្នឹងក៏បានកលែកទៅមើលតុករបស់គេ100%គឺដឹងតែមានបំណងអីមួយហ្មងហើយចខអ្នកគ្នាក៏ងើបមករករតុករបស់គេចឹងណារករចង់រករឡើងហ្នឹងក៏បានឃើញជាមួយនឹង memory camera មួយអ្នកគ្នាពួក memory camera ហ្នឹងគឺនៅពេលដែលពួកគេទាំងពីរហ្នឹងក៏បានទៅថតរូបនៅកន្លែងសួនហ្នឹងពេលហ្នឹងគឺយ៉ាណាសេបាននិយាយថាគឺខ្ញុំសុំខ្ចីកាមេរ៉ាផ្លែក្នុងការយកទៅថតរូបកាមេរ៉ាណាកាមេរ៉ាណាឈួតទេដើម្បីយកទៅថតរូបផ្កាណាដែលស្អាតស្អាតអីអញ្ចឹងណាអ្នកគ្នាជំរឿពេលទៅបើកមើលជំរឿផ្ការបស់គេមែនអត់អាកាសល្អមកដល់ទាំងមុខហើយមិនអាចកំឡងផុតទេចាក៏មានជាការយកទៅដោតមើលអញ្ចឹងទៅបើមកដល់ភ្លាមគឺភ្ញាក់ផ្អើលខ្លាំងមែនតើអ្នកគ្នាព្រោះសាក់ក្នុងរូបហ្នឹងគឺជារូបថតយ៉ាណាសេហ្នឹងក៏បានលួចថតកូនស្រីខ្ញុំអ្នកគ្នាពេលដែលកូនស្រីខ្ញុំគឺកំពុងនឹងនិយាយទូរស័ព្ទជាមួយនឹងអាប៉ែអាជីអអ្នកគ្នាមានចាប់ទេគឺគ្រប់រូបថតទាំងអស់ហ្មងគឺបំរែកាមេរ៉ាហ្នឹងគឺទៅរកកូនស្រីរបស់ខ្ញុំហ្នឹងទេអញ្ចឹងមានន័យថារូបថតផ្កាដែលគេថានឹងថតស្អាតស្អាតហ្នឹងគឺកូនស្រីរបស់ខ្ញុំមែនអៀនអ្នកគ្នាគេចាត់ទៅកូនស្រីខ្ញុំគឺជាផ្កាដ៏ស្អាតអីអញ្ចឹងបន្ទាប់ពីមើលជាមួយនឹងរូបហ្នឹងហើយក៏ងើបស្ទុះហ្មងតែខ្ញុំមិនដឹងថាងើបស្ទុះស្នាទេព្រោះសាររឿងគេមិនតំចាំងចានេះសតទៅរត់តាណាតន័យអញ្ចឹងណានិយាយទៅគឺថាមិនដែរឲ្យគ្នាឆ្ងល់ទេខ្ញុំប្រាប់មុនឲ្យហើយហ្មងទៅគេនេះក៏បានរត់ទៅកាន់ហាងមួយដែលយ៉ាងណាសេជាមួយនឹង Benjin ហ្នឹងគឺបានទៅជាមួយនឹងគ្នាអីអញ្ចឹងណាប្រហែលជាគេប្រច័នហ្នឹងក៏បានរត់ទៅអញ្ចឹងទៅទៅដល់ហាងហ្នឹងភ្លាមមកក៏បានរត់ស្វេស្វាទៅរកបងគេអីអញ្ចឹងប្រហែលជាគេហ្នឹងដឹងចិត្តហើយថាខ្លួនឯងហ្នឹងគឺបានស្រឡាញ់ជាមួយនឹងបងគេវិញអីអញ្ចឹងណាពេលដែលទៅហ្នឹងគឺឃើញពីរហ្នឹងគឺនៅជាមួយនឹងគ្នាមែនចូលជាមកអញ្ចឹងហើយក៏លុបស្ដាប់គេនិយាយតិចសិនថាឯងជាមួយនឹងក្មេងប្រុសម្នាក់នោះហាគឺជាគូស្នេហ៍នឹងគ្នាមែនចាគឺកូនប្រុសខ្ញុំពេលហ្នឹងគឺមានជាការឆ្លក់ខ្លាំងមែនតើកូនប្រុសឆ្លក់ដល់ងាកមកកូនស្រីខ្ញុំវិញគឺមានជាការរត់លាក់ពួនអ្នកគ្នាព្រោះខ្លាចគេឃើញនោះលហេតុដែលយើងនិយាយចឹងគឺរសារតែពេលដែលយើងបាននិយាយថាឯងជាមួយនឹងយើងគឺបានផ្លាស់ប្ដូរទៅនៅបន្ទប់ជាមួយនឹងគ្នាហ្នឹងគឺភ្នែកបើឯងគឺបានស្លឹងទៅកាន់ក្មេងប្រុសម្នាក់ហ្នឹងហើយខ្សែភ្នែកឯងនៅពេលនោះគឺបញ្ជាក់យើងច្បាស់ហ្មងថាឯងហ្នឹងគឺអត់ចង់ឲ្យក្មេងប្រុសម្នាក់ហ្នឹងគឺដឹងជាមួយនឹងរឿងមួយហ្នឹងទេហើយយើងសួរឯងមួយទៀតថាឯងហ្នឹងជាមួយនឹងក្មេងប្រុសម្នាក់ហ្នឹងត្រូវជាអីនឹងគ្នាកូនប្រុសក៏បានឆ្លើយថាគេគឺជាតែដល់ពេលងាកមកដល់កូនស្រីយើងវិញគឺមានការឆ្លើយស្លង់ខ្លាំងមែនតើគឺចង់ឲ្យគេឆ្លើយអញ្ចឹងណាគេធម្មតាជាសិស្សប្អូនរបស់យើងទេហើយណាមួយពួកយើងតែពីរហ្នឹងក៏អត់តបានដេតជាមួយនឹងគ្នាដែរកូនស្រីបានធម្មតាគេក្នុងចិត្តថាតើពួកយើងអត់តបានដេតជាមួយនឹងគ្នាទេអូយើងដឹងណាក៏ប៉ុន្តែបើសិនជាឯងចង់ឲ្យផ្នែក content creator រីកចម្រើនណាគឺឯងត្រូវតែធ្វើជាមួយនឹងក្មេងប្រុសម្នាក់ហ្នឹងតែឯងមានដឹងអត់មិនថាឥឡូវឬមួយក៏កាលពីមុនទេការងាររបស់ឯងគឺអន់ខ្លាំងមែនតើហ្មងកាលពីឯងនៅធ្វើការនៅក្រុមហ៊ុនមីនោះគឺការងាររបស់ឯងគឺធ្លាក់ចុះខ្លាំងមែនតើហ្មងបើសិនជាឯងនៅតែរឹងតឹងចឹងទៀត ទៀតណាគ្មានអាគេដែលនៅជាមួយឯងដល់ថ្ងៃអនាគតទេហើយក៏គ្មានអាគេចង់ធ្វើជាគូអនាគតរបស់ឯងដែរកូនស្រីខ្ញុំគាត់ទៅលឺអាប៉ែហ្នឹងនិយាយចឹងភ្លាមគឺមានចការទៅថាឲ្យភ្លាមភ្លាមហ្មងណាគ្នាវាថាគឺគេឆេះឈូជំនួសបងគេអញ្ចឹងណាឆាប់ដកពីសម្ដីដែលលោកបាននិយាយមុនហ្នឹងគឺចេញភ្លាមមកព្រោះសារចិត្តច្បងមកខ្ញុំគឺមិនជាមនុស្សចឹងទេបាក់ឡើងពីនោះគឺងាកមកឡើងភ្ញាក់ផ្អើលហ្មងណាលោកដឹងពីសិស្សច្បងខ្ញុំអីគេខ្លះហើយបានហ៊ានលើកមាត់មកនិយាយពាក្យហ្នឹងលោកអញត្រូវចាំសិស្សច្បងខ្ញុំមិនជាមនុស្សចឹងទេកំពុងតែថាគេសសរណាស្រាប់តែយ៉ាងណាសេបាននិយាយថាមិនមិនយកគីនៅទីហ្នឹងចាកុសីគូមានជាការស្ដាយស្តន់មែនតើអ្នកគ្នានៅសុកសុកមកហៅគេស្ដាយគេទៀតអ្នកគ្នាមើលទៅមុខខ្ញុំមកនេះបើគេមិនបានផ្ទះមកកំភ្លៀងនៅអត់សុកយកហ្មង អញ្ចឹងវីដេអូនេះគឺខ្ញុំនឹងដាក់ពីរភាគចូលគ្នាហ្មងហើយអ្នកគ្នាសួរមើលអីអញ្ចឹងណានៅពេលដែលយ៉ាងណាសិគឺបានសួរទៅកាន់យូគីយើងថាមិនបានយូគីហ្នឹងណាគឺនៅនឹងកូនសាយំពេលហ្នឹងគឺធ្វើមុខអីអញអញហើយកឆ្លើយដល់សារគេថាអឺប្រហែលជារឿងចែកដនហ្នឹងចែកដនមកគេសោះហ្នឹងណាក្បាលយ៉ាស់លើដោយសារតែខ្លាចគេថាឲ្យហ្នឹងក៏រៀបមកដើរចេញទៅដល់មីហ្នឹងណាប៉ែបែនចេមីហ្នឹងក៏បានប្រាប់ថាឥឡូវបើជុលទីមកហើយមកអង្គុយជាមួយនឹងពួកខ្ញុំផឹកមកទៅហើយកូនស្រីខ្ញុំក៏បានមកអង្គុយជាមួយនឹងគេអីចឹងទៅតាំងធៀបប៉ិតបកដៃហ្នឹងគឺរៀងខ្មាស់គេដែរនោះតែតន់អស់ហើយណាដល់ពេលមកអង្គុយជាមួយនឹងគេហើយក៏មានជាការនិយាយប៉ះពាល់ពេលសម្ដីគ្នាអីអញ្ចឹងឬគេនិយាយឌឺដងគ្នាទៅវិញមកអញ្ចឹងតែប៉ែបែនចេហ្នឹងគឺនិយាយមុនគេថាខ្ញុំស្គាល់យ៉ាណាសេគឺយូរហើយហើយដល់ពេលកូនស្រីខ្ញុំតបវិញថាខ្ញុំក៏ស្គាល់បងយ៉ាណាសេហ្នឹងគឺយូរដែរប្រហែលខ្ញុំស្គាល់ច្រើនជាងអ្នកខ្លះផងមិនដឹងអីបកគេឯងប្រហែលជាមិនដឹងទេថានៅពេលដែលយ៉ាណាសេដេកហ្នឹងតាមមុខបកគេហ្នឹងគឺមិនដល់មែននេះកូនស្រីយើងគឺមានការភ្ញាក់ជាខ្លាំងហ្មងក៏ទោះបីជាអញ្ចឹងមែនណាក៏លោកឯងក៏មិនត្រូវនិយាយពាក្យហ្នឹងទៅកាន់បងយ៉ាណាសេដែរចុះហើយក៏គួរដល់ពេលសម្ដីដែលលោកឯងនិយាយមុនហ្នឹងណាគឺចេញទៅដល់មានប៉ែបែនជាមីនហ្នឹងថាគឺខ្ញុំមិនដកហើយក៏មានជាការខំគ្នាមិនលេងអ្នកគ្នាមួយខាងជាមិត្តភក្តិឯមួយខាងទៀតជាប្រពន្ធប៉ុណ្ណឹងក្បាលយ៉ាខ្ញុំមិនសូវដឹងទេចំពោះស្នេហាក៏ប៉ុន្តែគឺខ្ញុំជឿជាក់ទៅលើបងយ៉ាណាសេថាគាត់ហ្នឹងនឹងអាចធ្វើបានទោះបីជាខ្ញុំជាមនុស្សផុសមែនក៏ប៉ុន្តែនៅពេលដែលបងយ៉ាណាសេគាត់បានបរៀនខ្ញុំមកគឺខ្ញុំចេះខ្លាំងមែនតើហ្មងរបៀបគេលើកបងគេដែរអញ្ចឹងនេះគាត់ថានិយាយប៉ុណ្ណឹងឲ្យលោកបែនចិនហ្នឹងគឺឈប់ចំណឹងមែនចាគឺសុំទោសក៏មានជាការបកាច់គ្នាចុះបកាច់គ្នាឡើងបកាច់រហូតហ្មងសារដល់ដឹងថាគាត់ឯងមិនអាចយកឆ្នះគេក៏សុំគេទៅមុនអីចឹងទៅពេលហ្នឹងគាត់ប្រុសក៏រកខាត់គេដែរតែមិនដឹងថាខាត់គេដើម្បីគេព្រោះសាពីរអ្នកហ្នឹងមកហ្នឹងគឺដល់ជ្រុះគ្នាទៀតថាអញ្ចឹងក៏បដៅគេទៅហ្មងទៅមានជាការអាណិតកូនស្រីខ្ញុំជាខ្លាំងហ្មងត្រូវប៉ែបែនចិនមកនិយាយចុកចុកដែរអញ្ចឹងហើយសំខាន់មិនពេលហ្នឹងគឺភ្លៀងនៅដល់មានអីហ្នឹងចាគឺកូនប្រុសមានជាការយកឆាត់មកទទួលឲ្យអូនគេអីអញ្ចឹងណាគឺមកចាំពេលវេលាដែរកូនស្រីក៏បាននិយាយថាឲ្យខ្ញុំសុំទោសចំពោះពេលសម្ដីមុននោះពិតជាសប្បាយចិត្តខ្លាំងណាស់នៅពេលដែលឯងហ្នឹងគឺជួននិយាយល្អពីខ្ញុំហើយខ្ញុំក៏អរគុណឯងដែរចំពោះការខឹងចំនួនខ្ញុំមុននោះកូនស្រីក៏តបទៅកាន់គេវិញថាអត់មានអីផងដោយសារតែសិស្សច្បងល្អហ្នឹងហើយបាទខ្ញុំជួយអឺតែឥឡូវហ្នឹងគឺខ្ញុំត្រូវដល់មកទៅផ្ទះហើយហើយគេហ្នឹងក៏បានយកទូរស័ព្ទរបស់គេហ្នឹងយកទៅឆែកមើលជាមួយនឹងរថភ្លើងថារថភ្លើងហ្នឹងគឺអស់នៅដល់មានអីហ្នឹងក៏ពេលឆែកទៅគឺឃើញថារថភ្លើងហ្នឹងគឺអស់លីងហ្មងអូតែវាអត់អីទេគឺខ្ញុំអាចទៅដេកនៅក្នុងការិយាល័យក៏បានដែរបន្ទាប់ពីនិយាយហើយណាក៏ផងដណ្ដើទៅដល់មានហ្នឹងយ៉ាណាសេក៏បាននិយាយថាបើសិនជាឯងដេកនៅក្នុងការិយាល័យវាមិនត្រជាក់អីកូនស្រីក៏តបទៅកាន់គេវិញថាអត់អីទេគឺខ្ញុំអាចមើលថែខ្លួនឯងបានហើយយ៉ាណាសេក៏បន្តថាបើសិនឯងនៅតែដេកកន្លែងត្រជាក់ហ្នឹងគឺប៉ះពាល់ខ្លាំងមែនតើចំពោះការងារវាអាចធ្វើឲ្យឯងឈឺបានណាបើសិនបើឯងមិនប្រកាន់ទេគឺឯងអាចទៅហើយក៏ទៅនឹងហើយក៏គេកាត់មកដល់កន្លែងផ្ទះរបស់យ៉ាណាសេយកហ្មងអីអញ្ចឹងណាអូថ្ងៃកំណាបន្ទាប់ពីមកដល់ផ្ទះរបស់គេហើយក៏មានជាការតសើផ្ទះគេថាផ្ទះនេះបច្ចុប្បន្នសម័យខ្លាំងមែនតើបើប្រៀបធៀបជាមួយនឹងផ្ទះរបស់ខ្ញុំវិញគឺបាច់ចយកហ្មងបាច់ភ័យកូនទៅទីកន្លែងក៏បានមកដេកផ្ទះជាមួយនឹងគេហើយ spoil ទៅហើយគេដឹងទៀតបន្ទាប់មកគេក៏បានហៅកូនស្រីរបស់ខ្ញុំទៅផឹកជាមួយនឹងគេនៅលើស្លុងអីអញ្ចឹងចាបន្ទាប់បញ្ចូលកំប៉ុងជាមួយនឹងគេហើយក៏មានជាការហូរលើកផឹកហើយដល់មានអីឃើញជាមួយនឹងយ៉ាត់សេរបស់យើងគឺផឹកទៅនងវិញក៏អង្គុយមើលគេដែរអញ្ចឹងណាមានបានផឹកតែអាហ្នឹងអញ្ចឹងមកសុំតែងុំមើលគេហើយដល់ថ្នាក់បិទភ្នែកសម័យសម័យទៅណាទៅណីទៀតអឺវាដល់ថ្នាក់នឹងពេកណាគ្នាកូនស្រីខ្ញុំនេះនៅពេលដែលបើកភ្នែកមកហ្នឹងក៏កលេចទៅឃើញខែរបស់គេអីចឹងទៅក៏មានជាការគិតទៀតហើយណាគ្នាតែគេបាននិយាយថាអូយមើលទៅកាន់ខែបងយ៉ាត់សេគឺពិតជាលយខ្លាំងមែនតើហើយសូម្បីតែនាឡិកាជាមួយនឹងការដាក់ម៉ងររបស់គាត់ក៏លយដែរយទៅគឺមកផ្ទះរបស់គេគូរសោយរសោយហ្មងកូនស្រីក៏ត្រូវភ្ញាក់ផ្អើលម្ដងទៀតនៅពេលដែលឃើញយ៉ាត់សេហ្នឹងគឺបានញ៉ាំជាមួយនឹងនំស្អីគេនេះណាគ្នារបៀបថានំហ្នឹងគឺខាងលើហ្នឹងគឺជាប្រភេទសូកូឡាហើយខាងក្រោមហ្នឹងជាប្រភេទនំធម្មតាអញ្ចឹងណាគេបាននិយាយថាបងយ៉ាត់សេញ៉ាំជាមួយនឹងនំហ្នឹងគឺទឹកមុខរបស់គាត់គឺបញ្ជាក់យ៉ាងច្បាស់ហ្មងថាគាត់ក៏កំពុងតែរីករាយក្នុងការញ៉ាំជាមួយនឹងនំវិញហ្នឹងយទៅគឺវិភាគគេគ្រប់យ៉ាងហ្មងអីអញ្ចឹងបងយ៉ាត់សេគឺគាត់តែងតែញ៉ាំផ្នែកសូកូឡាហ្នឹងអស់ហើយក៏ຕົកផ្នែកជាមួយនឹងនំធម្មតាហ្នឹងគឺຕົកចោលប្រហែលជាគាត់ຕົកទៅអីគេទៅមកតឆ្ងល់ឡើងហ្នឹងដល់តែមានអីហ្នឹងកូនប្រុសខ្ញុំមានចការយកជាមួយនឹងនំនៅធម្មតាហ្នឹងក៏យកមកញ៉ាំទៀតអីអញ្ចឹងណាហើយក៏គេបានគិតថាអញ្ចឹងបងយ៉ាត់សេមកទៅគាត់ប្រហែលជា enjoy ជាមួយនឹងនំវិញហ្នឹងហើយមកខាងសូកូឡាមកខាងជាមួយនឹងនំធម្មតានេះយទៅគឺថាវិភាគគេគ្រប់យ៉ាងហ្មងអេដល់ថ្នាក់ហ្នឹងពេកកូនស្រីនេះតទៅកាត់ហើយហើយហ្នឹងដល់មានអីចាកូនប្រុសរបស់ខ្ញុំមានចការនិយាយថាតាយកគេចង់ញ៉ាំអត់ហើយក៏បានហុចមួយហ្នឹងយកទៅឲ្យកូនស្រីរបស់ខ្ញុំអីអញ្ចឹងដំបូងគេហៅហាមាត់ញ៉ាំដែរដល់តែមានអីគិតឡើងវិញថាអត់អីខ្ញុំអាចធ្វើចង់បានហើយក៏បានយកជាមួយនឹងនំហ្នឹងគឺកាន់ដៃយកមកញ៉ាំហ្មងទៅយទៅគឺគេរៀងអៀនដែរអញ្ចឹងណាហ៊ានធ្វើមកទៅក្រាស់យកឲ្យអាណាដាក់មាត់ហើយគេហ្នឹងក៏បានសួរទៅកាន់យ៉ាណាសេថាបើតាមខ្ញុំមើលបងយ៉ាណាសេមុនហ្នឹងទៅគឺខ្ញុំប្រហែលជាគិតថាបងហ្នឹងគឺជួយទៅជាមួយនឹងរបស់ផ្អែមមែនកូនប្រុសក៏បានតបទៅកាន់គេវិញទៅថាហ្នឹងហើយគឺខ្ញុំចូល ចូលចិត្តជាមួយនឹងរបស់ផ្អែមបន្ទាប់ពីដឹងចឹងហើយហ្នឹងក៏មានកំណត់មួយទៀតដែរដល់គេណាក៏ចង់បបួលយ៉ាណាសេហ្នឹងគឺទៅញ៉ាំជាមួយនឹងអាហារដ្ឋានមួយដែលគេតំបើកថ្មីអីអញ្ចឹងហើយ100%គឺដឹងទទួលពេលថាយល់ព្រមពីយ៉ាណាសេរបស់ខ្ញុំហ្នឹងឯងទៅគឺគេដឹងយល់ព្រមសម្រាប់អូនគេនោះហើយនៅពេលដែលយកនំហ្នឹងក៏មានចកាប៉ាដៃគ្នាអីអញ្ចឹងណាវាថាគឺឥឡូវគឺវាយប់ដែរអញ្ចឹងយូគេអាចទៅងូតទឹកបានណាហើយគេហ្នឹងក៏បានដើរទៅងូតទឹកទៅតាមបងគេប្រាប់អីចឹងទៅបន្ទាប់ពីចេញមកវិញហ្នឹងណាអ្នកគ្នាគឺគេបានស្លៀកពាក់នេះគឺកៅអៅហ្នឹងគឺខ្ជូតមែនទែនហ្មងដល់ថ្នាក់យ៉ាណាសេកូនប្រុសខ្ញុំមានចកាមើលអូនហ្នឹងគឺដកភ្នែកយកប្រោយអីអញ្ចឹងមើលឲ្យចំហមាត់ណាព្រោះសាអូនហ្នឹងគេគឺខ្ជូតពេកយ៉ាណាសេក៏បាននិយាយថាអាយពាក់ហ្នឹងទៅពិតខ្ជូតដល់ហើយហើយមកទៅរៀងធំបន្តិចក៏ប៉ុន្តែគឺនៅតែខ្ជូតអើយហើយគេហ្នឹងក៏ទៅងូតទឹកម្ដងតែគេចេញមកលឿនមុនហ្នឹងគឺគេមកពួតអៀននឹងឯងអ្នកតាគ្នាទៅគឺឃើញកូនស្រីខ្ញុំគឺខ្ជូតពេកហើយគេក៏ឈរស្មៃឃើញមុខកូនស្រីខ្ញុំពេលដែលចេញពីបន្ទប់ទឹកមុនហ្នឹងគឺទៅមុខស្លន់ស្លន់នេះអញ្ចឹងណាអើយអញខ្ជូតមែនពីអ្នកនេះកូនស្រីខ្ញុំគឺអង្គុយបដាហ្នឹងក៏បានគិតក្នុងចិត្តគេថាតិចទៀតបងយ៉ាណាសេក៏នឹងចេញមកហើយហើយខែហ្នឹងគឺមានតែមួយទៀតធ្វើមិនទៅទីខ្ញុំត្រូវដេកខែតែមួយទៅអត់ទេអត់មានណាអត់មានទេហើយគេក៏បានងើបមករកខែរបស់យ៉ាណាសេហើយក៏បាននិយាយថាខែនេះមកទៅដូចជាតុនខ្លាំងណាខ្ញុំដូចជាធំមិនបានទេណមែនតែគ្នាថាចេះខលក៏មកដេកកន្លែងគេអីអញ្ចឹងឯងថៃហ្នឹងដល់ទៅពេលមានអីលឺសលេងយ៉ាណាសេហៅនឹងឡើងភ្ញាក់ព្រឺអីអញ្ចឹងណាមកដេកកន្លែងគេតែមិនបានសុំគេមុនផងហើយកូនស្រីខ្ញុំក៏បានសួរទៅកាន់យ៉ាណាសេថាបងតាខ្ញុំហ្នឹងខ្ញុំគួរទៅដេកណាទៅយ៉ាណាសេក៏ប្រាប់ទៅថាឯងហ្នឹងដេកនៅលើពុកទៅគឺខ្ញុំអាចដេកនៅលើសដងបានហើយកូនស្រីខ្ញុំក៏អត់អស់ចិត្តដែរក៏បាននិយាយថាខ្ញុំគឺជាភ្ញៀវណាគឺខ្ញុំអាចទៅដេកលើសដងបានបងអាចទៅដេកលើពុកទៅកូនប្រុសអត់តបទេឈប់មកស្ទុះហើយក៏បាននិយាយថាតើយើងគួរទៅដេកទាំងពីរនាក់អត់អឺគឺនិយាយមកទាំងទឹកមុខព្រាននារីហ្មងអីអញ្ចឹងណាកូនស្រីខ្ញុំគឺមានចការស្លន់ទេប្រោថាហាដូចទាំងពីរនាក់លើខែដល់ពេលនៅយ៉ាណាសេក៏បានដើរមកហួយអញ្ចឹងទៅគេហ្នឹងក៏មានចការស្លន់ស្លន់ទៀតហើយស្លន់គេគិតថាយ៉ាណាសេណាគឺមកថើបគេអីអញ្ចឹងទៅដល់មាននេះគេមិនយកខ្នើយសោះគេទៅគិតតែដល់តែពេលយប់ឡើងត្រូវកេងចាំម្នាក់ម្នាក់គឺមានចការដេកលក់ជាខ្លាំងហ្មងព្រោះតែស្ថិតនៅក្នុងបន្ទប់តែមួយហើយគឺនៅផ្ទះបក្រាស់ខ្លួនឯងទៀតទៅគឺដេកលក់យកទេបានល្អមួយខ្លួនឯងទៀតថាអូយមិនមកដេកទៅដេកទៅដេកទៅធុញធុញរបៀបគេល្អអញ្ចឹងណាព្រោះសាដេកមិនលួចអ្នកគ្នានៅចិត្តក្រាស់ផងណាចាពេលហ្នឹងយ៉ាណាសេក៏បានលួចមើលអូនគេដែរអីអញ្ចឹងហើយពេលហ្នឹងកូនស្រីខ្ញុំចេះបិទភ្នែកតន់បើថាបិទតន់ទៅត្រៀមហើយចាយប់នៅទៅពេលផឹកឡើងកូនស្រីខ្ញុំក្រោកមកភ្លាមណាក៏មានអារម្មណ៍ថាដូចជ្រុយឆ្ងយអីអញ្ចឹងដល់ពេលកលេចមកមើលចំក្រែហ្នឹងចាគឺឃើញកូនប្រុសយើងគឺកំពុងតែធ្វើអាហារពេលផឹកអីគេញ៉ាំអីអញ្ចឹងកូនប្រុសក៏បាននិយាយថា Good morning ឥឡូវក៏អាចមកញ៉ាំជាមួយអាហារពេលផឹកបានណាអីទៅថ្នាក់ណាដល់ភ្លាមហ្នឹងមិនតន់ញ៉ាំភ្លាមភ្លាមទេក៏បានមកឈោវិភាគជាមួយនឹងម្ហូបរបស់គេហ្នឹងថាម្ហូបមកទីក្រុងណាគឺញ៉ាំអញ្ចឹងមែនអញ្ចឹងមិនសុំទេងុំកូនស្រីយើងក៏មានចការមិនចេះហើយក៏បានស្រឡឹងមើលគេថាហ្នឹងគេញ៉ាំមិនញ៉ាំមិនហើយក៏បានធ្វើតាមគេអញ្ចឹងណាក៏បានរួចមកពេលហ្នឹងទៅកាត់មកដល់កន្លែងក្រុមហ៊ុនវិញពីហ្នឹងណាក៏មកធ្វើការជាមួយនឹងគ្នាអ្នកទាំងគ្នាធ្វើឲ្យបុគ្គលិកមួយចំនួនហ្នឹងគឺរៀងសង្ស័យដែរតាហ៊ាននិយាយអីអញ្ចឹងណាព្រោះជាមេរបស់ខ្លួនសកម្មភាពដែលពេលនេះគេមកធ្វើការជាមួយនឹងគ្នាណាគឺមិនអាចគិតផុតពីកសែភ្នែកបាចែអសក់ខ្លីនឹងបានទេនិយាយទៅគឺមិនអាចតែម្ដងនៅពេលដែលធ្វើការណាកូនស្រីក៏បានឃើញយ៉ាណាសេនេះគឺដបលខ្លាំងមែនតើម្នាក់ម្នាក់គឺហៅទៅនេះម្នាក់ម្នាក់គឺហៅទៅណោះហៅទៅពេលមកនិយាយជាមួយនឹងគ្នាគឺអត់បានទេហើយក៏បានគួយទល់ចិត្តថាសិស្សជាបងប្រហែលជាមានពេលទៅសម្រាប់តែពួកគេទេគឺសម្រាប់ខ្ញុំគឺប្រហែលជាមិនមានទៅអេមកដេកចាស់គេប៉ុណ្ណឹងហើយសិតតែអត់មានពេលឲ្យតែកូនស្រីយើងគឺខិតខំធ្វើការគឺតាំងចទទួលបានជាមួយនឹងกระดาษពីយ៉ាណាសេអីអញ្ចឹងវាគឺលើកទឹកចិត្តអូនគេដែរអញ្ចឹងវាថាគេរបូតប៉ុណ្ណាក៏មិនអាចភ្លេចអូនគេដែរអញ្ចឹងណាហើយគេក៏បានយកกระดาษហ្នឹងយកទៅដាក់នៅក្រោមមកកន្លែងវាយកុំព្យូទ័រនេះទៅគឺគេរក្សាទុកទៅមើលទៅដូចរៀងច្រើនគួរសមដែរដោយសារតែយ៉ាណាសេគឺរបូតធ្វើការពេលឡើងមកដល់វិញហ្នឹងណាគឺឃើញក្រុមការងារទាំងអស់ហ្នឹងគឺគេទៅតែអស់លេងនៅសល់តែខ្លួនឯងម្នាក់ហេម្នាក់យ៉ាងមិនកានគឺនៅពីអ្នកអូនគេអីអញ្ចឹងណាហាខ្ញុំហូបហើយជាមួយនឹងកិច្ចការមួយនេះហើយហ្នឹងគឺខ្ញុំទៅដែរដល់ទៅពេលហ្នឹងណាយ៉ាណាសេក៏បានចូលមកមើលជាមួយនឹងកិច្ចការរបស់អូនគេធ្វើដែរអីអញ្ចឹងរបៀបថាអាចច្រករបស់គេហ្នឹងគឺចូលមកមើលអូនគេហើយតែសោអូនគេគឺអត់ដាច់ពីមាត់ហ្មងអីអញ្ចឹងណាអ្នកគ្នាយល់ទៅគឺអត់ដែរខានយកប្រហើយមកគេក៏បានដកយកអាกระดาษយ៉ាណាសេហ្នឹងគឺតែងតែឲ្យគេហ្នឹងគឺយកមកមើលអីអញ្ចឹងណាតែដល់ពេលកូនប្រុសហ្នឹងគឺគាត់បាននិយាយថាមិនបានទៅយកគេទុកសម្រាប់ហ្នឹងគឺនៅកន្លែងហ្នឹងអញ្ចឹងមិនយកទៅបោះចោលកូនស្រីក៏តោកវិញទៅតែបោះតែបងយ៉ាណាសេគឺឲ្យខ្ញុំណាគឺខ្ញុំអត់ដែរបោះចោលទេព្រោះវាជាกระดาษនំសម្រាប់របស់ខ្ញុំកូនប្រុសក៏ហីទៅព្រោះសារកូនគេក៏ចង់ទុកអីព្រោះមិនហ្នឹងព្រោះយកបោះគេចោលអេហើយយ៉ាណាសេក៏បានល្អថាខ្ញុំពិតតែធ្វើការហត់ខ្លាំងមែនតើហើយក៏អត់កម្លាំងដែរនេះដល់ពេលមានអីហ្នឹងណាកូនស្រីខ្ញុំក៏បាននិយាយថាតាបងនឹងទៅជាមួយនឹងខ្ញុំហើយកន្លែងដែលគេនាំមកណាគឺជាប្រភេទភោជនីយដ្ឋានដែលគេមកញ៉ាំអីអញ្ចឹងណាមិនដឹងថាជាភោជនីយដ្ឋានក៏អាហារដ្ឋានធម្មតាទេខ្ញុំដឹងដែរមិនដឹងថាជួយប្រាប់ខ្ញុំផងណាគេក៏បានកំងក្រែមហ្នឹងណាពីរដល់មេអីហ្នឹងណាអ្នករត់តុកគេបាននិយាយថាសុំទោសផងចំពោះថ្ងៃហ្នឹងគឺក្រែមខាងហ្នឹងគឺមានតែមួយទេហើយក៏គេនេះសម្រាប់ថាយកមកមួយហ្នឹងហ្មងទៅដល់តែពេលបានមកដល់ហើយកូនប្រុសខ្ញុំមានចការកាយដាក់មាត់ភ្លាមភ្លាមអ្នកគ្នាព្រោះសារដូចដឹងទាំងមនុស្សនេះគឺមនុស្សចូលចិត្តផ្អែមអញ្ចឹងពេលដែលបានរបស់ផ្អែមគឺដាក់មុនគេហើយគឺអត់ខ្វល់ពីអ្នកគេទឹកតបញ៉ាំហើយក៏គេបាននិយាយថាអូយពិតជាឆ្ងាញ់ខ្លាំងមែនទែនឆ្ងាញ់ឆ្ងាញ់ខ្លាំងហ្មងគឺនិយាយចឹងណាអ្នកគ្នាហើយក៏គេហ្នឹងហុចតែអូនគេហ្នឹងគឺញ៉ាំម្ដងអីអញ្ចឹងឬគឺហុចឲ្យគ្នាទៅវិញទៅមកដូចមនុស្សឈួតរបៀបថាគេអឲ្យគ្នាវិញទៅមកហើយក៏គេញ៉ាំម្នាក់ម្ដងម្នាក់ម្ដងអីអញ្ចឹងណាដោយសារតែកូនប្រុសឃើញរៀងចាប់ពេកក៏សម្រេចចិត្តថាឥឡូវយូគីមកអង្គុយជាមួយនឹងខ្ញុំមកនិយាយទៅគឺហៅកូនគេហ្នឹងគឺមកអង្គុយចិត្តខ្លួនពួកគេទាំងពីរហ្នឹងក៏មកតញ៉ាំជាមួយនឹងក្រែមមួយពីរនាក់អីចឹងទៅយល់គឺ sweet ដែរអញ្ចឹងណា sweet ចុះ sweet ឡើងពួកថ្ងៃធៀមហើយពេលនោះយ៉ាណាសេគឺឃើញយូគីរបស់យើងគឺប្រឡាក់មាត់ហើយក៏បានយកដៃរបស់គេហ្នឹងគឺមកជួតជាមួយនឹងក្រែមហ្នឹងចេញអ្នកទាំងគ្នាអើយតែម្ដងថ្ងៃស្អែកពាក់បែនជិនក៏បាននិយាយជាមួយលោកប្រធានថាឥឡូវគឺខ្ញុំព្រមចុះកុងត្រាជាមួយនឹងលោកហើយណាក៏ប៉ុន្តែគឺខ្ញុំមានសំណពរមួយគឺស្នើសុំទៅកាន់លោក ដែលគេហ្នឹងគឺចង់ឲ្យយ៉ាណាសេហ្នឹងគឺធ្វើការនៅក្រុមហ៊ុនរបស់គេអីចឹងទៅមិនហ្នឹងមិនហ្នឹងចាំបរកកូនស្រីរបស់ខ្ញុំមិនអត់ទេចប់ណាគ្នាអត់មានអត់មានធ្វើចឹងអត់មានធ្វើចឹងទេភាគទី5បានមកចប់ហើយឥឡូវចូលទៅដល់ភាគទី6តែម្ដងទៅបន្ទាប់ពីគេបានដឹងជាមួយតំណឹងមួយហ្នឹងគឺធ្វើគេហ្នឹងគឺពិបាកនិយាយខ្លាំងមែនតើហ្មងអ្នកតាគ្នាហើយលោកប្រធានហ្នឹងក៏បាននិយាយថាគាត់ក៏មិនចង់ចឹងដែរក៏ប៉ុន្តែនេះគឺជាសំណើរបស់ Benjamin អីចឹងដែលចង់ឲ្យយ៉ាណាសេហ្នឹងគឺធ្វើការក្រុមហ៊ុនរបស់គាត់ហើយណាមួយហ្នឹងគឺក្រុមហ៊ុនហ្នឹងគឺត្រូវការវិនិយោគដែរអីចឹងទៅកុំប្រុសក៏មិនដឹងថាឆាយថាម៉េចដែរព្រោះមួយខាងជាក្រុមហ៊ុនហើយមួយខាងទៀតហ្នឹងគឺជាអូនរបស់គេអីចឹងទៅនិយាយទៅគឺគេអត់ដឹងថាគិតថាម៉េចទេហើយណាមួយសំណើម្នាក់ក៏ជាក្តីសម័យរបស់គេដែរចឹងទៅគឺមិនដឹងថាគិតថាម៉េចទេណាគ្នាអើយតែមកដល់ម៉ោងដែលពួកគេហ្នឹងគឺត្រូវធ្វើការជាមួយនឹងគ្នាវិញយ៉ាណាសេត្រូវបានប៉ែណាកាយាម៉ាហ្នឹងក៏ហៅទៅជួបអំផ្លែហើយមូលហេតុដែលគេហៅមកហ្នឹងគឺគ្រាន់តែចង់សួរថាអតិថិជនហ្នឹងគឺកំងឲ្យពួកគេហ្នឹងគឺដាក់ជាមួយនឹងទសហ្នឹងទៅជាដែកវិញអីចឹងណាគឺបដូរពីឈើទៅជាដែកហើយគេក៏បន្តទៀតថាបើសិនណាប្រទេសជប៉ុនយើងភាគច្រើនគឺអត់ដែលមានណាធ្វើពីដែកទេគឺធ្វើតែពីឈើអីចឹងណាចឹងហើយបើគេមកសួរពីប្រទេសរបស់យ៉ាណាសេរបស់យើងទៅយ៉ាណាសេគិតមកស្ទុះហើយក៏បាននិយាយថាឥឡូវធ្វើតាមអតិថិជនដែលបានប្រាប់ហ្នឹងទៅឆ្លើយនេះតាមតែខ្លួនឯងគឺមិនចង់ឲ្យគេធ្វើអញ្ចឹងណាហើយក៏បានមកអង្គុយសម័យថាពីមុនគឺគេជាមនុស្សដែលម៉ត់ចត់ខ្លាំងមែនតើហ្មងធ្វើការងារអីក៏ធ្វើឲ្យល្អដែរអ្វីដែលសំខាន់មួយទៀតនោះគឺតែងតែបដិសេធរាល់អតិថិជនដែលបានកំង copy concept ដែលខ្លួនត្រូវធ្វើលើកលែងតែពេលដែលមេរបស់ខ្លួនហ្នឹងគឺបានពឹងខ្លួនច្រើនដងពេកបានគ្នាហ៊ានធ្វើអីអញ្ចឹងណាប៉ុន្តែដល់ឥឡូវហ្នឹងគឺព្រមមួយគេលឿនលឿនហ្មងភ្លាមភ្លាមអីអញ្ចឹងណាមានអារម្មណ៍ថាគាត់ឯងគឺផ្ដិតឧត្តមគតិអីអញ្ចឹងទៅសម័យរហូតសម័យសម័យដល់ថ្នាក់ like យូគីបើយើងហៅពីរដងនៅតែអត់ឆ្លើយអីអញ្ចឹងណាក៏សម័យចុងក្រោយហ្នឹងយូគីក៏ហៅមកតំហឹងទៅថាបងយ៉ាណាសេមិនគេព្រមលឺអញ្ចឹងទៅយូគីក៏បានសួរថាតើបង OK អត់ចំពោះរឿងដែលអតិថិជនហ្នឹងក៏ឲ្យកែជាមួយនឹងសស100%គឺយ៉ាណាសេយើងអត់ OK ក៏ប៉ុន្តែនៅប្រឹងឆ្លើយថាអត់អីណាខ្ញុំ OK យទៅគឺមនុស្សគឺក្បត់ឧត្តមគតិខ្លួនឯងហ្មងអីអញ្ចឹងណាគេក៏បន្តទៀតថាខ្ញុំត្រឹមតែជាសិស្សច្បងដែលអត់បានការម្នាក់ហ្នឹងឯងយូគីក៏បានកាត់ថាមែនទេសិស្សច្បងក៏ជាសិស្សច្បងដែលល្អម្នាក់ដែលខ្ញុំយកគំរូតាមខ្ញុំពិតជាសំណាងខ្លាំងណាស់ដែលបានស្ថិតនៅក្រោមការគ្រប់គ្រងរបស់សិស្សច្បងសិស្សច្បងជាមនុស្សដែល cool ល្អសម្រាប់ខ្ញុំខ្លាំងមែនតើហ្មងតែដល់ពេលនោះហើយយ៉ាណាសេក៏បានសេមកតំផឹងថាឈប់និយាយទៅអូយមែនអើយបាទកូនស្រីខ្ញុំគឺស្ងាត់ឈៀបណាស់គ្នាខ្ញុំមិនដឹងថាកូនប្រុសខឹងមកពីណាទេដល់យ៉ាងណាសេមកនិយាយថាខ្ញុំធំតែជាមនុស្សដែលបរាជ័យជាមនុស្សដែលមានបញ្ហាគឺតែតែរត់កិច្ចខ្ញុំធំតែជាសម្រាប់មួយទេទៅគឺគេនិយាយបាក់ទឹកចិត្តខ្លួនឯងហ្មងអីអញ្ចឹងណានិយាយហើយហ្នឹងក៏បានដើរចេញទៅបាត់អីចឹងទៅគឺអត់ឲ្យគេហ្នឹងគឺបកស្រាយត្រឹមត្រូវទេនិយាយហើយហ្នឹងក៏មកអង្គុយផឹកសេតកាត់ទុកនៅផ្ទះតែម្នាក់ឯងអីចឹងទៅព្រោះថាអត់គ្នានេះហៅម៉ែនេះទៅចាំម្ដងថ្ងៃស្អែកកូនប្រុសក៏មកបដិសេធចំពោះសំណងដែល Benjamin ហ្នឹងក៏ហៅខ្លួនហ្នឹងគឺធ្វើការនៅកន្លែងរបស់គេតែ Benjamin ហ្នឹងក៏មិនព្រមក៏បាននិយាយថានេះគឺជាក្តីសម័យរបស់ឯងណាយើងសន្យាថានៅពេលដែលឯងចូលធ្វើការនៅកន្លែងរបស់យើងយើងនឹងផ្ដល់មុខតំណែងមួយដ៏ធំឲ្យឯងមួយនៅពេលដែលកំពុងនិយាយហ្នឹងណាខណៈពេលនៅ UK ក៏បានដើរមកកាត់ចង្វាក់ពួកគេទាំងពីរនាក់ហើយមើលអាកប្បកិរិយារបស់កូនប្រុសខ្ញុំហើយចាគឺឃើញប្រពន្ធមកហ្នឹងគឺបញ្ចកាត់តម្លាក់ជើងចោះភ្លាមភ្លាមអីអញ្ចឹងតែខ្ញុំមកនេះខ្ញុំគ្រាន់តែចង់និយាយតិចតួចចំពោះតសដែលអតិថិជនហ្នឹងគឺចង់ឲ្យក្រុមហ៊ុនពួកខ្ញុំហ្នឹងគឺដូរខ្ញុំដឹងថាអតិថិជនគឺសំខាន់ក៏ប៉ុន្តែតសដែលធ្វើអំពីឈើហ្នឹងគឺវាអាចនឹងរឹងមាំជាងតសដែលធ្វើអំពីដែកពីសតវត្សមួយទៅកាន់សតវត្សមួយឈើនឹងមានការរឹងមាំទៅកាន់សតវត្សរបស់វាដូច្នេះហើយគឺខ្ញុំចង់មកសុំលោកថាតើលោកអាចអនុញ្ញាតឲ្យពួកខ្ញុំណាគឺកំដូរតសហ្នឹងទៅជាតសដែកវិញបានហើយឬមួយដែលឯងនៅស្មានដល់ហ្នឹងណាបែបបែបមាននេះមិនថាអត់អីណាគឺខ្ញុំនឹងយល់ព្រមអីចឹងឯណាចាកូនស្រីខ្ញុំគឺមានចការក្លាហានជាខ្លាំងបើតាមមើលទៅមុខបើឯងហ្នឹងណាគឺដូចជាខ្លាញ់នឹងខាងផ្នែក content creator ខ្លាំងណាស់ណបាទក៏វាត្រូវអីក៏ព្រោះតែខ្ញុំស្លាញ់ផ្នែក content creator ហ្នឹងគឺនៅតាមបងយិនសេងនិយាយទៅគឺគេទៅសើបងគេអញ្ចឹងយិនសេបានតបគេទេប៉ុន្តែបាននិយាយនៅក្នុងចិត្តគេថាមិនមែនមកពីខ្ញុំនេះគឺខ្ញុំហ្នឹងគឺរៀនពីឯងវិញទេនិយាយទៅគឺហើយគេក៏រៀនទៅវិញអញ្ចឹងណាហើយក៏បាននិយាយថាយិនសេគឺខ្ញុំអត់តបោះបង់ណារបៀបគឺចង់នឹងមានអាការគឺចង់ឲ្យយិនសេនេះទៅទៀតអីចឹងតែកូនស្រីក៏ឆ្ងល់ថាមាននឹងអីមែនហើយក៏ស្ទុះទៅសួរយិនសេទៅថាបងហើយគឺមាននឹងអីមែនគេក៏ប្រាប់គ្រាន់តែប្រាប់ថាមិនជារឿងដែលសំខាន់ទេមកចូលទៅគេមិនប្រាប់ហើយកូនស្រីខ្ញុំក៏មានជាការរដាទៅវិញអញ្ចឹងណាតែខណៈពេលនោះយិនសេក៏បានមកកាន់ដៃកូនស្រីរបស់ខ្ញុំហើយក៏បាននិយាយថាយូគីឲ្យខ្ញុំអរគុណអេខ្ញុំនិយាយមែនអញកុំភ្លេចអឺមួយទៅទៅដល់ពេលដែលយ៉ាណាសេនឹងក៏បានមករកលោកប្រធានហើយក៏បាននិយាយថាលោកប្រធានគឺខ្ញុំសម្រេចចិត្តច្បាស់ហើយថាខ្ញុំនឹងទៅក្រុមហ៊ុនរបស់ Benjamin របៀបដំបូងថាមិនចង់ទៅទេដល់ឥឡូវហ្នឹងគឺទៅវិញអីអញ្ចឹងអាចារ្យសក់សេះមកអាចារ្យសាកូរ៉ាហ្នឹងក៏គាត់រៀងឆ្ងល់ដែរក៏បានសួរទៅកាន់លោកប្រធានថាតើយ៉ាណាសេហ្នឹងគឺទៅណាទៅលោកប្រធានលោកប្រធានហ្នឹងក៏ប្រាប់ទៅថាយ៉ាណាសេនឹងមានការបដូរក្រុមហ៊ុនអាចារ្យហ្នឹងស្លាប់ហើយឡើងកាំងអឺតាមមកដល់កន្លែងកូនសេះរបស់ខ្ញុំវិញគឺគេកំពុងតែរំភើបចំពោះដែលបងគេនេះក៏បានចាប់ដៃគេមុននោះរំភើបបានបានផងហ្នឹងណាអាចារ្យសាកូរ៉ាក៏បានមកដល់ហើយក៏បានហុចកាហ្វេហ្នឹងគឺទៅឲ្យកូនស្រីរបស់ខ្ញុំមួយហើយគេក៏ទទួលមកតែឆ្ងល់ឆ្ងល់ព្រោះតានឹងយកមកទៅអីផងនេះក៏បាននិយាយថាមើលទៅព្រឹត្តិកម្មបើឯងនៅពេលដែលបានដឹងថាយ៉ាណាសេនឹងត្រូវដូរក្រុមហ៊ុនហ្នឹងទៅដូចជាធម្មតាដល់ហើយគេស្ដាប់ហើយឡើងកាំងកូនស្រីតែមិនបានដឹងនៅពេលដែលនាងគឺបានមកប្រាប់នឹងឯងនិយាយទៅគឺកូនស្រីខ្លាំងមែនតើហ្មងអត់មានអ្នកគេមកប្រាប់សោះតែប្រាប់ពេលហ្នឹងនេះនៅពេលដែលប្រចំកូនស្រីខ្ញុំក៏មិនបានយកចិត្តទុកដាក់ក្នុងការស្ដាប់ឯណានិយាយទៅគឺគេកំពុងតែគិតជាមួយនឹងរឿងមួយហ្នឹងហើយសម្បីតែពេលដែលកូនប្រុសរបស់ខ្ញុំគឺចង់មកប៉ះគេដោយលើកមុនណាក៏គេមិនឲ្យប៉ះដែរហើយក៏បាននិយាយថាខ្ញុំនឹងពេញចិត្តបើសិនជាសិស្សច្បងហ្នឹង ហ្នឹងគឺអត់ប៉ះខ្ញុំនិយាយទៅគឺគេវល់ទៅសភាពដើមអីអញ្ចឹងណាដោយការតែភាពមួយចឹងឯងពេលសម្ដីម៉ូណូក៏មិនអាចគេចផុតពីភ្នែករបស់ចៅសាកូរ៉ាបានដែរអីអញ្ចឹងហើយនាងក៏មកល្អប្រាប់តាចៅសក់ខ្លីថាមិនដឹងធ្វើមិនទេនេះបុកគេទាំងពីរហ្នឹងគឺឆ្លោះគ្នាទៀតហើយឥឡូវយើងមកដឹងថាមិនបានពីរនាក់គាត់ហ្នឹងគឺមកអង្គុយនិយាយគ្នាពីរឿងកូនស្រីរបស់ខ្ញុំអីអញ្ចឹងណាគឺដោយសារតែពួកគេទាំងពីរហ្នឹងគឺជា fan BL តែមួយអីអញ្ចឹងនៅពេលដែលនាងត្រូវបានបរិមម្នាក់គឺបុកហ្នឹងណាគឺនាងបានខ្ទេចជាមួយនឹងសភៅ manga ហ្នឹងគឺចេញមកក្រៅអីអញ្ចឹងទៅហើយគឺបានដាក់ចៅសក់ខ្លីហ្នឹងគឺបានមករើសអីអញ្ចឹងណាតែនាងនេះគឺខំយកទុកវិញដល់មានអីហ្នឹងអាចារ្យហ្នឹងក៏បានប្រាប់ថានាងក៏មានមួយដែរអីអញ្ចឹងណាហើយពួកគេទាំងពីរហ្នឹងក៏ត្រូវដែរត្រូវជើងគ្នាខ្លាំងមែនតើព្រោះសារពួកគេទាំងពីរហ្នឹងគឺសុទ្ធតែជា fan BL អីនៅពេលដែលកូនស្រីរបស់ខ្ញុំគឺបានចូលជាមួយនឹងសមីស្អីគេនេះនៅពេលដែលគេនិយាយជាមួយនឹងរឿងស្នេហាណាគ្នាអាចារ្យហ្នឹងក៏បានមើលដែរនិយាយទៅគឺអាចារ្យហ្នឹងគឺដឹងពីរឿងអាត់កំបាំងអ្វីមួយអីអញ្ចឹងណាកាលម្ដងថ្ងៃស្អែកទៀតហើយកូនប្រុសយើងកំពុងធ្វើការសសរណាគេក៏បានស្អាថាអូយគឺចៃយកគឺខ្ញុំបានធ្វើវាហើយហើយនិយាយទៅគឺគេបានធ្វើជាមួយនឹងបច្ចេករដ្ឋានីហ្នឹងគឺហើយអីអញ្ចឹងក្រុមការងារមកមើលហើយក៏បាននិយាយថាអូយស្នាដៃបើសិនជាបងពិតជាល្អខ្លាំងមែនតើដល់ស្នាក់ពេលនោះហាបែបចាំមីហ្នឹងក៏បានដើមមកហើយគេក៏បានរសារយ៉ាណាសិយើងដែរបន្ទាប់មកហើយលោកប្រធានឃើញថាមានបុគ្គលិកមកជុំគ្នាស្រាប់ណាក៏បានហៅយ៉ាណាសិយើងទៅជាមួយគាត់ហើយក៏បាននិយាយថាឯងគួរទៅដល់ពេលប្រាប់ពួកគេហើយគេក៏បានប្រាប់ទៅថានេះគឺជាកម្រងចង់ក្រោយរបស់គេហើយគេនឹងធ្វើការទៅក្រុមហ៊ុនរបស់បែចាំមានអីចឹងទៅដល់ពេលងាកមកកាន់កូនស្រីរបស់ខ្ញុំវិញចាគឺមានជាការធ្វើមុខស្ងើចស្ងោចដែរតែដល់ពេលហ្នឹងយ៉ាណាសិក៏បានឃើញដែរមិនដឹងនិយាយថាមិនព្រោះសារខ្លួននឹងគឺសម័យចិត្តហើយអីអញ្ចឹងតាមដល់ផ្ទះកូនស្រីរបស់ខ្ញុំគឺមានជាការអាណិតកូនទីខ្លាំងហ្មងអីអញ្ចឹងណាគ្នាគឺមាននៅចាំជាមួយនឹងឡង់និយាយរបស់គេទេឲ្យតែពេលគេបានធ្វើអីជាមួយនឹងយ៉ាណាសិអីចឹងណាគេដឹងតែបានកត់ហើយគឺកត់នៅក្នុងឡង់និយាយរបស់គេហ្នឹងឯងហើយគេក៏បានយំសម្រាប់ទឹកភ្នែកនៅលើតក់ចាំថ្ងៃទី14ណាគ្នាគឺថ្ងៃដែលយ៉ាណាសិរបស់យើងគឺបានថើបជាមួយនឹងកូនស្រីរបស់ខ្ញុំហ្មងណាគ្នាកូនស្រីមិនបោះបង់ត្រឹមហ្នឹងទេក៏បានដើរទៅដល់កន្លែងក្រុមហ៊ុននឹងក៏បានឃើញជាមួយនឹងយ៉ាណាសិរបស់យើងហ្នឹងគឺអត់តមកទៅផ្ទះទេហើយគេក៏បានយកទស្សនាវដ្តីហ្នឹងគឺត្រាក់លើតុកសុលលើទៅផុសមិនបានជាឯងយកទស្សនាវដ្តីរបស់ខ្ញុំគឺមិនហ្នឹងអញ្ចឹងគេក៏ប្រាប់ទៅនេះគឺជាទស្សនាវដ្តីនៅពេលដែលសិស្សច្បងហ្នឹងគឺទទួលបានជាមួយនឹងពានរង្វាន់គឺខ្ញុំតែងតែប្រមូលវាយកមកតុកមិនថាសិស្សច្បងទៅកន្លែងណាទីកន្លែងណាក៏ខ្ញុំតែងតែប្រមូលជាមួយនឹងទស្សនាវដ្តីរបស់សិស្សច្បងហ្នឹងគឺយកមកតុកដែរសិស្សច្បងក៏ជាសិស្សច្បងដ៏គំរូសម្រាប់ខ្ញុំដែលពេលហ្នឹងយល់សេក៏បានប្រកែកទៀតហើយក៏គេបាននិយាយថារឿងដែលឯងបាននិយាយហ្នឹងគឺឯងគិតខុសហើយនៅពេលដែលខ្ញុំបានពានរង្វាន់ហ្នឹងវាប្រហែលជាការចែកដន្យទេខ្ញុំតែងតែប្រាប់ឯងអញ្ចឹងខ្ញុំធម្មតាជាមនុស្សសម្រាមជាសម្រាមតែគេធៀបនឹងបោះបងចោលតែគេមិនតន់នឹងនិយាយចាប់ផងណាយកគេក៏បានតែថាវាមិនមែនជាការប៉ាត់ទេយល់ទៅគឺស្ដីឡើងលន់ហ្មងណាចុះហេតុអីបានជាបងនៅក្នុងឧស្សាហកម្មនេះមិនមែនព្រោះតែបងនឹងគឺស្លាញ់ផ្នែក content creator ហើយមែនយល់ទៅគឺសួរឡើងខ្លាំងហ្មងបងមកស្រក់ទឹកភ្នែកនិងស្រក់ឈាមនៅពេលដែលបងហ្នឹងគឺកំពុងតែសិក្សានៅ Vancouver ហើយមួយទៀតបងមានជំងឺដែលមិនអាចដេកលក់នៅពេលដែលបងកំពុងតែសិក្សាហ្នឹងយល់ទៅគឺគេដឹងគ្រប់យ៉ាងហ្មងអីអញ្ចឹងណាក៏ព្រោះតែខ្ញុំគឺបានតាមដានសិស្សច្បងមករហូតដូច្នេះហើយបាទខ្ញុំមិនចង់ឲ្យណាគេហ្នឹងគឺជាអាក្រក់ពិសេសច្បងរួមតែសិស្សច្បងផងដែរតបនិយាយឲ្យក៏គេបានស្ងាត់មកស្ទុះហើយក៏បាននិយាយថាសិស្សច្បងគឺខ្ញុំស្លាញ់បងអូយនិយាយមកគឺគេសារភាពទេណាក្នុងភាព6នេះគឺគេបានសារភាពហើយបន្តពីនិយាយចឹងហើយក៏មានចការរត់ទៅបាត់ណាគ្នាគឺអត់តាមចម្លើយគេយូរទេព្រោះខ្លាចគេបដិសេធហើយក៏មានចការហត់ទៅបន្ទប់ទឹកដើម្បីនេះគឺទៅបធូរអារម្មណ៍តបធូរអារម្មណ៍មកមកស្ទុះហើយក៏បានដើរកាត់ជាមួយនឹងមុខ LED នេះអ្នកគ្នាក៏លោតជាមួយនឹងរូបស្អីគេហ្នឹងមកហ្នឹងគឺមកផ្ទាំងមកហ្មងអីអញ្ចឹងអ្នកគ្នាគិតថាស្នាដៃមិនអាគេដែរបើខ្ញុំគឺគិតថាស្នាដៃរបស់កូនប្រុសរបស់ខ្ញុំហ្នឹងឯងខណៈពេលនៅយ៉ានសេក៏បានដើរមកចិត្តគេហើយក៏បាននិយាយថាឯងនេះគឺយំទៀតហើយមែនខ្ញុំមានបានយំណាខ្ញុំយំនេះគឺដោយសារតែខ្ញុំហ្នឹងគឺរំភើបពេកព្រោះសារវាមានការចងចាំច្រើនយ៉ានសេបាននិយាយច្រើនទៅក៏បានដើរមកចិត្តគេហើយណាក៏បានយកដៃហ្នឹងមកប៉ះក្បាលរបស់គេទៀតហើយក៏បាននិយាយថាតាអូនអាចរងចាំរយៈពេល1ឆ្នាំសម្រាប់បងបានអត់ហើយអ្នកគ្នាលើគេហៅបងអូនអីរយៈពេល1ឆ្នាំហ្នឹងបងនឹងព្យាយាមខិតខំពង្រឹងខ្លួនឯងដើម្បីឲ្យខ្លួនឯងគឺមានសមត្ថភាពល្អដូច្នេះហើយណៃអាចទុកកន្លែងមួយសម្រាប់ឲ្យពួកយើងទាំងពីរនាក់ហ្នឹងគឺអង្គុយក្បែរគ្នាបានអត់យូគេក៏បានតបថាថាអីណាគឺខ្ញុំអាចរងចាំបាននិយាយទៅគឺគេអឺចឹងដែរបងនឹងខ្លាចជាបរិសុទ្ធដែលស័កសមដែលអង្គុយក្បែរអូនអីអញ្ចឹងគេសិតនិយាយចឹងណាយូគេក៏បាននិយាយថាអូនក៏នឹងខិតខំខ្លាចតែជាបរិសុទ្ធដែលស័កសមអង្គុយក្បែរបងដែរបងយ៉ាណាសេអូយអៀនខ្លាំងហើយពួកគេទាំងពីរហ្នឹងក៏មានជាការថើបគ្នាអីអញ្ចឹងអ្នកគ្នាយល់ទៅគឺថាថើបគ្នាអត់មានអៀនអ្នកមើលអីសោះហ្មងរបៀបថាឆ្លោះត្រូវឆ្លោះត្រូវគ្នារហូតតដល់ពី6នេះទៅទូទូបើយើងនឹងគឺដឹងពីចិត្តគ្នាទៅវិញទៅមកអញ្ចឹងណាមុំទៅដល់ហ្នឹងគឺខ្ញុំចង់ស្ទះខ្ចោលអ្នកសម្រាយនឹងមួយអ្នកមើលនេះភាពរបស់យើងគឺ slash ត្រឹមតែប៉ុណ្ណឹងជួបគ្នាជាមួយនឹងពីរភាគក្រោយទីគឺជាភាពបញ្ចប់ហើយណាហើយខ្ញុំក៏សុំទោសអ្នកគ្នាដែរក៏ព្រោះតែខ្ញុំហ្នឹងគឺស្ត្រូវសម្រាយពីរភាគអអ្នកគ្នាទៅគឺខ្ញុំហ៊ានសម្រាយរៀងយូរតិចឯងបើខ្ញុំសម្រាយតែមួយភាគហ្នឹងគឺអ្នកគ្នាត្រូវមើលតាំងពី2ថ្ងៃមុនណោះអ្នកគ្នាគួរតែយល់ហើយណាមួយភាគគឺខ្ញុំត្រូវការរយៈពេល2ថ្ងៃអញ្ចឹងបើពីរភាគគឺខ្ញុំត្រូវការរយៈពេល4ថ្ងៃហ្នឹងឯងអញ្ចឹងបើខ្ញុំត្រូវចេញថ្ងៃអាទិត្យហ្នឹងចង់ហឺខ្ញុំចង់ប្រាប់មានតែប៉ុណ្ណឹងជួបគ្នានៅភាគក្រោយទៀតអរគុណពេលវេលាកន្លងផុតមួយឆ្នាំនិយាយទៅគឺលឿនខ្លាំងមែនទែននៅពេលដែលយ៉ាណាសិតនេះគឺបានទៅធ្វើការនៅក្រុមហ៊ុន Vancouver ឥឡូវនេះគឺគេត្រឡប់មកប្រទេសជប៉ុននឹងវិញហើយគ្រាន់តែមកដល់ផ្ទះភ្លាមខ្លួនគឺអត់ទំនេរតែម្ដងអីអញ្ចឹងក៏មកទៅសេជាមួយនឹងសភៅគេទេគេមិនតន់បង្ហាញផងទៅហាក់ដូចជាឈឺក្បាលទៀតហ៎ទៅសេមិនតន់ដឹងអីផងក៏បញ្ញាបញ្ញាស្ទូទៅណាបាត់ដល់ទៅពេលកន្លែងមកមើលសភៅនឹងវិញណាគឺគេបានសរសេរថារឿងទាំង10ដែលគេនឹងធ្វើជាមួយនឹងយូគីនៅពេលដែលគេនឹងគឺត្រឡប់មកប្រទេសជប៉ុននឹងវិញតែគេស៊ូស្ទាមុនហ្នឹងណាគឺគេបញ្ញាមកធ្វើការដើម្បីជួបមុខអូនគេអីអញ្ចឹងណាផ្សេងភ្លាមគ្រាន់តែឃើញយ៉ាណាសេមកគឺគេ hello អីចឹងតែដល់ទៅពេលយ៉ាណាសេខ្ញុំវិញគឺមានតែការកន្លែងទៅ ឃើញតែអូនគេតែម្នាក់គាត់អីអញ្ចឹងរបៀបគឺមកក្រុមហ៊ុនហ្នឹងគឺគេឃើញតែអូនគេស្អាតជាងគេណាកូនស្រីក៏បានញញឹមទៅដល់បងគេបងគេហ្នឹងក៏ញញឹមទៅកាន់គេវិញអីចឹងទៅនិយាយទៅគឺ sweet មែនតើអូយ sweet បន្តនិយាយជាមួយនឹងក្រុមការងារហើយក៏បានដាំរកអូនគេអីអញ្ចឹងនិយាយទៅគឺក្នុងភ្នែករបស់គេហ្នឹងគឺឃើញតែអូនគេតែម្នាក់គាត់ត្រង់ហ្នឹងកូនស្រីធ្វើមួនឡើងខ្ជូតអីអញ្ចឹងរឿងក៏គេបានមកហាយឲ្យឃើញនៅពេលដែលយ៉ាណាសេហ្នឹងគឺបានតែសេនៅក្នុងអារឿងទាំងដាត់បើគេចង់ធ្វើជាមួយនឹងយូគីហ្នឹងហ៎ហើយរឿងទី1ដែលគេចង់ធ្វើជាមួយនឹងយូគីហ្នឹងណាបងហត់តអបគេហើយសួរគេថាមានដឹកខ្ញុំអត់អីចឹងទៅនិយាយទៅគឺខ្ជូតដែរអញ្ចឹងណាដល់ទៅពេលជាក់ស្ដែងចាស់ទៀតប៉ិតហ្នឹងគឺសួរធុកទៅគេធម្មតានិយាយទៅគឺអត់ហ៊ានទេកូនស្រីយើងក៏នៅតែស្លន់ដូចដើមចានិយាយទៅគឺថាបែកគ្នាមួយឆ្នាំហើយក៏នៅតែស្លន់ដូចដើមដែរមិនអាចដូរចរិតនឹងបានទេខណៈពេលនោះក៏លិចនៅតួអង្គថ្មីរបស់យើងហ្នឹងណាដែលគេនៅក៏ជាបុគ្គលិកថ្មីហើយគេនេះក៏បានណែនាំខ្លួនថាដែលខ្ញុំមានឈ្មោះថា Furukawa ដែលជាបុគ្គលិកថ្មីហើយយ៉ាណាសេក៏បាននិយាយថាខ្ញុំមានឈ្មោះថាយ៉ាណាសេអរិឌីដែលបានរួមការងារជាមួយនឹងគ្នាអីអញ្ចឹងរបៀបថាជាមួយទៅទៀតនេះគឺជាស្ត្រីស្នេហានឹងគ្នាហើយដោយសារតែយ៉ាណាសេបានឃើញជាមួយនឹង Furukawa ហ្នឹងទៅអង្គុយកន្លែងខ្លួនគេហ្នឹងក៏បានសួរទៅកាន់លោកប្រធានថាតើលោកប្រធានចោលកន្លែងរបស់ខ្ញុំហ៎លោកប្រធានក៏បានអូសដៃគេទៅអង្គុយកន្លែងឡើងឆ្ងាយខ្លាំងមែនតើហ្មងគេក៏មានអារម្មណ៍ថាហិង្សាដែរអញ្ចឹងណាព្រោះសារបានអង្គុយជាមួយនឹងអូនគេហើយក៏មានអារម្មណ៍ថាចំណានខ្លាំងមែនតើដែល Furukawa ហ្នឹងគឺមកអង្គុយនៅកន្លែងរបស់គេអីអញ្ចឹងទៅរៀងអាណិតកូនខ្លួនឯងដែរសាច់រឿងក៏បានកាត់ទៅដល់ពេលម្ចង់វិញណាលោកប្រធានក៏បានហៅក្រុមយ៉ាណាសេជាមួយនឹងក្រុមយូគីអីអញ្ចឹងណាដល់ពេលហ្នឹងណាកូនប្រុសយើងគឺមានការឆ្ងល់ខ្លាំងមែនតើហើយក៏បានសួរទៅកាន់លោកប្រធានថាលោកប្រធានចោះក្រុមយូគីហ្នឹងមានន័យថាម៉េចទៅប្រធានក៏ប្រាប់ដោយសារតែយូគីឥឡូវហ្នឹងគឺអភិវឌ្ឍស្នាដៃខ្លាំងមែនតើហើយគេក៏ជាបុគ្គលិកឆ្នាំម្នាក់ដែរអញ្ចឹងទៅក៏ខ្ញុំសម្រេចចិត្តថាដាក់ឲ្យយូគីជាមួយនឹង Furukawa ហ្នឹងក៏ជាក្រុមតែមួយអីអញ្ចឹងទៅយ៉ាណាសេហ្នឹងបានតបគេតែក៏ប៉ុន្តែហ្នឹងក៏បានស្លឹងទៅមើលមុខយូគីហើយក៏បានសម័យទៅកាន់រឿងមួយដែលគេបានអាសេនៅក្នុងសភៅហ្នឹងរឿងទី2ដែលគេចង់ធ្វើជាមួយនឹងយូគីហ្នឹងគឺគេចង់រក្សាយូគីហ្នឹងថាយូគីហ្នឹងគឺជាមនុស្សដែលចាត់នឹងការងារជាមនុស្សដែលរីកចម្រើនខ្លាំងមែនតើប៉ុន្តែដល់ពេលទៀតប៉ុណ្ណាគឺហ៊ាននិយាយមួយគេទេនិយាយទៅគឺកូនខ្ញុំការហ៊ាននិយាយពាក្យហ្នឹងគឺទៅកាន់អូនរបស់គេទេខ្ញុំមិនយល់ទេលោកប្រធានក៏បាននិយាយដល់កម្រងអៀនណាជាមួយនឹងសត្វអណ្ដើកនិយាយទៅអាពីអៀនណាហ្នឹងអត់ដឹងថាបកមិនចាំទេក៏ប៉ុន្តែហ្នឹងវាជាប្រភេទសត្វដមូនអីអញ្ចឹងណាតែហ្វឺកវ៉ាក៏បានភ្ញាក់ឡើងខ្លាំងហ្មងហើយក៏បាននិយាយថាកម្រងអាយុណាគឺខ្ញុំជឿខ្លាំងមែនតើហ្មងដោយសារតែខ្ញុំគឺចូលចិត្តផ្នែក content creator ក្នុងការបង្កើតនេះចង់ឲ្យអីក៏ដោយតែតាក់ទងជាមួយនឹងសត្វល្មូនហ្នឹងគឺខ្ញុំចូលចិត្តខ្លាំងមែនតើនៅពេលហ្នឹងលោកប្រធានក៏បាននិយាយថាបើចូលជឿហ្វឺកវ៉ាចិត្តចឹងហើយចឹងឲ្យកវ៉ាជាមួយនឹងយូគីធ្វើជាមួយនឹងអៀនណាហើយយ៉ាណាសេជាមួយនឹងតមយសាន់នឹងត្រូវធ្វើជាមួយអណ្ដើកចឹងទៅគឺលោកប្រធានហ្នឹងគឺបបែកបាក់គូគេយកប្រាហើយតមកយ៉ាណាសេក៏បាននិយាយថាបើសិនជាយូគីអត់តន់យកកន្លែងណាទៅគឺអាចមកសួរខ្ញុំបានណាកូនស្រីក៏បានឆាយថាបាទអូយទៅគឺខ្ជូតមែនតើមកក៏សាច់យ៉ាបន្តពីយ៉ាណាសេអង្គុយចង់ហ្នឹងក៏បានសម័យទៅដល់ពេលដែលខ្លួនហ្នឹងក៏បានសេចំណុចទី3នៅក្នុងរឿងដែលគេចង់ធ្វើជាមួយនឹងយូគីហ្នឹងគេបានសេថាខ្ញុំនឹងបង្ហាញនៅជំនាញដែលខ្ញុំបានរៀនរយៈពេល1ឆ្នាំគឺថាយូគីដឹងអីអញ្ចឹងនៅពេលដែលកូនប្រុសធ្វើការហ្នឹងភ្នែកយើងទៅរទៅមើលអូនទេអីអញ្ចឹងព្រោះសារឃើញអូនហ្នឹងគឺសិតស្នាជាមួយនឹងប៉ែហ្វូរុកាវ៉ាច្រើនពេកនិយាយមួយម៉ាត់យ៉ាងខ្លីគឺកូនប្រុសកំពុងតែប្រច័នជាមួយនឹងអូនគេដែលសិតស្នាជាមួយនឹងហ្វូរុកាវ៉ាអីអញ្ចឹងណាតែបែកគ្នាមួយឆ្នាំហ្នឹងហើយគេបានគិតថាប្រហែលជាអូនរបស់គេនេះគឺលែងស្រឡាញ់គេដូចមុនហើយអើយហើយចាំថាគូប្រេងគឺមិនប្រត់ទេណាគាត់ណាហើយតែកូនប្រុសកូនស្រីខ្ញុំក៏លួចមើលគេពីចម្ងាយដែរនិយាយទៅគឺគេលួចមើលគ្នាទៅវិញទៅមកអីអញ្ចឹងហើយតែឆ្ងោកមើលការងារច្រើនពេកក៏ពេលកន្លែងទៅមើលអ្នកក្រុមការងារហ្នឹងគឺគេទៅតែអស់លីងសត្វតែខ្លួនតែឯងក្នុងក្រុមហ៊ុនឃើញថាដល់ជាអត់មានមនុស្សទេក៏គេហ្នឹងគឺបានដើរមកដល់តុកយូគីអីអញ្ចឹងរបៀបថាគេចង់មកធ្វើអីគេហ្នឹងហ៎តែមកហ្នឹងគឺគេចង់ដឹងថាអាកដាសបុតដែលគេបានឲ្យកាលពីឆ្នាំមុនហ្នឹងណាតើយូគីហ្នឹងគឺនៅទុកនៅនឹងទៀតអត់កដាដែលយូគីបាននិយាយថាជាកដាសំណាងរបស់គេហ៎តែដល់ពេលមានអីចាប់បើកមកហ្នឹងគឺអត់មានឃើញនៅនឹងទៀតទេគេឡើងអន់ចិត្តខ្លាំងមែនតើហើយក៏មកអង្គុយកាត់តុកនៅផ្ទះតែម្នាក់ឯងអីអញ្ចឹងរបៀបថាគឺអូនគេហ្នឹងគឺលេចស្លាញ់គេអីមែនគេគិតអញ្ចឹងណាតែក៏តែមានសង្ឃឹមដែរថាអូនគេហ្នឹងគឺមិនអាចភ្លេចគេបានទេអីអញ្ចឹងដល់កាត់ម្ដងថ្ងៃស្អែកឡើងខ្លួនកំពុងតែដើរទេក៏ប៉ុន្តែគឺចិត្តកំណត់ហ្នឹងគឺកំពុងតែសម័យទៀតហើយសម័យទៅដល់ពេលដែលខ្លួនឯងហ្នឹងណាគឺបានតែសេចំណុចទី4ដែលគេចង់ធ្វើជាមួយនឹងយូគីហ្នឹងណាគេសេថានៅពេលដែលចេញទៅផ្ទះហ្នឹងណាគេចង់ទៅជាមួយនឹងយូគីអីអញ្ចឹងរបៀបគឺគាត់ថាពេលចេញទៅផ្ទះហ្នឹងគឺធ្វើប៉ះជាមួយនឹងយូគីហើយសុំយូគីហ្នឹងគឺទៅផ្ទះជាមួយនឹងគ្នាអីអញ្ចឹងណានិយាយទៅកំណត់កូនរបស់ខ្ញុំគឺគេគិតអញ្ចឹងកុំប្រុសហ៊ានស៊ីហ៊ានសងនៅពេលដែលប្រជុំហ្នឹងណាគឺគេអត់មានគិតស្ដាប់លោកប្រធាននិយាយទេគេបែរតែមើលទៅនាឡិការបស់គេថាដល់ម៉ោងនៅដល់ម៉ោងចេញទៅផ្ទះនៅនិយាយទៅគឺគេនៅតែមើលនាឡិកាអីអញ្ចឹងណាលោកប្រធាននិយាយ4ប៉តែឯងទេក៏គាត់មិនស្ដាប់ដែរគឺគេនៅកន្លែងតែមើលនាឡិកាហ្នឹងណាគេគិតពីអូនគេដែរនៅពេលដែលចិត្តដល់ម៉ោងទៅគេក៏រៀងសប្បាយចិត្តដែរក៏តែមានអីលោកប្រធានថាអេនៅមានកន្លែងនេះមួយទៀតគេនឹងក៏ដូរទឹកមុខភ្លាមភ្លាមហ្មងអីអញ្ចឹងបន្តពេលប្រចំចប់គេក៏បានរត់មកការិយាល័យអីអញ្ចឹងណាដល់ពេលមកដល់ហើយគឺអត់មានឃើញអ្នកគេនៅក្នុងហ្នឹងទេអញ្ចឹងណាគេក៏រៀងសែតិចដែរព្រោះសារអូនគេនឹងគឺទៅផ្ទះចាំបាត់ហើយតាមមកដល់ប្លង់កន្លែងនេះវិញគេកំពុងតែអង្គុយនៅក្នុងកន្លែងហាងកាហ្វេនៅសសូហ្នឹងណាក៏គេបានឆាតទៅកាន់អូនគេថាពេលដល់មកទៅផ្ទះយកគេចង់ទៅជាមួយនឹងខ្ញុំអត់របៀបគឺតពីផ្ញើហើយក៏មានចកាញញឹមញែមតែម្នាក់ឯងអីអញ្ចឹងចាំរៀបបានមកស្ទូដែរដល់តែមានអីហ្នឹងយកគេបានតបថាសុំទោសផងឥឡូវគឺខ្ញុំមកដល់ផ្ទះហើយគឺកូនប្រុសខ្ញុំគឺវិជ្ជការសិតមួយរំពេចអីអញ្ចឹងខំចាំគេចេញទៅផ្ទះជាមួយដល់មាននេះគេទៅផ្ទះមុនបាទដល់ចឹងទៅអារម្មណ៍ធ្វើការបដាយដល់មកតែកូនប្រុសត្រូវចេញពីធ្វើការមកយល់ទៅគឺគេរៀងសេតដែរអីអញ្ចឹងណាហើយក៏បានសម័យទៅដល់ការដែលអូនគេហ្នឹងគឺនៅជាមួយនឹងគេកាលពីឆ្នាំមុនណយល់ទៅគឺគេចង់មាន moment sweet sweet នៅជាមួយនឹងអូនគេដាក់ផ្ទះជាមួយនឹងគ្នាអីអញ្ចឹងដល់តែមានអីអ្នកគ្នានៅពេលហ្នឹងគឺយូគេនឹងចេញមកពីណាទេគឺបានដើរមកប៉ះជាមួយនឹងយ៉ាណាសេម្នាក់ធ្វើមុខអេអូនអេអូនហើយយ៉ាណាសេក៏បានសួរទៅកាន់យូគេថាមិនបានយូគេហ្នឹងគឺនៅណាអងមានកន្លែងខ្លះដែលអត់សូវយល់ចង់មកសួរសិស្សច្បងតាសិស្សច្បងឲ្យប្រាប់ខ្ញុំបានអត់តែចង់ដើរជាមួយនឹងបងក៏មានចកាហត់ពីផ្ទះខ្លួនឯងហ្នឹងមកទៅក្រុមហ៊ុនវិញអីអញ្ចឹងអាយ៉ូអា យយសៀក៏បាននិយាយថាបើសិនយូគីមានកន្លែងត្រូវសួរឥឡូវនៅមកក្រុមហ៊ុនស្រាប់តែឥឡូវអាចទៅក្នុងក្រុមហ៊ុនវិញបានកូនអើយគេគេចង់ដើរជាមួយនឹងកូនឯងនឹងឯងមុននឹងខាត់ទៅសុំគេអីយូគីក៏ខ្ជិលសុនសាញ់យូក៏បាននិយាយថាឥឡូវសិនជាបងចង់ដើរទៅតែជាមួយនឹងខ្ញុំអត់និយាយទៅគឺគេរៀងខ្លាហានដែរអញ្ចឹងណាអញ្ចឹងឡើងហើយក៏បានដើរទៅតែជាមួយនឹងគ្នានឹងគឺបានសម្រេចអីអញ្ចឹងម្នាក់ម្នាក់ធ្វើចរិតថ្មឹងថ្មឹងអត់មានអ្នកគេនិយាយចូលណាគេមុនទេបន្ទាប់ពីបានដើរមកស្ទោះហើយក៏បានមកដល់តែយូគីអីចឹងទៅដោយសារតែមិនភ្លៀងអីផងក៏គេសម្រេចចិត្តថាចូលទៅក្នុងផ្ទះអីអញ្ចឹងណាបងតដើរមើលនេះមើលនោះសុសុលហ្នឹងណាស្រាប់ក៏កលែកភ្នែកទៅឃើញជាមួយនឹងអាសនៈមួយរបស់យូគីគេក៏បានអោនទៅមើលអញ្ចឹងណាក៏បានឃើញជាមួយនឹងស្ករជាមួយនឹងកំប៉ុងដោះគោដែលខ្លួនឲ្យគេហ្នឹងណាគឺទៅទុកលើនឹងតែម្ដងអីអញ្ចឹងមើលមិនតទាំងអស់ចិត្តផងយូគីនឹងមកពីណាទេក៏បានរត់មកបិទភ្លាមភ្លាមហ្មងហើយក៏បាននិយាយថាផ្សិតច្បងកំប៉ះកន្លែងហ្នឹងគឺខ្ញុំមិនអាចប៉ះទេហើយក៏ដេញគេទៅហូបកន្លែងអង្គុយអីចឹងទៅដល់តែពេលកូនប្រុសខ្ញុំដើរមករៀងឆ្ងល់ដែរអញ្ចឹងណាក៏ឆ្ងល់ថាចំកន្លែងណាអង្គុយរបស់យូគីហ្នឹងអង្គុយនៅកន្លែងណាទៅកន្លែងចោះកន្លែងឡើងមិនដឹងថាអង្គុយនៅកន្លែងណាទេមិនហើយជាអង្គុយលើស្លងនេះដឹងឬមួយក៏លើខែចឹងទៅគឺគេកតពីហ្មងអីចឹងណាព្រោះសាមតែមកដល់ផ្ទះក្រាស់ផងតែចោះកន្លែងឡើងក៏បានប្រទះភ្នែកជាមួយនឹងស្នូកអាវផងនឹងយកស្នូកអាវហ្នឹងយកមកហាលអាវដែលយូគីហ្នឹងក៏បានសម្ដិលទុកអីអញ្ចឹងណាមិនតន់បានដាក់ផងក៏បានកាត់ថាអត់ទេគឺខ្ញុំមិនអាចធ្វើចឹងបានទេឯយូគីហ្នឹងគឺខឹងខ្ញុំទៀតទេមកទៅដឹងថាจะធ្វើអីទេក៏បានកន្លែងទៅឃើញជាមួយនឹងឡង់និយាយដែលកូនស្រីរបស់យើងក៏បានព្យួរទុកអីអញ្ចឹងនិយាយទៅគឺអ្នកគ្នាដឹងហើយថាឡង់និយាយហ្នឹងគឺមានស្អីគេខ្លះកូនប្រុសខ្ញុំក៏រៀងឆ្ងល់ដែរអញ្ចឹងណាក៏បានងាកមើលថាចំឡង់និយាយហ្នឹងស្អីគេកូនស្រីក៏បានលើកជាមួយនឹងអាកែវស្អីគេមកទេគ្រាន់តែឃើញចឹងភ្លាមក៏មានចកាស្រីមិនទំហំហ្មងសោះច្បងក៏មើលអត់ឲ្យមើលទេក៏មានចកាតម្លាក់ជាមួយនឹងអាកែវដែលខ្លួនកំពុងតែកាន់មកហ្នឹងណាគឺតម្លាក់ចប់ក្ដុកឲ្យរត់ទៅបាំងយកហ្មងភ្លាមភ្លាមអីអញ្ចឹងយ៉ាងណាសិលឡើងធ្វើមុខស្លន់ព្រោះសំតែឃើញកូនស្រីខ្ញុំធ្វើចរិតចឹងចឹងទេហ៊ានតែឲ្យមើលមិនទេតែឲ្យមើលនឹងបែកធ្លាឥឡូវហើយក៏បាននាំគ្នាមកសម្អាតជាមួយនឹងបាញ់កែវដែលបានជ្រូកបាញ់មុនហ្នឹងអញ្ចឹងណាដល់ទៅពេលកូនស្រីធ្វើសុតសុតហ្នឹងស្រាប់តែមុតដៃតែគ្នាមុតដៃជាមួយនឹងកែវកូនប្រុសឃើញអញ្ចឹងក៏បានស្ទុះទៅយកដៃដែលយូគីកំពុងតែឈាមហ្នឹងគឺយកមកបឺតឈាមអាក្រក់ហ្នឹងចាញ់និយាយទៅគឺគេអាចស្មានខ្លាំងខំបានបុកខ្លាវាទៅទៅនិយាយមែនណាសម្រាប់រឿងមកខ្ញុំបាត់បុកខ្លាចចិត្តខ្លួនខ្ញុំទេមិនអត់សុកទៅនិយាយទៅរឿងនឹងវាអៀនបីដល់គ្នានិយាយទៅមើលកាយវិការឡើងស្វីតហ្មងហើយក៏បានមកបិទបងលបួនហ្នឹងឲ្យកូនស្រីខ្ញុំអីអញ្ចឹងនិយាយទៅគឺគេចិត្តខែអូនគេដែរតាយូគីឈឺអត់អត់អីណាគឺវាលែងអីហើយនិយាយទៅគឺអាបន្ទាប់មកគេក៏បានមើលមុខជាមួយនឹងកូនស្រីរបស់ខ្ញុំហើយក៏មានជាការសម័យទៀតអីអញ្ចឹងណាដល់ចំណុចទី5រឿងទី5ដែលគេចង់ធ្វើជាមួយនឹងយូគីហ្នឹងណាគឺគេចង់ចំណាយពេលវេលាជាមួយនឹងយូគីហើយនឹងមានអាមួយទៀតគេចង់ធ្វើហ្នឹងអាតែអាមួយហ្នឹងគឺគេបានលុបចោលបាត់ហើយបន្ទាប់ពីសម័យចប់ក៏កូនប្រុសហ្នឹងក៏មានជាការហៅឈ្មោះកូនស្រីថាយូគីហើយយូគីក៏បានហៅថាយ៉ាណាសេអ្វីអញ្ចឹងទៅគឺគេហៅឈ្មោះគ្នាទៅវិញមកអញ្ចឹងណាហើយក៏មានជាការរកខេគ្នាដែរបន្តនឹងបានខេគ្នាស្បួរផងណាស្រាប់តែមានទូរស័ព្ទមួយខលមកហើយអ្នកដែលខលមកហ្នឹងអត់មានអាគេឆ្ងាយទេគឺ Furukawa អីចឹងទៅកូនស្រីក៏បានសុំអនុញ្ញាតយ៉ាណាសេដែរថាតើខ្ញុំអាចនិយាយទូរស័ព្ទបានអត់យ៉ាណាសេក៏ប្រាប់ថាអត់អីណាគឺ enjoy ជាមួយនឹងវាទៅតែគេនិយាយទូរស័ព្ទធម្មតាទេដល់ពេលខ្លួនឯងហ្នឹងគឺមកអង្គុយហើយក៏បានចេញទៅកាន់ Furukawa ថាអាដេរឆានអាគេធៀបនឹងបានខេគ្នាណាមកខលកាត់ចង្វាក់អីណាសាំហ្មងអាគ្នាកំពុងតែប្រច័នផងឥឡូវហ្នឹងមកខលចឹងទៀតណាมันខឹងដោយ Furukawa ទេមកហ្នឹងណាគឺគេគ្រាន់តែចង់ប្រាប់ថាយូគីឥឡូវទំនេរនៅតែអត់គឺគេហ្នឹងគ្រាន់តែចង់ឲ្យយូគីហ្នឹងគឺមកមើលជាមួយនឹងសត្វចិញ្ចឹមរបស់គេហ្នឹងណាយូគីដំបងប្រាប់ថាគឺខ្ញុំអត់ទៅទេដោយសារខ្ញុំហ្នឹងគឺរវល់តែអញ្ចឹងទៅហើយណាមួយនេះគឺខ្ញុំអត់ចង់ចេញពីផ្ទះទេតែមានហ្នឹង Furukawa ហ្នឹងគឺអត់ចង់ចេញទេក៏បានថាឥឡូវគឺសុចច្បងចង់ចេញពីផ្ទះមែនអត់អីណាគឺខ្ញុំនឹងទៅតែសុចច្បងនិយាយទៅគឺកូនហ្នឹងគឺប៉ិនហ្មងដោយសារតែខ្លាច Furukawa ដឹងថាខ្លួនគឺនៅតែជាមួយនឹងយ៉ាណាសេក៏សម្រាប់ថាអត់អីណាគឺខ្ញុំនឹងទៅតែឯងហើយគេក៏បានងាកមកសុំយ៉ាណាសេថាតើខ្ញុំអាចសុំអនុញ្ញាតបងទៅតែបង Furukawa បានអត់ព្រោះសារគេគេហ្នឹងគឺហៅខ្ញុំទៅតែអត់អីណាគឺខ្ញុំទៅដល់ផ្លែទេគឺខ្ញុំទៅអត់យូរទេដល់មានអីគេរត់ទៅរុយហ្មងអត់តាមចម្លើយពីបងគេប្រាប់ថាឲ្យទៅគឺមិនទៅទៅគឺគេទៅភ្លាមភ្លាមហ្មងអីអញ្ចឹងជាការដល់កូនប្រុសខ្លួនឯងខ្លាំងមែនតើកូនប្រុសអង្គុយចាំយកគេមកហ្នឹងគឺចាំម្ដងហើយម្ដងទីទៅខាងការណាអូនមកអីអញ្ចឹងណាគឺគេផ្លូវរបៀបថាគឺប្តីរោគចាំប្រពន្ធអីអញ្ចឹងទៅដោយសារតែចាំយូរពេកហ្នឹងក៏បានខលទៅយូគេដល់តែមានអីទូរស័ព្ទរបស់គេហ្នឹងគឺភ្លេចនៅផ្ទះណែគឺមានបានយកទៅណានៅពេលដែលគេមកកាន់ជាមួយនឹងទូរស័ព្ទរបស់យូគីហ្នឹងគេក៏បានសម័យមួយនៅពេលដែលគេហ្នឹងគឺបាននាំយូគីហ្នឹងគឺទៅផ្ទះរបស់គេហ៎ណាគ្នានៅពេលហ្នឹងពេលដែលយូគីកំពុងតែងូតទឹកហ្នឹងគេបានកលែទៅឃើញជាមួយនឹងទូរស័ព្ទរបស់យូគីហ្នឹងគឺຕົកចោលតតែមានអីពេលដែលមើលទៅគឺឃើញរូបរបស់ខ្លួនឯងនេះគឺតាំងនៅ wallpaper របស់ទូរស័ព្ទរបស់យូគីអីអញ្ចឹងទៅគេរៀង អភើបដែរតែមកដល់ពេលបច្ចុប្បន្នវិញយ៉ាណាសេគឺបានបិទភ្នែកបានបួងសួងថាឲ្យឃើញជាមួយនឹងរូបហ្នឹងគឺនៅវិញមកឃើញមកចុះដល់ពេលបើកមែនតើមកគឺឃើញរូបត្រីសោះដល់ហេតុផលមែនមើលវីដេអូទៅមុខទៀតគឺគេនឹងប្រាប់ហើយហើយការចាំរបស់គេនេះគឺចាំមែនហ្មងគឺដេកនៅផ្ទះគេយកហ្មងអីអញ្ចឹងណាខ្ជិលទៅផ្ទះខ្លួនឯងចាបញ្ចូលទៅចាំគឺចាំដេកនៅហ្នឹងហ្មងទៅចាំដល់ម្ចាស់គេនេះគឺមកផ្ទះវិញតែទៅពេលនោះគេបានលឺសលេងនៅមានអាគេហ្នឹងគេរៀបមកចូលមកអីអញ្ចឹងណាគេក៏បានតម្លាក់ពួនអញ្ចឹងទៅស្មានតែយូគីគេចូលមកដល់តែពេលមានអីគេខំបញ្ញាហ្នឹងណាគឺម៉ាក់របស់យូគីសាបញ្ញារហូតដល់អ៊ំហ្នឹងគាត់ឡើងភ័យហ្មងហើយហ្នឹងណាឡើងដល់ថ្នាក់ដួលអីអញ្ចឹងទៅបន្ទាប់មកក៏មានចកាមកអង្គុយញ៉ាំបាយជាមួយនឹងគ្នាអញ្ចឹងរបៀបថាគឺកូន ម្សាញ៉ាំបាយជាមួយនឹងម៉ាក់ក្មេកណាអឺឲ្យអ្នកម៉ាក់ក៏បាននិយាយថាដំបូងខ្ញុំខំតភ័យស្មានតែមានចោលចូលផ្ទះតាមពិតទៅគឺជាមិត្តរួមការងាររបស់កូនខ្ញុំឯងនៅពេលដែលម៉ាក់របស់យូគីគឺបានទៅធ្វើម្ហូបថែមហ្នឹងណាគេក៏បានសម័យទៅដល់ចំណុចទី6ហ្នឹងណាគឺគេបានសម័យថាគឺគេបានញ៉ាំអាហារហ្នឹងជាមួយនឹងយូគីអីអញ្ចឹងដល់ពេលធៀបប៉ិតហ្នឹងគឺបានញ៉ាំជាមួយនឹងម្ដាយរបស់គេសានេះឡើងខំមកញ៉ាំដល់អ៊ំហ្នឹងក៏សួរថាមិនបានញ៉ាំអញ្ចឹងគេនឹងដូរទឹកមុខមកអីចឹងណាកំពុងតែសាន់ស្លោអីអញ្ចឹងហើយបន្ទាប់មកក៏មានជាការនិយាយពីនេះពីនោះពីយូគីអីអញ្ចឹងណាដែលមកប្រាប់ថាយូគីហ្នឹងគឺជាមនុស្សដែលជួយលេងជាមួយនឹងអាស្អីគេអាកីឡាចាប់ពីងប៉ុងនេះខ្ញុំមិនដឹងទេបើដឹងជួយប្រាប់ខ្ញុំផងណានៅពេលមកដល់កន្លែងធ្វើការហ្នឹងក៏មានជាការស្រឡឹងទៅមើលពួកអូនគេអីអញ្ចឹងរបៀបថាឃើញពីនោះគឺសិតស្នាមមួយក៏មានជាការប្រច័នដែរអញ្ចឹងណាហើយណាមួយក៏ខឹងពីរឿងយប់មិញដែរដែលទុកគេចោលនៅផ្ទះតែម្នាក់ឯងហើយក៏បានសម័យទៅដល់រឿងទី7ដែលគេចង់ធ្វើជាមួយនឹងយូគីហ្នឹងណាគឺគេចង់មកធ្វើការនៅពេលយប់ហើយអីអញ្ចឹងទៅរបៀបថានៅពេលពេលព្រឹកហ្នឹងគឺគេមកធ្វើការជាមួយនឹងយូគីអីអញ្ចឹងណាដល់ពេលធៀបប៉ាត់ចាគឺកូនស្រីគឺទុកឲ្យកូនប្រុសគឺដើរមកធ្វើការតែម្នាក់ឯងកំពុងតែសើសប្បាយសុខសុខស្រាប់តែមានអីក្លែកតែឃើញយ៉ាត់សេទៅក៏បដូរទឹកមុខខ្លាំងមែនតែនក៏ទៅសុំទោសគេអីអញ្ចឹងណាក៏អត់ប្រកាន់អីច្រើនដែរក៏បានហុចទូរស័ព្ទដល់យូគីនេះក៏បានផ្លិចយកមិញនេះយកទៅឲ្យគេវិញខ្ញុំបាត់ជាអត់អីទេចំពោះរឿងមួយហ្នឹងហើយគ្រាន់រងចាំឲ្យរយៈពេលមួយយប់ហ្នឹងគឺវាអត់អីទេសម្រាប់ខ្ញុំអត់អីទេចាហើយវាក៏អាចជារឿងល្អមួយដែរព្រោះដោយសារតែខ្ញុំហ្នឹងគឺបានញ៉ាំបាយជាមួយនឹងម៉ាក់យូគីឯងអីអញ្ចឹងនៅពេលហ្នឹងគឺខ្ញុំចង់មកតខ្លាំងក៏ប៉ុន្តែហ្វូរុកាវ៉ាហ្នឹងគឺខាត់ខ្ញុំនិយាយទៅគឺគេខាត់ខ្ញុំហ្មងឲ្យខ្ញុំទៅទេទូខ្ញុំប្រាប់មិនក៏ដោយតែខ្ញុំទៅផ្ទះហ្នឹងណាគឺគេនឹងមកផ្ទះខ្ញុំដែរអញ្ចឹងទៅខ្ញុំមិនដឹងគិតមិនទេគឺខ្ញុំមានតែទ្រាំនៅហ្នឹងអញ្ចឹងទៅយកទៅសេក៏ហួសចិត្តហ្មងហួសចិត្តហើយហួសចិត្តទៀតហ្មងដូចខ្ញុំអ្នកស្ដាប់ហ្នឹងក៏ហួសចិត្តដែរចាំមកដល់កន្លែងធ្វើការវិញណាយ៉ាណាសេនៅតែឃើញរូបភាពដែលពួកគេទាំងពីរហ្នឹងគឺនៅតែស្និទ្ធស្នាលគ្នាអញ្ចឹងវាធ្វើឲ្យគេនេះគឺប្រច័នកលែកមកមកអាចារ្យពីរនាក់នេះវិញចាគឺអត់មានអ្នកគេនិយាយច្រើនទេគឺនិយាយដល់ពីកូនស្រីរបស់ខ្ញុំហ្នឹងឯងគឺនិយាយពីយូគីជាមួយនឹងកូនប្រុសខ្ញុំនៅពេលហ្នឹងពេលអាជីកាវ៉ាក៏បានសួរទៅកាន់អាជីថាអាជីឯងគិតមើលពីរនាក់នោះគឺដូចត្រូវដៃត្រូវជើងគ្នាដល់ហើយណោះតែឯងមិនដឹងថាពីរនាក់ហ្នឹងគេនិយាយអីគេនៅពេលហ្នឹងពេលអាជីក៏បាននិយាយថាអូយមិនខ្វល់ពីរឿងពីរនាក់ហ្នឹងឯងឥឡូវមកមើលការងាររបស់ខ្ញុំវិញអីអញ្ចឹងនិយាយទៅគឺគេស្វីតដែរអញ្ចឹងណាមកគូនេះអូចោះគូកូនកូនខ្ញុំវិញត្រូវទៅទៅអញ្ចឹងមែនខណៈពេលនោះពួកគេទាំង3នេះណាក៏ត្រូវមានការប្រជុំរួមគ្នាអីចឹងណាក៏សម្រាប់ថាចូលទៅក្នុងបន្ទប់រៀងៗខ្លួនអីចឹងទៅដល់អាជីនឹងចូលជាមួយនឹងហ្វូរុកាវ៉ាដែលយ៉ាណាសេនេះគឺចូលទៅបន្ទប់មួយតែឯងនៅពេលដែលប្រជុំហ្នឹងណាពេលហ្វូរុកាវ៉ាមើលទៅដូចជាមានការឈឺអីចឹងណាក៏បានសុំថាឥឡូវគឺខ្ញុំអត់សូវស្រួលខ្លួនទេខ្ញុំសុំអាចបិទមុនបានអត់ក៏គេសម្រាប់ថាបិទហ្មងទៅឲ្យការប្រជុំហ្នឹងក៏បានចប់ដំណឹងដូចគ្នាក្នុងក្រុមខលវីដេអូហ្នឹងគឺសតតែកូនស្រីរបស់ខ្ញុំជាមួយនឹងកូនប្រុសខ្ញុំគឺនៅក្នុងហ្នឹងទេនៅពេលហ្នឹងយកគឺក៏បានថាឥឡូវគឺខ្ញុំនឹងចេញពីក្នុងក្រុមហ្នឹងណាយ៉ាណាសេក៏បានខាត់ថាឥឡូវនេះស្ដាប់រឿងហ្នឹងសិនទៅបើទោះបីជារឿងហ្នឹងឯងចង់លឺក៏ដោយក៏ប៉ុន្តែគឺខ្ញុំត្រូវនិយាយរឿងហ្នឹងចេញឲ្យបានតើវាក៏ឡងផុតរយៈពេល1ឆ្នាំមិនត្រូវអត់បើទោះបីជាអូនមិនចាំវាក៏ដោយក៏ប៉ុន្តែក៏វាមិនមែនជាកំហុសរបស់អូនឯងដែរនិយាយទៅគឺគេនិយាយឲ្យក៏មានជាការចុចបិទភ្លាមភ្លាមមកអីចឹងណាថាឲ្យយូគីរងចាំរយៈពេល1ឆ្នាំហើយដល់ពេលមកវិញគឺសូម្បីតែពាក្យស្រឡាញ់ក៏គេហ៊ាននិយាយចឹងទៅរបៀបគឺចង់ផ្ដាច់តំណងមួយគ្នាមិនមែនអត់ទេណាខំសម្រេចដល់ពេលហ្នឹងហើយមិនត្រូវផ្ដាច់តំណងមួយគ្នាចុយម្រាយឡើយយូគីគឺខំតាមហៅយ៉ាណាសេរហូតមកហៅយ៉ាណាសេយ៉ាណាសេអីចឹងណាយ៉ាណាសេនេះគឺអត់ងាកមកមើលវិញទេក៏គេសម្រេចថាហៅយ៉ាណាសេជូនហៅជូនអីចឹងណាហៅជូនមួយម៉ាត់ទេហើយវាជានាមតកូលរបស់យ៉ាណាសេអីចឹងទៅចំណុចទី8ដែលខ្ញុំចង់ធ្វើជាមួយនឹងយូគីគឺហៅនាមតកូលរបស់យូគីយទៅគឺនាមតកូលស្អីទៀតយូគីហ្នឹងជានាមតកូលរបស់គេហ្នឹងណាគេឈ្មោះគេហ្នឹងឈ្មោះកាន់តែដាក់ឲ្យថាយូគីតាំងពីភាពមួយអូចាហៅតែអីកូនអើយប្រម៉ែអ្នកសម្រាប់នេះគឺហៅឈ្មោះយូគីតាំងយូរហ្នឹងហៅតកូលគេតាំងយូរហ្នឹងឈ្មោះគេឈ្មោះកាន់តែដាក់ឲ្យអញហៅគេនឹងយូគីអីអូចាដល់ខ្ញុំពិតជាខ្មាស់គេខ្លាំងណានៅពេលដែលខ្ញុំហ្នឹងគឺអត់បាននិយាយជាមួយនឹងសិស្សច្បងទាំងនៅពេលថ្ងៃទី1ដែលបងមកធ្វើការតែនៅពេលដែលបងបានធ្វើការគឺខ្ញុំរកនិយាយរកបងម្ដងហើយតែខ្ញុំហ្នឹងគឺមានអារម្មណ៍ថាគឺខ្ញុំមិនអាចនិយាយបានទេហើយក៏បានឲ្យឃើញกระดาษโน้ตសំណងយ៉ាងណាសេបានឲ្យយូគីហ្នឹងគឺគេបានតុកនៅក្រោមប្រាសាទនេះមិនបាត់តាណាទេគឺគេបានតុកក្រោមហ្នឹងហ្នឹងឯងខ្ញុំបានគាត់ថាខ្ញុំធំតែជាសិស្សប្អូនរបស់សិស្សច្បងហ្នឹងគឺខ្ញុំសប្បាយចិត្តហើយក៏ប៉ុន្តែគឺខ្ញុំមិនអាចធ្វើវាបានទេសិស្សច្បងគឺខ្ញុំស្លាញ់បងខ្ញុំនៅតែមានចិត្តស្លាញ់សិស្សច្បងស្លាញ់ជាងឆ្នាំមុនទៀតនិយាយទៅគឺគេសារភាពមកម្ដងទៀតអីចឹងណាតែតកូនប្រុសហ្នឹងគឺអត់ទាន់ហ៊ានសារភាពប្រាប់គេទេកូនប្រុសស្លាប់ហើយហ្នឹងក៏បានសម័យទៅដល់រូបភាពទី9ច្រឡំរូបភាពទី9គឺជាចំណុចទី9ដែលគេចង់ធ្វើជាមួយយូគីហ្នឹងគឺគេបានសរសេរថាគឺគេនឹងសារភាពបារម្ភបើគេផ្ទាល់ថាស្លាញ់យូគីហ្នឹងគឺដែលផ្ទាល់អីចឹងដល់តែពេលមានអីចាគឺកូនស្រីខ្ញុំគឺបានសារភាពមុនគេទៀតហើយរឿងនៃម៉ូតកូដដែលឯងហ្នឹងក៏បានសារភាពឲ្យខ្ញុំកាលពីឆ្នាំមុនខ្ញុំពិតជាកំសាកខ្លាំងណាសូម្បីតែពាក្យមួយដែលខ្ញុំថាខ្ញុំស្លាញ់ឯងហ្នឹងគឺខ្ញុំអាចនិយាយបានទេខ្ញុំប្រហែលជាមនុស្សដែលគួរឲ្យខ្លាំងហើយយូគីក៏បានខិតមកមុខហើយក៏បាននិយាយថាតើឥឡូវហ្នឹងគឺបងអាចនិយាយពាក្យហ្នឹងចេញបាននៅនិយាយទៅគឺគេគេខំមកគេឲ្យនិយាយពាក្យហ្នឹងមកអញ្ចឹងណាយ៉ានសេក៏បាននិយាយថាគឺខ្ញុំហើយក៏បានស្ទុំរហូតថើបគេដល់គ្នាហើយក៏កូនស្រីនេះក៏មានចការថាអត់ទេបងអត់មានថើបក្នុងហ្នឹងឯងប្រុសក៏ហិឆ្ងល់ថាមិនមកឲ្យថើបអញ្ចឹងគេក៏ប្រាប់ទៅនៅនេះហាក៏ជាក្រុមហ៊ុនណាមិនអាចថើបរៀបរាប់បានទេអឺនិយាយទៅគឺកូនប្រុសគឺមានចការចង់ទៅថើបគេហ្នឹងគឺនៅក្នុងក្រុមហ៊ុនហ្មងអីស្អែកឡើងពួកគេតែពីរហ្នឹងក៏បានមកដើរលេងជាមួយនឹងគ្នាអីអញ្ចឹងណាក៏មានចការបរិញ្ញាបងគេហ្នឹងគឺលេងជាមួយនឹងអាកាឡាបោះស្អីគេនេះអាបោះបាល់នេះខ្ញុំមិនដឹងទេតែមើលឃើញថាយ៉ានសេ សេគឺបោះរៀងអន់ពេកក៏គេបានសម្រេចថាគឺគេនឹងទៅបរិយាបងគេចឹងទៅដល់មានជាការប៉ប៉ាត់ដៃបងគេដែរហើយយ៉ាណាសេក៏មើលអូនគេដែរអញ្ចឹងគឺអឺអៀនណាពីនេះមកដល់ប្លង់កន្លែងម្ដងយូគីក៏បានថាយើងដូចជាអត់មកថតរូបទេឥឡូវយើងមកថតរូបជុំគ្នាហ្មងតទៅពេលថតហើយយ៉ាណាសេក៏បានយកទូរស័ព្ទរបស់យូគីនឹងយកមកមើលដល់តែមានអីគឺរូបបងខ្លួនឯងនេះគឺដាក់នៅកន្លែង home screen អ្នកគ្នាមួយកន្លែង wallpaper នេះគឺ home screen តែម្ដងយូគីឃើញចោគ្នាក៏អៀនក៏បានយកទូរស័ព្ទមកកញ្ឆក់យកមកលឿនយ៉ាងលឿនមិនបានជាការមុនណាគឺខ្ញុំអត់ឃើញរូបរបស់ខ្ញុំគឺនៅក្នុងទូរស័ព្ទរបស់ឯងចឹងហើយនៅពេលហ្នឹងក៏ស្រីក៏បានតបថាខ្ញុំដែលសារតែខ្លាចហ្វូឬក៏បាក់ដឹងទៅក៏ខ្ញុំសម្រេចថាខ្ញុំដូរសិនទៅដល់ទៅពេលមានអីក៏គេភ្ញាក់ខ្លួនថាហាមិនមិនសិនជាបងដឹងអើយយ៉ាងណាសេក៏បានថាអត់ដឹងហងខ្ញុំចិត្តទីលេងលេងទៅនិយាយទៅគឺគេបានញោះជាមួយនឹងអូនគេដែរអញ្ចឹងហើយក៏បានយកអាវ៉ាន់ហ្នឹងគឺយកទៅមុខទៀតហើយម្ហូបដែលពួកគេបានទិញហ្នឹងគឺបានយកមកញ៉ាំហ្នឹងគឺនៅស្ថាគារមួយមិនដឹងថាស្ថាគារនៅណាទេប្រហែលជាតែបងយ៉ាណាសេដឹងព្រោះសាំងមានអារម្មណ៍ថានេះមិនមែនខែហ្នឹងផងរបៀបសាំងមកញ៉ាំបាយនៅផ្ទះបងគេអញ្ចឹងណាលើគេខ្លាចជាប្តីប្រពន្ធពេញសិតហើយតនការផងបន្ទាប់ពីញ៉ាំហើយយូគីនេះក៏ចង់ប្រមូលអាវ៉ាន់ហ្នឹងគឺយកទៅលាងអីអញ្ចឹងណាដល់ពេលហ្នឹងណាកូនប្រុសក៏បានចាប់ដៃអឹងច្រឡំចាប់ជើងមកយូគីហ្នឹងគឺឲ្យយូគីហ្នឹងគឺដួលហើយក៏គេបាននិយាយថាទុកវាធ្វើនៅពេលក្រោយណាឥឡូវនេះគឺខ្ញុំចង់និយាយរឿងមួយចង់ប្រាប់ឯងយូគីបងស្លាញ់អូនហើយយូគីក៏បានតបវិញថាអូនក៏ស្លាញ់បងដែរអាថ្ងៃឲ្យ sweet ចឹងទៀតណាតពី sweet ហើយរឿងយើងក៏ចាប់ធំតែប៉ុណ្្នឹងអីចឹងទៅក៏មានចការប៉ះដៃគ្នាតិចតួចដែរមុននឹងចាប់រឿងណាតពីមើលរឿងមួយនេះចាប់ហើយអ្នកគ្នាគិតមិនដែរក៏ភ្លេច comment ប្រាប់ខ្ញុំម្នាក់មួយផងណាជួបគ្នានៅរឿងក្រោយទៀតអរគុណ។